they start blaming themselves. គាត់ចាប់ផ្ដើមមានការស្ដីបន្ទោសខ្លួនឯង So this is a virus because the children will grow up in this kind of home environment, will become teachers who hate the children, their student, and they become father and mother who also use physical punishment on their own children in the future. បាទនេះគឺជាប្រភេទនៃមេរោគមួយយ៉ាងដែលថាដកជាប់ជាមួយនឹងជីវិតរបស់ក្មេងគាត់ថាពេលដែលក្មេងនឹងគឺធំលូតលាស់ពេញវ័យនៅថ្ងៃអនាគតក៏ខ្លាយទៅជាគ្រូបង្រៀននិងឪពុកម្ដាយក៏ខ្លាយទៅជាគ្រូបង្រៀនដែលមានការស្ដីឲ្យឬក៏បន្ទោសឬក៏វីកូនសិស្សរបស់គាត់ឬក៏ខ្លាយទៅជាឪពុកម្ដាយគេនោះគាត់នឹងវីកូនចៅរបស់គាត់បន្តទៀត I said that the best education we can give to our children is by loving each other. ដូចខ្ញុំបានជម្រាបជូនថាព្រឹកមិញថាមធ្យោបាយវិធីដើម្បីឲ្យយើងអាចផ្ដល់ការអប់រំឲ្យល្អបំផុតទៅដល់កូនរបស់យើងគឺតាមរយៈការយើងស្រឡាញ់ភរិយាស្វាមីរបស់យើង Boys who grew up in the family where the father hit the mother a lot tend to hit their own wife when they grow up. បើសិនជាគ្រួសារមួយដែលឪពុកម្ដាយឪពុកចូលចិត្តវាយម្ដាយបើសិនជាកូនប្រុសពេលដែលគាត់ធំទៅគឺគាត់នឹងខ្លាយជាស្វាមីឬក៏ឪពុកដែលវីកូនរបស់ខ្លួននិងប្រពន្ធរបស់ខ្លួនបន្តទៀត And girls who grow up in the family they see the father hitting the mother tend to choose husband they will do that to them. បាទបើសិនជាកូនស្រីវិញដែលរស់នៅដែលឃើញឪពុកវាយម្ដាយបែបហ្នឹងដល់ពេលដែលគាត់ធំវ័យក៏រៀបការក៏រកគូស្រករស្វាមីរបស់ខ្លួនប្តីរបស់ខ្លួនគឺច្រើនតែជាស្វាមីដែលហិង្សាដូចជាឪពុកចឹងដែរ Because they use their parent as role models. បាទព្រោះទូទៅក្មេងគឺយកគំរូតាមពីឪពុកម្ដាយ There's a Serbian proverb they said a greedy father will has thief for their children. បាទគេថាសុភាសិតរបស់ស៊ើបៀមបែបអាហ្វ្រិកគឺគេនិយាយថាឪពុកដែលលោភលន់គឺបង្កើតកូនមកទៅជាចៅ So if the father is dishonest the children tend to be dishonest also because they learn from the parents. មានន័យថាបើសិនជាឪពុកនឹងគឺគាត់ជាបុគ្គលដែលមិនសូវមានភាពស្មោះត្រង់អញ្ចឹងពេលដែលកូនធំពេញវ័យមកគឺគាត់ច្រើនតែមានលក្ខណៈបែបមិនស្មោះត្រង់ដែរ Children are not stupid really. បាទព្រោះក្មេងទូទៅសម្រាប់កូនមកមិនមែនជាក្មេងដែលល្ងងនោះទេ If the father earn money through corruption they know. បើសិនជាឪពុកដែលគាត់មានលុយកាក់តាមរយៈការប្រព្រឹត្តអំពើពុករលួយនោះគឺកូនគាត់ដឹង And they will accept this as a normal thing to do. ហើយកូនគាត់ឃើញបែបហ្នឹងជាបន្តបន្ទាប់យូរទៅគឺគាត់ចាប់ផ្ដើមគិតថាអូអារឿងអញ្ចឹងវាជារឿងធម្មតាតា Bullying in the classroom is very common. បាទគឺការសម្លុតគំរាមកំហែងនៅក្នុងសាលារៀនវាคล้ายទៅជារឿងដែលធម្មតា Bullying is when the bigger stronger children actually victimize the weaker one. ការសម្លុតគំរាមកំហែងគឺនៅពេលដែលក្មេងប្រុសធំនៅក្នុងសាលារៀនដែលតែងតែវីធ្វើបាបឬក៏សម្លុតក្មេងណាដែលតូចខ្សោយ If it happened only one time or two times that's not bullying it's just naughtiness in the children. បើសិនជាទង្វើបែបនេះកើតឡើងម្ដងជាពីរដងនេះមិនមែនគេហៅថាការសម្លុតគំរាមកំហែងឬក៏វីធ្វើបាបអ្វីនោះទេគ្រាន់តែថាជាការរពឹសរបស់ក្មេងតែប៉ុណ្ណោះ Bullying when some student harass the same children all the time. បាទគឺ bullying មានន័យថាការសម្លុតគំរាមកំហែងនៅក្នុងសាលារៀនគឺនៅពេលដែលក្មេងដែលមានធំមានអំណាចគឺគាត់គំរាមកំហែងក្មេងដែលខ្សោយម្នាក់ហ្នឹងគឺជាបន្តបន្ទាប់ដដែល So it can be teachers who bully the children. បាទបុគ្គលប្រភេទនេះអាចជាគ្រូបង្រៀនដែលគាត់សម្លុតគំរាមកំហែងទៅដល់កូនសិស្ស Could be other children. បាទឬក៏អាចកូនសិស្សដទៃទៀត But the result is the same. ប៉ុន្តែលទ្ធផលមកគឺដូចតែគ្នាទេ It makes the student stressful and cannot learn properly. គឺធ្វើឲ្យក្មេងដែលត្រូវបានគេសម្លុតហ្នឹងគឺគាត់ stress នៅក្នុងជីវិតរបស់គាត់ហើយគាត់មិនអាចរៀនសូត្រអ្វីដែលចេះនោះទេ It makes them hate to go to school. បាទគឺធ្វើឲ្យក្មេងនឹងមានអារម្មណ៍ស្អប់ក្នុងការទៅសាលារៀន Stomach ache, headache, I cannot go to school. បាទដូចជាឈឺកាពះឬក៏ឈឺក្បាលទៅសាលារៀនមិនកើតទេ If you see this continually, your children saying I cannot go to school, I got a headache, I got stomach ache. You have to check. Sometimes they don't want to tell you. បាទបើសិនជាយើងសង្កេតឃើញកូនរបស់យើងមិនទៅសាលារៀនដោយសារតែពេលខ្លះកូនរបស់យើងថាខ្ញុំឈឺពោះឈឺកាពះឬក៏ឈឺក្បាល
បើញយដងគឺយើងត្រូវតែពិនិត្យតាមដាន This តែពេល is ខ្លះគាត់មិនហ៊ានប្រាប់យើងជាឪពុកម្ដាយ this is why it's so important for parents to talk to the child. បាទនេះហើយគឺជាភាពចាំបាច់ក្នុងនាមយើងជាឪពុកម្ដាយដែលយើងត្រូវនិយាយជាមួយកូនរបស់យើងឲ្យបានទៀងទាត់ឲ្យបានល្អ Because the first time they might not tell you. ពីព្រោះអាចថាយើងសួរម្ដងពីរដងក្មេងហ្នឹងមិនហ៊ានប្រាប់យើងនៅរឿងពិតប្រាកដទេ But if you listen and patiently, they will tell you eventually. ប៉ុន្តែបើសិនជាយើងអត់ធ្មត់នៅក្នុងការនិយាយជាមួយគាត់ឲ្យបានត្រឹមត្រូវគឺគាត់អាចនឹងប្រាប់អំពីអ្វីដែលកើតឡើង One of my friends have a very clever daughter, but she decided to have headache and stomach ache every second day. មិត្តភ័ក្តិរបស់ខ្ញុំគឺគាត់មានកូនស្រីម្នាក់ដែលឆ្លាតមែនទែនប៉ុន្តែគឺគាត់បដិសេធមិនចង់ទៅសាលារៀននៅថ្ងៃបន្ទាប់ដោយសារគាត់ធ្វើពុតឬក៏គាត់ឈឺកាពះឈឺក្បាល So the mother said, you know, it's not the teacher. The teacher is a nice person. ពេលនោះគាត់និយាយថាអូមិនមែនមកពីគ្រូទេព្រោះគ្រូល្អទេ It's not their friend because a good relationship with the friend. បាទហើយមិនមែនមកពីមិត្តភ័ក្តិរបស់កូនខ្ញុំទេព្រោះឃើញគេមានមិត្តចំណងតាក់ទងមិត្តភាពល្អ I said there must be a reason why a child don't want to go to school. បាទអញ្ចឹងគឺខ្ញុំនិយាយទៅប្រហែលជាមានហេតុផលអ្វីមួយដែលជាក់លាក់ហើយដែលជាកត្តាបង្កឲ្យក្មេងនេះមិនមានចិត្តចង់ទៅសាលារៀន In under the right environment, children love to go to school. បើសិនជាយើងមើលទៅលើនៅក្នុងស្ថានភាពជាលក្ខខណ្ឌមួយដែលល្អធម្មតាក្មេងចង់ទៅសាលារៀនណា So we are having dinner together. បាទអញ្ចឹងថ្ងៃមួយគឺខ្ញុំក៏បានញ៉ាំអាហារពេលល្ងាចជាមួយនឹងគាត់ So I just talked to the little girl. អញ្ចឹងក៏ខ្ញុំនិយាយជាមួយនឹងក្មេងស្រីជាកូនរបស់គាត់នោះ I was talking about my own experience when I was little, about teacher who bully me all the time. អញ្ចឹងខ្ញុំគ្រាន់តែនិយាយអំពីបទពិសោធន៍ពិតរបស់ខ្ញុំកាលពីខ្ញុំនៅពីកុមារភាពដែលថាគ្រូរបស់ខ្ញុំគឺសម្លឹកគម្រាមកំហែងខ្ញុំគ្រប់ពេលវេលានោះ And suddenly she said, "Yeah, my teacher is like that." បាទអញ្ចឹងដល់ពេលរំពេញនោះគឺគាត់ក្មេងស្រីគាត់ធ្លួយមាត់មកគាត់ថាចាគឺត្រូវហើយលោកគ្រូរបស់ខ្ញុំក៏អញ្ចឹងដែរ I said, "Is that why you have stomach ache all the time?" ពេលនោះខ្ញុំសួរគាត់ថាអូអញ្ចឹងប្រហែលជាហេតុផលដែលបងឯងក្មេងឈឺកាពះឈឺពោះរាល់ថ្ងៃមែនទេ She said, "Yes." ដល់ពេលគាត់យូរគាត់បង្ហាញទឹកចិត្តពិតទៅគាត់ថាអូអញ្ចឹងមែន I was lucky, to get the answer very quickly, but I think patience and trust, they have to trust us. បាទអញ្ចឹងគឺខ្ញុំគិតថាធ្វើនេះគឺខ្ញុំអាចទទួលបានលទ្ធផលលឿនគ្រាន់តែទូទៅវាត្រូវការឲ្យយើងមានការអត់ធ្មត់បន្តិចទោះតែគេធ្វើមិនឲ្យគាត់មានការទុកចិត្តជឿជាក់មកលើយើង I know it's difficult for, most of us because we have to work. បាទខ្ញុំគិតថាសម្រាប់ឲ្យលោកស្រីវិញមានការលំបាកបន្តិចដោយសារតែយើងត្រូវចំណាយពេលវេលាធ្វើការច្រើន But if possible, to be available when the children finish school. បាទប៉ុន្តែវាជាជំរឿសមួយដែលល្អប្រសើរក្នុងនាមជាឪពុកម្ដាយយើងត្រូវតែមានវត្តមាននៅជាមួយកូនពេលដែលកូនចេញពីសាលា So everything that happened in the school, they tell you immediately without keeping it inside. អញ្ចឹងពេលដែលកូនចេញពីសាលាភ្លាមមកគាត់អាចមានអារម្មណ៍ចង់ប្រាប់យើងភ្លាមតែម្ដងព្រោះគាត់ក្មេងមិនចង់លាក់ទុកទេ But if you cannot send the children to, cannot be there, it is good to have a teacher that understand the children. បាទបើសិនជាយើងមិនមានវត្តមានពេលវេលារបស់យើងច្រើនជាមួយកូនវិធីដ៏ល្អយើងគួរតែមានគ្រូបង្រៀនណាម្នាក់ដែលគាត់ជាគ្រូដែលល្អ That notice the change in the behavior in the children almost immediately. បាទដែលជាគ្រូបង្រៀនដែលគាត់អាចសង្កេតឃើញអាកប្បកិរិយាប្រែប្រួលយ៉ាងលឿនទៅលើអាកប្បកិរិយារបស់ក្មេង Because sometimes the problem not in school but at home. ព្រោះពេលខ្លះទៅទៀតបញ្ហាមិនមែនកើតឡើងតែនៅក្នុងបរិវេណសាលារៀនទេប៉ុន្តែវាជាបញ្ហាដែលកើតឡើងនៅក្នុងគ្រួសាររបស់គេផ្ទាល់ So a good teacher can spot this problem immediately, can talk to the parents. អញ្ចឹងគឺគ្រូបង្រៀនគាត់អាចសង្កេតឃើញចំណុចនេះយ៉ាងលឿនហើយគាត់អាចដោះស្រាយបញ្ហានេះតាមរយៈការនិយាយជាមួយនឹងអាណាព្យាបាលឪពុកម្ដាយ Children who grow up in the family or in the school that they bullied tend to grow up very timid. បាទអញ្ចឹងគឺក្មេងដែលគាត់រងគ្រោះពីការគ្រួសារមួយដែលមានការគំរាមកំហែងច្រើនគឺគាត់ច្រើនតែមានភាពតក់ស្លុតគឺអស់សង្ឃឹម Sometimes intelligent children have very bad performance. ឧទាហរណ៍ដូចក្មេងខ្លះគាត់ឆ្លាតទេប៉ុន្តែហាក់ដូចជាលទ្ធភាពនៃការសិក្សារបស់គាត់បែរជាធ្លាក់ចុះទៅវិញ They tend to be stressful all the time. មានតែគឺគាត់ច្រើនតែមានលក្ខណៈ stress នៅក្នុងជីវិត They grew up
as adult that with lack of confidence in themselves. បាទអញ្ចឹងគឺគាត់លូតលាស់ក្នុងភាពជាយុវជនម្នាក់ដែលគាត់មិនមានទំនុកចិត្តគ្រប់គ្រាន់នៅក្នុងខ្លួន They always fearful of people. បាទគាត់ច្រើនតែមានការភ័យខ្លាចជាមួយនឹងអ្នកនេះជាមួយនឹងនោះនៅក្នុងសង្គម Sometimes they don't have good social skill. ពេលខ្លះគឺគាត់មានលក្ខណៈខ្សោយនៅក្នុងរឿងទំនាក់ទំនងជំនាញទំនាក់ទំនងនៅក្នុងសង្គម In extreme situation they tend to be suicidal. បាទហើយបើសិនជាស្ថានភាពនោះវាអាក្រក់ខ្លាំងមែនទែនទៅគឺធ្វើឲ្យក្មេងនឹងមានចិត្តគឺចង់ធ្វើអត្តឃាតទៅទៀត They stress all the time. So this bullying is very very serious business. បាទធ្វើឲ្យគាត់ stress គ្រប់ពេលវេលាអញ្ចឹងបានថាការដែលគាត់ត្រូវបានគេសម្លុតគម្រាមកំហែងរាល់ថ្ងៃនេះវាគឺជារឿងដែលធ្ងន់ធ្ងរ In this school we don't tolerate. នៅក្នុងសាលារៀនខាងយើងខ្ញុំនេះគឺយើងមិនអាចអត់ឱនបាននោះទេ But if you have your children problem this kind of problem in their school don't tolerate it. បាទអញ្ចឹងបើសិនជាអស់លោកស្រីដែលយើងមានកូនហើយយើងដឹងថាក្នុងសាលារៀនកូនរបស់យើងមានទង្វើបែបនេះកើតឡើងកើតមានចំពោះកូនរបស់យើងគឺយើងមិនគួរណាអត់ឱននោះទេ It could ruin the success of your children in the future. បាទពីព្រោះវាជាហេតុផលដែលអាចបំផ្លាញទៅដល់ជោគជ័យរបស់កូនប្រុសស្រីរបស់យើងនាថ្ងៃអនាគត Like I said, if we find our own children doing this kind of bullying, we also have to stop it because this kind of children usually not successful in the future. បាទហើយដូចខ្ញុំបានជម្រាបជូនឲ្យថាបើសិនជាយើងសង្កេតឃើញកូនរបស់យើងវិញជាអ្នកដែលទៅសម្លុតគម្រាមកំហែងគេបែបនេះអញ្ចឹងក៏យើងក៏ត្រូវតែប្រឈប់ដែរពីព្រោះក្មេងដែលធ្វើបែបនេះអនាគតរបស់គាត់នឹងក៏មិនជោគជ័យដែរ To be successful, our children have to have good emotional intelligence, have to have good relationship with people. បាទពីព្រោះដើម្បីឲ្យក្មេងម្នាក់ដែលគាត់អាចជោគជ័យទៅបានគឺតើតែគាត់នឹងគឺមានលទ្ធភាពអាចមានទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃអានឹងដែលជាកត្តាដែលធ្វើឲ្យគាត់ជោគជ័យ One characteristic of bullies, they're usually not very good in school. បាទចរិតលក្ខណៈរបស់យើងមើលទៅលើអត្តពលមានថាសម្រាប់ក្មេងដែលគាត់ចូលចិត្តសម្លុតគម្រាមកំហែងគេគ្រប់ពេលវេលានៅក្នុងសាលារៀននោះការសិក្សារបស់គេមិនសូវបានល្អទេ Often they compensate their lack of intelligence with power from the outside by bullying other people. បាទអញ្ចឹងទូទៅពេលជំនួសឲ្យការដែលគាត់បង្ហាញកុំឲ្យគេដឹងអំពីភាពទុនខ្សោយភាពអន់របស់គាត់ទៅលើការសិក្សាអញ្ចឹងក៏ច្រើនតែបង្ហាញអំពីអំណាចខាងក្រៅសម្លុតគេនៅខាងក្រៅទៅវិញ Another dangerous virus is the I don't love you anymore virus. បាទប្រភេទនៃមេរោគដែលវាធ្ងន់ធ្ងរមួយទៀតគឺជាមេរោគដែលយើងឲ្យឈ្មោះថាឈប់ស្រឡាញ់ទៀតហើយ See whether this is familiar to you. បាទអញ្ចឹងអរលោកស្រីអាចសង្កេតមើលត្រង់ចំណុចនេះតើវាមានការតាក់ទងឬក៏ប្រហាប់ហែលជាមួយអ្វីដែលយើងធ្លាប់ធ្វើកន្លងមកដែរឬទេ A child don't want to eat their meal. កូនមិនចង់ញ៉ាំអាហារទេពេលល្ងាច So the mother said, if you don't eat your food, I don't love you anymore. អញ្ចឹងម្ដាយពេលដែលឃើញកូនមិនញ៉ាំអាហារម្ដាយនិយាយទៅកាន់កូនថាបើសិនជាកូនឯងមិនញ៉ាំអាហារនេះទេម៉ាក់ឈប់ស្រឡាញ់កូនហើយ Then the next day they don't want to go to kindergarten. បាទស្រាប់តែថ្ងៃបន្ទាប់កូនមិនចង់ទៅសាលាមត្តេយ្យរបស់ខ្លួនទេ And the mother said, if you don't go to school, I don't love you anymore. បាទបើសិនជាពេលនោះគឺឪពុកម្ដាយនិយាយថាបើសិនជាកូនឯងមិនទៅសាលាទេប៉ាម៉ាក់ឈប់ស្រឡាញ់កូនហើយ That night the child don't want to go to sleep. She's not tired. ស្រាប់ពេលយប់គឺក្មេងមិនចង់ចូលគេងទេ The father said, if you don't go to sleep, I don't love you anymore. អញ្ចឹងឪពុកគាត់និយាយទៅកាន់កូនថាបើសិនជាកូនឯងមិនចូលគេងឥឡូវទេប៉ាឈប់ស្រឡាញ់កូនហើយ Of course, the mother and father did not mean this at all. ជាការពិតនៅក្នុងនាមជាឪពុកម្ដាយគឺយើងនិយាយចឹងដាក់កូនមែនប៉ុន្តែចិត្តរបស់យើងមិនអញ្ចឹងទេ But when you are 3 years old, you believe everything your father told you or your ប៉ុន្តែ mother. ធម្មតាយើងពេលដែលយើងទើបតែមានអាយុ3ឆ្នាំគឺយើងតែងតែជឿថាអ្វីដែលឪពុកម្ដាយយើងនិយាយយ៉ាងម៉េចគឺប្រកាសជាពិតហើយ So they believe that love must be paid for. អញ្ចឹងគឺធ្វើឲ្យក្មេងដែលមានអាយុក្មេងបែបនេះកុមារបែបនេះគឺគាត់គិតថាអូសេចក្តីស្រឡាញ់គឺត្រូវតែសងអ្វីមួយត្រឡប់ទៅវិញ And this is sad. បាទហើយនេះវាគឺជារឿងដែលគួរឲ្យសោកស្ដាយជាទីក្រៀមក្រំជាទីបំផុត Love must be given freely. ពីព្រោះសេចក្តីស្រឡាញ់គឺជាការផ្ដល់ឲ្យដោយសេរី Absolutely without any condition. បាទហើយផ្ដល់ឲ្យទាំងគ្មានលក្ខខណ្ឌអ្វីនោះទេ If a child hear this all the time and not corrected, he will grow up to be an adult and he will tell his wife, if you don't do this, I don't love you anymore.
Bởi sân chỉ không mình còn lưu bị bạn mừng nhoi đong từ hay chỉ bị đại mình từ bàn cai làm o nợ pe nào mối nụ pe để còn mình cru xa tới còn nâng này tha từ can phe gì và còn tha bởi sân giờ này mình thưa bạn đi tam bong tới bong chúc lành on hay They grew up, have teenage children. hay đó là pe để còn thông pin về tới còn miền côn thông thiệt Troublesome teen. chỉ không mình để thà bánh hà không còn miền bánh hà không And then he said to the son or to the daughter, if you don't do what I say, get out of. Đó là pe để con khai chi du chân pin về để bị ba để bằng co tại bánh hà nhưng con gì tại can con mà con thá bởi sân chơi con này nơi tập thu vào năng tiết cứ tranh biệt thôi. You're not my son, you're not my daughter. Con này mình men chơi con rồi bao pa tiền rồi thế. Like I said, you know, as parents, it is for life. Chẳng được trong ban chấm đề chun theo khung niệm dương chỉ ở phong ban này chứ, ní cứ chỉ riêng chỉ vật. We cannot fire our children. Chẳng sầm rạp con dương mà ai phải chúc rồi còn đinh con rồi bởi dương có bọt chào thế. As parents, we have to accept them, whether they're good or bad. Chắc khung niệm dương chỉ ở phong ban này, cứ dương tới tại tụi tôi vô, tụi bây giờ còn chỉ con để mình lọ cả đời. We don't have to accept their behavior. Chẳng dương mình chẳng may trâu tại tụi tôi vô, cặp cây da ở cọ rồi bà con nâng thế. But we have to accept them as our children. Bạn thấy cứ dương tới tại tụi tôi vô, thà còn cứ chỉ con rồi bà dương. And our love should have anything to do with that. Và hay riêng sức đây xanh là bởi vì chúng con cứ vì anh mình bẹp pon từ lời rương câu bởi vì lo mình lo nữa thế. The best thing we can do to our children is to make sure they understood that our life is not for sale. Bạn chính cứ ở đây để dương ai bà con thá câu rồi bởi dương còn dul thưa còn dul tha sức đây xanh vì chi ở đây để dương mình phải nói đời miền lệ khăn nữa thế. Since my children is old enough to remember, 7, 8, I already told them this. សម្រាប់កូនរបស់ខ្ញុំវិញពេលដែលគេអាចចងចាំរឿងរ៉ាវបានល្អពេលគាត់អាយុ7 8ឆ្នាំគឺខ្ញុំប្រាប់គាត់ I said, I'm your father. អញ្ចឹងខ្ញុំប្រាប់ទៅកូនថាពុកគឺជាឪពុករបស់កូន And for the rest of my life, I will love you. ហើយក្នុងរយៈពេលនៃជីវិតរបស់ពុកមួយជីវិតនេះគឺពុកនៅតែជាឪពុករបស់កូន Sometime I will get angry. បាទពេលខ្លះឪពុកនឹងខឹងជាមួយកូន Sometime I cannot accept your behavior. បាទពេលខ្លះពុកមិនអាចទទួលយកបាននៅទង្វើមួយចំនួនដែលកូនបានប្រព្រឹត្ត But something you must always remember. ប៉ុន្តែវាមានរឿងមួយដែលកូនត្រូវចងចាំ I will love you always. បាទគឺពុកនៅតែឪពុកនៅតែស្រឡាញ់កូន You cannot tell this one time. You have to tell them again and again. អញ្ចឹងគឺកំណត់នេះពេលនេះយើងមិនមែននិយាយប្រាប់កូនម្ដងទេគឺយើងត្រូវប្រាប់គាត់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀត Find time to talk to them one to one. អញ្ចឹងវិធីដ៏ល្អគឺយើងពេលយើងនិយាយជាមួយគាត់មួយទល់នឹងមួយ And if your child or your children understood this, they will grow strong. ហើយបើសិនជាកូនប្រុសស្រីរបស់យើងគាត់យល់បែបនេះច្បាស់ហើយគឺគាត់នឹងមានការលូតលាស់ប្រកបដោយភាពរឹងមាំ They will do things because it's the right thing to do, not because they have to pay parents for love. បាទគាត់នឹងធ្វើអ្វីមួយដែលគាត់គិតថាវាជារឿងដែលត្រឹមត្រូវមិនមែនគាត់ធ្វើអ្វីមួយដើម្បីជាការតបស្នងសងជាមួយនឹងសេចក្តីស្រឡាញ់ដែលរបស់ឪពុកម្ដាយនោះទេ Then they will be capable of doing this to their own children and to their wife and to their husband. ពេលនោះគឺគាត់នឹងមានលទ្ធភាពគឺគាត់អាចប្រើលក្ខណៈបែបនេះជាមួយនឹងប្រពន្ធជាមួយនឹងកូនរបស់គាត់ពេលដែលគាត់មានគ្រួសារបន្តទៅទៀត Entertainment also create a lot of virus. បាទដូចជារឿងកំសាន្តជាច្រើនដែលជារឿងដែលមានមេរោគផងដែរ Children love to watch cartoon. បាទអញ្ចឹងក្មេងកុមារចូលចិត្តណាស់មើលរឿងកតុកតានេះ But most cartoon like this full of virus. បាទប៉ុន្តែកតុកតាប្រភេទនេះគឺវាបង្កនៅមេរោគ It's okay to hit each other in the head. បាទអញ្ចឹងគឺគេចង់និយាយថាมันមានបញ្ហាទេការដែលយើងបែកក្បាលគ្នាទៅវិញទៅមកនោះ In cartoon, nobody ever dies. បាទហើយបើនៅក្នុងកតុកតានេះអត់មានអ្នកណាងាប់ទេបាទ But if a sister hit the brother in the head with a broom, it's gonna bleed. បាទតែបើសិនជាបងស្រីឬក៏ប្អូនវាយទៅប្អូនដែលប្រើដបងឬក៏ប៉ុណ្ណឹងគឺប្រកាសជាចិញ្ចៀមហើយ So this kind of program give a lot of virus to the children. បាទអញ្ចឹងគឺមានកម្មវិធីកំសាន្តមួយចំនួនបែបនេះជាកម្មវិធីដែលមានមេរោគទៅលើកូន The problem is we cannot stop them. បាទបញ្ហាត្រង់ថាយើងមិនអាចបញ្ឈប់កូនមិនឲ្យមើលបានទេ Because they enjoy it. បាទពួកក្មេងនឹងគាត់ចូលចិត្តមើលរីរីពេលមើលសប្បាយ Another kind of
it's stories that children watch full of virus is the Cinderella virus. ប៉ុន្តែមានប្រភេទខ្សែភាពយន្តមួយចំនួនទៀតដែលជាប្រភេទមេរោគដែលកូនរបស់យើងចូលចិត្តមើលគឺខ្សែភាពយន្តកតុកតាបែប Cinderella. Usually the story is about the same thing. ទូទៅដំណើរនៃរឿងដែលគេនិពន្ធគេសរសេរមកនេះគឺរឿងដំណើរដូចគ្នា And sometimes parents watch too many of this kind of thing. ប៉ុន្តែពេលខ្លះឪពុកម្ដាយយើងជាឪពុកម្ដាយហ្នឹងក៏យើងមើលខ្សែភាពយន្តស្តៀងនឹងច្រើនផងដែរ Before we have conflict with Thailand, a lot of Thai serial every day, 1.5 hour for 10 weeks. បាទយើងដឹងហើយកាលពីមុននោះបាទមុនពេលដែលយើងមានដំណោះជាមួយនឹងស្ថានទូតថៃគឺគ្រប់ប៉ុស្តិ៍ទាំងអស់ស្រោតតែខ្សែភាពយន្តថៃ Usually about a beautiful girl. បាទទូទៅគេតែងតែនិយាយអំពីតួឯកក្មេងស្រីដ៏ស្រស់ស្អាត Live in the big house, together with the stepmother. បាទរស់នៅជាមួយនឹងវីឡាដ៏ភូមិគ្រឹះដ៏ស្កឹមស្កៃបែបនេះដែលរស់នៅជាមួយនឹងម្ដាយចុងអីចឹងទៅ And 2 evil sisters. បាទហើយមានបងស្រីជាកូនចុងមិនថាបងជាកូនចុងនេះសាហាវ2នាក់ទៀត So the girl always suffer. អញ្ចឹងក្មេងស្រីម្នាក់នេះដែលអាភ័ព្វហ្នឹងគឺគាត់រងគ្រោះយ៉ាងលំបាកលំបិន But she never do anything. ប៉ុន្តែគាត់ទៅបានគេធ្វើបាបគាត់ក៏មិនអាចធ្វើបានដែរ Because nice people don't do anything. បាទព្រោះយើងដឹងហើយថាមនុស្សល្អមិនត្រូវធ្វើអ្វីតបទៅគេទេ All she said is why. បាទអ្វីដែលគាត់និយាយជាមួយខ្លួនឯងគ្រប់ពេលគាត់ថាហេតុអីបានជាខ្ញុំ Why me? ហេតុបានជាខ្ញុំមកភ័ព្វម្លេះ I'm a good person. Why this thing happened to អ me? ញ្ចឹងខ្ញុំជាមនុស្សល្អសោះមិនក៏រឿងរ៉ាវអាក្រក់ហ្នឹងវាធ្លាក់មកលើជីវិតខ្ញុំទៅវិញ Eventually, her life changed. បាទស្រាប់តែរំពេចនោះជីវិតរបស់គាត់ផ្លាស់ប្ដូរ Not because he did something, but because somebody else on the outside came and rescued her. បាទពេលដែលជីវិតរបស់គាត់ផ្លាស់ប្ដូរល្អប្រសើរមិនមែនការចេញពីសកម្មភាពទង្វើរបស់គាត់ដោយខ្លួនឯងទេគឺដោយសារតែមានបុគ្គលនៅខាងក្រៅណាម្នាក់ដែលល្អមកជួយសង្គ្រោះគាត់ទៅ These are usually unusually handsome men. បាទទូទៅអ្នកដែលមកសង្គ្រោះគាត់នោះគឺជាបុរសស្រស់សង្ហាពិសេសម្នាក់ Rich. បាទអាចតែជាកូនអ្នកមានអីចឹងទៅ Kind. បាទចិត្តល្អ So children who watch this kind of thing and people who watch this kind of thing got this virus. អញ្ចឹងបើសិនជាកូនបាក្មេងកូនរបស់យើងទស្សនាខ្សែភាពយន្តបែបនេះយើងជាពុកម្ដាយដូចគ្នាដែរបើយើងមើលទស្សនាខ្សែភាពយន្តប្រភេទនេះគឺយើងទទួលរងនៅគំនិតបែបមេរោគ Why do I say this virus? បាទហើយមិនជាខ្ញុំនិយាយថានេះជាគំនិតបែបជាមេរោគ Because there is a study done បាទពីព្រោះមានការសិក្សាស្រាវជ្រាវមួយគេបានធ្វើឡើង on women who suffer domestic violence. បាទគឺទៅលើស្ត្រីដែលគាត់ជាអ្នករងគ្រោះពីអំពើហិង្សានៅក្នុងគ្រួសាររបស់គាត់ So they interview these women and asking many questions. អញ្ចឹងគាត់ក៏បានសួរសម្ភាសជាមួយស្ត្រីនេះហើយគាត់សួរសំណួរជាច្រើន One of the questions is who is your role model in life? បាទសំណួរដែលគេសម្ភាសទៅលើស្ត្រីទាំងអស់នោះថាតើនរណាជាបុគ្គលគំរូរបស់អ្នកនៅក្នុងជីវិត Out of 58 women, 57 choose the role model as the character in the movie. បាទអញ្ចឹងគឺក្នុងចំណោមស្ត្រី58នាក់មានស្ត្រី57នាក់ដែលគាត់ឆ្លើយថាវីរៈបុរសឬក៏មនុស្សគំរូរបស់គាត់នោះគឺជាតួឯកក្មេងស្រីដ៏អភ័ព្វមិញអញ្ចឹងនៅក្នុងខ្សែភាពយន្ត We cannot stop our children from watching this kind of cartoon and so on. បាទការមើលខ្សែភាពយន្តក៏ដូចជាកតុកតាមួយចំនួនដែលជាមេរោគបែបនេះយើងមិនអាចទប់ស្កាត់បញ្ឈប់កូនរបស់យើងមិនឲ្យមើលបានទេ But we can stop the virus from coming in. ប៉ុន្តែអ្វីដែលយើងជាឪពុកម្ដាយអាចធ្វើបានយើងអាចបញ្ឈប់កុំឲ្យមេរោគនៅក្នុងខ្សែភាពយន្តហ្នឹងដែលកូនយើងមើលហើយគឺឆ្លងចូលក្នុងជីវិតរបស់កូន From time to time, although we don't like watch cartoon, watch with them. បាទអញ្ចឹងពេលខ្លះទោះបីយើងមិនចូលយើងជាឪពុកម្ដាយមិនចូលចិត្តរឿងកតុកតាប៉ុន្តែយើងត្រូវតែអង្គុយមើលជាមួយកូន I always ask my children, do you enjoy it? បាទខ្ញុំតែងតែឃើញកូនរបស់ខ្ញុំមើលខ្ញុំសួរថាកូនសប្បាយទេមើលកតុកតាហ្នឹង They said yes. បាទគាត់ថាអូចូលចិត្តមែនទែនអូសប្បាយមែនទែនណាពូកំ pl ែង Then I said, what's wrong with it? បាទបន្តទៀតខ្ញុំសួរថាកូនមើលរឿងនេះឬក៏កតុកតានេះកូនឃើញអ្វីដែលវាជារឿងដែលខុស Usually, if you are the mouse, Tom and Jerry, what will you do? បាទឬក៏ខ្ញុំអាចសួរថាបើសិនជាកូនជាឆ្មានិងកដោមែនថាបើសិនជាកូនជា Tom and Jerry នេះកូនជាឆ្មាកដោតូចនេះតើកូនធ្វើម៉េច Then, because we've been talking a lot during breakfast and so on,
his answer was two wrong do not make one right. បើសិនជាយើងបានបង្រៀនឲ្យគាត់យល់អំពីកំណត់ទូទៅជារៀងរាល់ថ្ងៃបានច្រើនអញ្ចឹងធ្វើឲ្យគាត់អាចនឹកឃើញគាត់ថាតែពិតកំណត់ខុសពីមិនអាចធ្វើឲ្យមួយត្រូវបានទេ So I said, what will you do if that situation? And we discussed what he should do. Have a meeting, have discussion. អញ្ចឹងតើកូនក្នុងសារភាពនេះតើកូនបើសិនជាកូនវិញតើកូននឹងធ្វើយ៉ាងម៉េចណាអញ្ចឹងគឺយើងជាពុកម្ដាយនេះគឺយើងពិភាក្សាជាមួយកូនយើងប្រជុំពិភាក្សានេះអញ្ចឹងទៅ The same with the Cinderella story. បាទអញ្ចឹងដូចជារឿង Cinderella ដែរ I asked my daughter, if that were you, what will you do? បាទអញ្ចឹងខ្ញុំសួរទៅកូនស្រីរបស់ខ្ញុំថាបើសិនជា Cinderella នេះជាខ្លួនកូនវិញតើកូនធ្វើយ៉ាងម៉េច We just accept បាទកូនទទួលយកបែបនេះ when bad people treat you like that. បាទពេលដែលមនុស្សអាក្រក់ដែលវាធ្វើបាបយើងបែបនេះឬក៏គេធ្វើអំពើអាក្រក់ដល់យើងបែបនេះ What will you do? បាទតើកូននឹងធ្វើយ៉ាងម៉េច So by talking like this, we can remove the virus because they said no. If that happened to me, I will not accept like that. បាទអញ្ចឹងគឺយើងពិភាក្សាបែបនេះយើងអាចទប់ស្កាត់ឬក៏លុបបំបាត់នៅមេរោគដែលឆ្លងមកបានអញ្ចឹងកូនគាត់អាចឆ្លើយថាបើសិនជាខ្ញុំជាតួឯកនេះវិញគឺខ្ញុំជាមនុស្សនេះវិញគឺខ្ញុំមិនទទួលយកអញ្ចឹងទេ Chicken don't fly virus. បាទមេរោគកូនមាន់កំហើ The story about a farmer who found an egg in the forest. បាទមានរឿងស្ដីពីកសិករម្នាក់ដែលគាត់រកឃើញពងសត្វមួយនៅក្នុងព្រៃ So at the same time, his chicken at home was laying eggs. So he put the egg together with all the chicken egg. ពេលដែលគាត់យកពងគាត់បានពងសត្វនេះមកហើយចៃដន្យនេះក៏មកដល់ផ្ទះគឺគាត់មាន់របស់គាត់កំពុងតែញាស់កំពុងតែក្រាបពងអញ្ចឹងគាត់ក៏យកពងសត្វដាក់នៅក្នុងសបុកមាន់របស់គាត់ Eventually the egg hatch and the little bird follow everything that the other little chicken do. បាទក្នុងរយៈពេលដែលខ្លីនោះគឺមាន់ពងមាន់កូនមាន់ក៏បានញាស់អាកូនសត្វនេះក៏វាញាស់ជាមួយនឹងកូនមាន់ផងដែរ One day the mother chicken say hide underneath my wings. បាទស្រាប់តែថ្ងៃមួយពេលដែលកំពុងតែរកចំណីចាប់ស៊ីនៅតាមវាលមួយស្រាប់តែម្ដាយជាមេមកប្រាប់ថាកូននៅនេះពូនក្រោមស្លាបរបស់ម៉ាក់មក When the little bird look up in the sky, there are magnificent bird flying around. បាទពេលដែលកូនសត្វមួយនេះវាក៏លេចមើលទៅលើមេឃវាឃើញសត្វមួយដែលពិសេសបាក់ស្អីដ៏អស្ចារ្យបំផុតគឺហើរនៅលើអាកាស So the little bird asked the mother chicken, he said, Mother, what is that over បាទ there? ពេលនោះគឺម្ដាយកូនមាន់នឹងក៏សួរទៅម្ដាយជាមេមាន់ថាម៉ែអាសត្វនោះជាសត្វអីទៅម៉ែ He said, that's the king of the sky, the eagle. បាទពេលនោះម្ដាយឆ្លើយថាកូនអើយអាសត្វនោះវាគឺជាស្ដេចនៃបាក់សីវាគឺជាស្ដេចនៅក្នុងនៅលើវេហា And the little bird said, Mother, will I be able to fly like that? ពេលនោះកូនបាក់សីមួយនេះគឺវាសួរថាជាម្ដាយមេមាន់ថាម៉ែអញ្ចឹងខ្ញុំអាចថ្ងៃណាមួយចេះហើរដូចវាទេម៉ែ The mother chicken said, don't be silly. Chicken don't fly. បាទពេលនោះម្ដាយជាមេមាន់ក៏បាននិយាយទៅកាន់កូនថាកូនឯងកុំធ្វើឈួតគ្មានកូនមាន់ណាចេះហើរទេ So the little bird accept. បាទពេលដែលលឺបែបហ្នឹងអញ្ចឹងកូនបាក់សីដែលញាស់ជាមួយនឹងកូនមាន់ហ្នឹងគឺចាប់ផ្ដើមជឿពាក្យម្ដាយ And continue scratching the ground and eating worms. បាទអញ្ចឹងគាត់ក៏បន្តក៏កាយយកជើងនឹងកាយលើដីចាប់ចំណីនៅលើដីអញ្ចឹងទៅ She grow up and she grow old. បាទហើយរហូតដល់ធំធាត់ពេញវ័យឡើងរហូតដល់ចាស់ជរាទៅវិញ And then she died. បាទហើយគាត់ក៏បានស្លាប់ទៅវិញ Without realizing that she was an eagle. បាទដោយគាត់មិនបានដឹងថាពិតខ្លួនឯងដើមកំណើតជាកូនឥន្ទ្រីនោះទេ Many parents discourage the children to think big. បាទអញ្ចឹងគឺមានឪពុកម្ដាយមួយចំនួនដែលយើងមិនជំរុញយើងទម្លាក់ទឹកចិត្តឬក៏យើងមិនជំរុញទឹកចិត្តឲ្យកូននឹងប្រាថ្នាធំទេ They don't want the children to be disappointed with life. ឪពុកម្ដាយខ្លះគាត់ខ្លាចគាត់មិនចង់ឃើញកូនរបស់ខ្លួននឹងគឺខកបំណងនៅថ្ងៃអនាគត So they try to protect them. អញ្ចឹងចេតនារបស់គាត់នឹងគឺអញ្ចឹងក៏ព្យាយាមការពារមិនឲ្យកូននឹងប្រាថ្នាធំទេប្រាថ្នាខ្ពស់ទេ They like a person who grow bonsai tree. បាទគឺប្រៀបបានដូចជាបុគ្គលដែលគាត់ដាំដើមឈើនៅក្នុងថូមួយអញ្ចឹងគឺ bonsai អញ្ចឹង So this huge giant tree could be just kept into a little pot. មានន័យថាទៅពិតគឺដើមឈើមួយដែលជាដើមឈើយក្សដ៏ធំប៉ុន្តែបើយើងដាំដើមឈើបែបនេះគឺដើមឈើវានៅតែក្រិនហ្នឹងឯងវាអត់ទៅណាទេ Disappointment is part of life. បាទតែពិតទៅគឺការខកបំណងនៅក្នុងជីវិតវាជាផ្នែកមួយនៃជីវិតរបស់យើង The sooner our children know and understand how to deal with disappointment,
the sooner they grow. បាទដរាបណាកូនបើយើងចេះយល់អំពីរឿងខកបំណងការខកចិត្តនៅក្នុងជីវិតពេលនោះគឺក្មេងនឹងគឺចាប់ផ្ដើមមានការលូតលាស់ល្អហើយ One of the most problem that parents face this day is computer game addiction. បាទបញ្ហាដែលឪពុកម្ដាយក្នុងនាមជាឪពុកម្ដាយសប្តាហ៍ថ្ងៃកំពុងតែជួបប្រទះប្រឈមមុខយ៉ាងខ្លាំងនោះគឺការញៀនទៅលើការលេងហ្គេមនៅក្នុងកុំព្យូទ័ររបស់កូន This including Facebook, by the way. បាទរួមបញ្ចូលទាំងអ្នកញៀនរឿង Facebook ដែរ It is nice to share information with our close friend. បាទវាគឺជារឿងដែលល្អដែរដែលយើងចូល យើងជាសមាជិកនៅក្នុង Facebook ដែលយើងបើចេញព័ត៌មានបង្ហាញគំនិតទៅមិត្តភ័ក្តិរបស់យើង But why should we be proud to have 2,000 friends that we never even see it or will never see? បាទប៉ុន្តែសួរថាអ្វីទៅជាភាពចាំបាច់របស់យើងដែលយើងមានមិត្តភ័ក្តិ 2000 នាក់ដែលយើងមិនដែលបានឃើញមុខតរសោះនោះ It's something wrong there. បាទអញ្ចឹងវាប្រកាសជាមានរឿងដែលវាខុសមិនត្រឹមត្រូវហើយ It may be a sign of something else deeper. បាទវាអាចជាសញ្ញាមួយដែលវាស្ថិតនៅក្នុងគណិតនៅខាងក្នុងស៊ីជម្រៅដែលយើងមិនបានដឹង Facebook wastes a lot of time. ដូចជាការដែលយើងលេង Facebook នេះចំណាយពេលវេលាច្រើន Same with computer game. បាទដូចជាការដែលយើងលេងហ្គេមនៅក្នុងកុំព្យូទ័រដែរ It's the time that we can use to build real relationship. បាទវាគឺជាពេលវេលាមួយដែលយើងគួរតែយកមកកសាងទំនាក់ទំនងឲ្យបានស៊ីជម្រៅជាមួយកូន And real relationship are not easy. បាទហើយទៅពិតជាដឹងថាទំនាក់ទំនងដែលពិតប្រាកដមិនងាយស្រួលទេ You have to invest a lot of emotion to build relationship. អញ្ចឹងយើងត្រូវការបរិច្ចាគឬក៏វិនិយោគផ្លូវអារម្មណ៍របស់យើងច្រើនណាស់ក្នុងការកសាងទំនាក់ទំនងមួយ But Facebook and computer game you don't have to use emotion. បាទប៉ុន្តែរឿង Facebook ហើយនឹងនៅក្នុងកុំព្យូទ័រការលេងហ្គេមយើងមិនចាំបាច់វិនិយោគផ្លូវអារម្មណ៍អីទេ If you're quick with your hand, you can win. បាទបើសិនជាយើងប្រកែយើងជាអ្នកដៃលឿនយើងអាចឈ្នះ But life is not like that. បាទប៉ុន្តែជីវិតវាអត់លឿនអញ្ចឹងទេ In life, it is our emotion that make us successful. បាទនៅក្នុងជីវិតវាផ្លូវអារម្មណ៍របស់យើងទេដែលធ្វើឲ្យយើងអាចជោគជ័យបាន So what can we do? បាទអញ្ចឹងសួរតើយើងធ្វើយ៉ាងម៉េចទៅ Well, some parents limit. បាទពេលខ្លះឪពុកម្ដាយមួយចំនួនគាត់មានដែនកំណត់ You can switch off the computer, take off all the wire and said, you get 1 hour every day. បាទអញ្ចឹងគាត់ថាម៉េចគឺឃើញកូនពូនលេងហ្នឹងគឺដកខ្សែដកអីចឹងមកប្រាប់ថាមួយថ្ងៃលេងតែ1ម៉ោងបានហើយអូខេ That will work. បាទអាចបានផលដែរតាបាទ But then you're not teaching them self-regulation. បាទប៉ុន្តែយើងធ្វើអញ្ចឹងដូចមានន័យថាយើងមិនបានបង្រៀនក្មេងឲ្យចេះត្រួតបញ្ជាដោយខ្លួនឯងសោះ It makes them unhappy. បាទបានធ្វើឲ្យក្មេងហ្នឹងកូនរបស់យើងមិនសប្បាយចិត្តនឹងឯង The moment they not longer live in the house, they have their own income, they can do whatever they want. បាទហើយដល់ពេលថ្ងៃណាមួយកូនរបស់យើងគាត់រស់នៅជាមួយយើងពឹងផ្អែកឪពុកម្ដាយរបស់យើងគាត់ចេះធ្វើតាមយើងនឹងថ្ងៃណាមួយគេមានការងារប្រាក់ខែខ្លួនគេចេញទៅក្រៅបាត់ The better way is to play together. បាទវិធីដ៏ប្រសើរទៅទៀតបើឃើញកូនលេងយើងលេងជាមួយកូន Play with your children in a computer game. បាទអញ្ចឹងលេងហ្គេមនៅក្នុងកុំព្យូទ័រជាមួយកូន It will ruin their life for sure. បាទអាចថាបំផ្លាញជីវិតរបស់គេទាំងស្រុងហើយបាទ They don't enjoy it anymore. បាទហេតុអីព្រោះយើងលេងជាមួយគេអត់រីករាយទេ But you're not stopping them from playing. You just want to join them. បាទអញ្ចឹងគឺយើងមិនមែនមកឈប់គេពីការលេងរបស់គេទេយើងគ្រាន់តែនៅក្បែរគេចូលរួមជាមួយគេ Very soon you notice that they play less. បាទពេលយើងចូលរួមទៅយើងសង្កេតឃើញថាកូនរបស់យើងមិនសូវលេងច្រើនទេ Or you can ask them to set their own rule. បាទឬក៏យើងអាចសួរយើងអាចឲ្យកូនរបស់យើងនឹងគាត់បង្កើតច្បាប់ផ្ទាល់ខ្លួន We'll talk about setting goal this afternoon. បាទអញ្ចឹងពេលរសៀលនេះគឺយើងនឹងនិយាយអំពីពិភាក្សាអំពីរបៀបនៃការកំណត់គោលដៅរបស់កូន Best way to ask your children to set goal. បាទមធ្យោបាយល្អប្រសើរបំផុតគឺយើងត្រូវសម្រេចឲ្យកូនរបស់យើងនឹងកំណត់គោលដៅក្នុងជីវិត And then you said if you really want to get this goal, to achieve this in life, what rule you must do. បាទអញ្ចឹងពេលដែលកូនរបស់យើងក៏មានគោលដៅសម្រាប់ជីវិតរបស់គេហើយយើងប្រាប់ថាអូខេកូននេះជាអ្វីជាគោលដៅនៅថ្ងៃអនាគតដែលកូនប្រាថ្នាចង់បានសំណួរសួរថាដើម្បីឲ្យកូនសម្រេចបានអញ្ចឹងតើអ្វីជាច្បាប់ដែលកូនត្រូវបង្កើតឡើងដែលកូនត្រូវគោរព Many computer game addiction come because parents are busy. ការញៀនជាមួយនឹងការលេងហ្គេមច្រើនរបស់កូនភាគច្រើនដោយសារតែឪពុកម្ដាយជាច្រើនគាត់រវល់នៅរឿងការងាររបស់គាត់ So to occupy the mind of the children, let them watch TV or computer game.
Bạn chứng đó là pe để dương chấm nuôi ca để dương mình bàn nơi cái bài côn chứng chứng ai côn mưa tu rư cái dương linh còn linh game tao đó. If the child have goal, first you must have goal. Without goal, doesn't make sense why I should not play computer game. Bạn chứng cứ côn trong bách từ chui ở con và cả cô đang sản xuất chi vứt anh cốt và con sân bởi sân chi dư và cả chế bắp tha côn mình cù lên game thì không mấy vì chẳng hạn ta mấy có trong mình cù lên game. But once they have goal, they really want this goal, you said, okay, what you must do, must not do in order to achieve this. Và tại pe để kê mình cô đang sản xuất anh cốt chi vứt bảo kê để kê bát tha cho màn hỡi chứng dư xu côn ta côn ta đầm bay ở côn sản xuất bàn là tập pháo này anh cốt côn để côn cho màn bài này. Ta ở với tay chế bắp đại côn trơ bằng khác đại côn trơ cờ rúp luôn trơ phơ. If they did not identify it, you said, okay, you know, if you want to achieve this, you said you have to study hard. But you know, you can play computer game, but you make rule yourself. How long do you play every day? Bà ưu tố bờ sân chỉ côn đại con ra dương trơ từ com riêng rồi ở bàn là oi chính tứ hay bờ côn lên game chat dương sẽ kêu cứ thao ok ở lấy đầm bay dương khai dương con sơ đại riêng bờ cái ta chưa cơ ca lên game dương kết cu lênประมาณ nửa tí ประมาณ máu không 1 ngày luôn. Children love routine. ក្មេងទូទៅគឺគាត់ចូលចិត្តធ្វើរឿងដដែល So we can help them to set routine between this hour and that hour you play computer game. បាទអញ្ចឹងយើងត្រូវតែកំណត់ពេលវេលាណាមួយដដែលមានថាបើសិនជាម៉ោងហ្នឹងគាត់តនេគាត់លេងហ្គេមអញ្ចឹងយើងត្រូវថាម៉ោងនេះអញ្ចឹងគឺគាត់អាចលេងហ្គេមបាន Preferably this is after homework. បាទ Then you play computer game for 1 hour. ទូទៅបន្ទាប់ពីការដែលគាត់ធ្វើកិច្ចការងារផ្ទះដែលគ្រូបានដាក់ឲ្យហើយគាត់ធ្វើរួចហើយអូខេអញ្ចឹងគាត់អាចលេងហ្គេម1 ម៉ោង And then you make sure this is routine. This might be Saturday and Sunday they can have another hour extra. But during work day, when that finish, it's finished. បាទអញ្ចឹងយើងត្រូវតែធ្វើម៉េចឲ្យវាទៀងទាត់ន័យថាឲ្យវាដដែលអញ្ចឹងនៅថ្ងៃសម្រាប់អីចឹងទៅបាទសៅរ៍អាទិត្យអីចឹងទៅអញ្ចឹងឯងបន្ទាប់ពីគាត់ធ្វើលំហាត់ដែលគ្រូដាក់ឲ្យហើយអញ្ចឹងអាចមានម៉ោងពិសេសណា1 ម៉ោងអីចឹងទៅទៀងទាត់ Saying no doesn't work. ការដែលយើងនិយាយប្រាប់កូនថាមិនអាចមិនថាហាមអញ្ចឹងគឺមិនបានផលទេ You have to say yes, computer game is good, you know, it's enjoyable, it's relaxing. អញ្ចឹងយើងត្រូវនិយាយថាអូការដែលលេងហ្គេមមិនអាក្រក់ទេកូនគឺធ្វើឲ្យយើងសប្បាយដែរតារីដែរតា But it must not interfere with you try to achieve your goal. បាទប៉ុន្តែធ្វើយ៉ាងណាការលេងហ្គេមរបស់យើងកុំឲ្យវាមានការជិតឥទ្ធិពលវារាំងស្ទះជាមួយនឹងការសម្រេចបានគោលដៅរបស់កូននៅថ្ងៃអនាគតណា Some parents are so love their children so much they want to protect them long after they should be protected. បាទមានឪពុកម្ដាយមួយចំនួនគឺគាត់ស្រឡាញ់កូនខ្លាំងពេកពេលខ្លះការអារម្មណ៍នៃការការពារគាត់ចង់ការពារកូនរបស់គាត់រយៈពេលយ៉ាងយូរឆ្នាំលើសពីអ្វីដែលគាត់គួរធ្វើ I think protecting children too much is not good for them. សម្រាប់ខ្ញុំគិតថាការដែលយើងការពារកូនខ្លាំងពេកគឺមិនល្អសម្រាប់កូនអនាគតកូនយើងទេ If I see that my son or my daughter will fall down, I let them fall down. បាទបើសិនជាខ្ញុំឃើញកូនរបស់ខ្ញុំគេដួលខ្ញុំនឹងអនុញ្ញាតឲ្យគេដួល But of course if they going to hurt themselves badly, I will stop it. បាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើសិនជាគាត់ដួលទៅកំហុសរបស់គាត់គឺធ្ងន់ធ្ងរប៉ះពាល់ដល់អាយុជីវិតឬធ្ងន់ធ្ងរដល់គាត់អញ្ចឹងខ្ញុំប្រាប់គាត់ Pain make you stronger. ព្រោះតែពិតអាការឈឺចាប់នៅក្នុងជីវិតវាធ្វើឲ្យយើងរឹងមាំ Make you careful next time. បាទវាអាចជួយជំរុញឲ្យយើងរៀនធ្វើការប្រុងប្រយ័ត្ននៅពេលក្រោយ Why we should protect them too much? បាទអញ្ចឹងយើងជាពុកម្ដាយកុំការពារកូនខ្លាំងពេក We learn by mistake basically. បាទទីពិតជាមូលដ្ឋានគ្រឹះនៃជីវិតរបស់យើងរៀនបានពីកំហុសដែលយើងធ្វើនឹងឯង Some parents are so love their children they select what university they should go, what subject they must do. ឪពុកម្ដាយខ្លះគាត់ស្រឡាញ់កូនខ្លាំងពេកអញ្ចឹងគាត់ជ្រើសរើសសាកលវិទ្យាល័យឲ្យកូនគាត់ជ្រើសរើសមុខវិជ្ជាដែលកូនត្រូវរៀនទៀត They even choose the color of their bicycle. បាទ Imagine that. បីតែទិញកង់ម៉ូតូក៏ត្រូវជ្រើសរើសពណ៌ឲ្យកូនទៀត She said, "Oh, the blue. You should have blue. Blue is much nicer." បាទឪពុកម្ដាយខ្លះថាកូនឯងត្រូវយកពណ៌ខៀវវិញអាពណ៌ខៀវវាល្អមើលទៅស្រស់បំព្រង The daughter said, "But I like a red one." បាទប៉ុន្តែកូនស្រីគាត់ថាខ្ញុំចង់បានពណ៌ក្រហម No, blue is much better. បាទអត់កើតទេកូនពណ៌ក្រហមមិនល្អទេអាពណ៌ខៀវវាប្រសើរជាង Eventually, she accept the blue one. បាទហើយដល់ពេលដែលម្ដាយចេះចឹងទៅកូនក៏ព្រមទទួលយកពណ៌ខៀវតាមចិត្តម្ដាយ But something missing inside her. បាទប៉ុន្តែក្នុងចិត្តរបស់គ្នានេះគ្នាមានអារម្មណ៍ថាបាត់បង់អ្វីមួយយ៉ាង
Remember, your happiness only come from your choice. អញ្ចឹងគឺឲ្យលោកស្រីគឺយើងបាននឹងឲ្យថាសុភមង្គលសេចក្តីរីករាយដែលយើងមានគឺវាកើតចេញពីអ្វីជាជំរឿសរបស់យើងតខ្លួន What's the difference, the blue and the red? You're not going to ride that bike. It's your daughter or your តើ son វាមាន going to ខុស ride គ្នា that. អីរឿងពណ៌ក្រហមនិងពណ៌ខៀវព្រោះយើងជាឪពុកម្ដាយយើងមិនមែនអ្នកជិះកង់ហ្នឹងឯណាបាទ But then the child grow up and the daughter grow up and the mother said, you should marry this girl but not marry that girl. បាទហើយដល់ពេលដែលកូននឹងធំទៅមានចង់មានគូសកលឪពុកម្ដាយមួយចំនួនថាកូនឯងត្រូវរៀបការជាមួយនឹងនេះនារីនេះកុំរៀបការជាមួយនារីនេះ And she said, oh, because I just want to make you happy. បាទហើយដល់ពេលហ្នឹងម្ដាយគាត់ថាម៉ាក់ធ្វើអញ្ចឹងដើម្បីអីព្រោះម៉ាក់ចង់ឃើញកូននឹងមានសុភមង្គល This is a habit, sometimes difficult for parents to let go. បាទនេះហើយគឺជាទម្លាប់ដែលថាមានឪពុកម្ដាយខ្លះគាត់ពិបាកផ្ដាច់អានឹងចេញណាបាទគាត់ចង់ក្តោបអានឹងមក If a child is already 22, 23 years old and you think they cannot make good decision, whose fault is it? បាទបើសិនជាកូនរបស់យើងអាយុ21 22ឆ្នាំហើយយើងនៅតែព្រួយបារម្ភថាខ្លាចកូននឹងមិនអាចធ្វើការសម្រេចចិត្តបានត្រឹមត្រូវសំណួរយើងសួរថាតើវាជាកំហុសរបស់នរណា But if you already teach them well, you have to trust them. បាទមានន័យថាបើសិនយើងជាឪពុកម្ដាយដែលយើងកូនរបស់យើងតាំងពីតូចបើយើងបានបង្រៀនគេឲ្យបានត្រឹមត្រូវពេលនោះគឺគេអាចធ្វើបានល្អហើយ If you cannot trust them make good decision at the age of 23, 24, when are you going to let them go? បាទបើសិនជាយើងនៅតែមិនទុកចិត្តគេថាគេធ្វើអាចធ្វើរឿងដែលត្រឹមត្រូវបានទៀតពេលដែលគាត់មានអាយុ21 22 23 24ឆ្នាំហើយសួរតើពេលចាំគាត់អាយុប្រមាណដែលយើងអាចទុកចិត្តគាត់ឲ្យគាត់ធ្វើដោយខ្លួនឯងបាននោះ At 25 or at 27? បាទដល់25 27 If you're going to let them go at 27, why don't you cannot let them go now? បាទបើសិនជាយើងចាំអាយុគាត់អាយុ27យើងអាចឲ្យគាត់សម្រេចចិត្តដោយខ្លួនឯងមានសេរីភាពបានចុះមិនក៏យើងមិនអាចឲ្យគាត់មានសេរីភាពអាចសម្រេចចិត្តបាននៅពេលហ្នឹងនោះ The problem, this kind of virus breed two kinds of people. បាទពីព្រោះបើសិនជាកូនក្មេងដែលរស់នៅក្នុងប្រភេទនៃមេរោគបែបនេះគឺអាចបង្កើតជាក្មេងពីរប្រភេទកើតចេញមក One group is the one that afraid to take risk. ក្មេងមួយក្រុមនោះគឺគាត់អាចក្មេងហ្នឹងគឺមិនហ៊ានប្រថុយប្រឋាននៅក្នុងជីវិតទេ And let's face it, life is risky. បាទហើយយើងត្រូវតែប្រឈមមុខទីពិតជីវិតវាគឺជាការប្រថុយប្រឋាន The second group is the rebellious type, the one that do exactly the opposite what they're not supposed to do. ប៉ុន្តែបើសិនជាក្មេងមួយបែបទៀតដែលគាត់រស់នៅស្ថានភាពបែបនេះប៉ុន្តែគាត់អាចបង្កើតទៅជាចរិតលក្ខណៈមួយបែបទៀតគាត់ជាក្មេងដែលចេះក្បាលរឹងអាចធ្វើផ្ទុយពីអ្វីដែលយើងជាពុកម្ដាយប្រាប់គេទៅទៀត Sometimes to show the parents, I can do whatever I want, they do very stupid and careless things. បាទពេលនោះពេលខ្លះកូនបែបនេះគាត់ចង់បង្ហាញទៅកូនទៅឪពុកម្ដាយវិញជាសារបង្ហាញទៅប្រាប់ទៅឪពុកម្ដាយប្រាប់ថាខ្ញុំចង់ធ្វើអីស្រែកខ្ញុំណាពេលខ្លះគាត់ចង់ធ្វើរឿងអាក្រក់ឲ្យម្ដាយនឹងឈឺចាប់ទៅទៀត Another virus is called the ugly duckling virus. ប្រភេទនៃមេរោគមួយទៀតគឺមេរោគបែបកូនទាដ៏អាក្រក់ This is parents who always compare their children with somebody else. គឺជាប្រភេទនៃមេរោគដែលឪពុកម្ដាយមួយចំនួនគាត់ចូលចិត្តប្រៀបធៀបកូនរបស់គាត់ម្នាក់ទៅម្នាក់ទៀត Why you cannot be like your older sister? បាទសួរថាមិនក៏កូនឯងមិនធ្វើខ្លួនដូចជាបងស្រីអញ្ចឹងហ៎ Why you cannot be like your cousin? They're such good children. មិនក៏កូនឯងមិនដូចជាបងប្អូនចរុនមួយឯងអញ្ចឹងគេបងប្អូនចរុនមួយកូនឯងគេល្អណាស់មិនដូចកូនឯងអញ្ចឹងទេ This kind of virus make children make them grow up to adults who never happy with what they are. បាទប្រភេទនៃកំណត់មេរោគបែបនេះគឺអាចបណ្ដោះចិត្តកំណត់របស់ក្មេងពេលគេខ្លាចជាយុវជនធំពេញវ័យទៅគេមិនធ្វើគាត់មិនអាចសប្បាយចិត្តរីករាយជាមួយនឹងអ្វីដែលខ្លួនឯងមាននោះទេ They tend to compare themselves with everybody else and not have satisfied with themselves. បាទគឺធ្វើឲ្យគាត់ជាមនុស្សម្នាក់នៅក្នុងសង្គមមិនគឺចូលចិត្តចំណែនគេគាត់អត់សប្បាយចិត្តជាមួយនឹងខ្លួនឯងទេគាត់ចូលចិត្តយកខ្លួនឯងទៅធៀបជាមួយនឹងនេះទៅធៀបជាមួយនឹងនោះ If they see somebody else better, they got unhappy and angry. បាទហើយបើឃើញនរណាម្នាក់នឹងមានអ្វីជាពិសេសល្អជាងខ្លួនឯងអញ្ចឹងទៅចាប់ផ្ដើមមិនសប្បាយចិត្តចាប់ផ្ដើមក្តៅក្រហាយមក And the happiness is only when they see somebody else is less than they are. បាទហើយគាត់នឹងសប្បាយចិត្តនៅពេលដែលឃើញអ្នកដទៃនឹងគឺគេអន់ជាងខ្លួនមែនទេពេលដែលឃើញខ្លួនឯងនឹងគឺល្អប្រសើរជាងគេតែប៉ុណ្ណោះ So the happiness in life is controlling by other people, អញ្ not ចឹង by មានន័យថា themselves. ឬសុភមង្គលភាពសប្បាយចិត្តរបស់គាត់ត្រូវបានមនុស្សនៅខាងក្រៅអ្នកដទៃគេជាអ្នកកំណត់គេជាអ្នកគ្រប់គ្រងហើយ This is people who tend to be jealous all the time. បាទនេះគឺជាប្រភេទមនុស្ស
ពេលដែលគាត់ទទួលបានមេរោគបែបនេះពីឪពុកម្ដាយគាត់ធំទៅខ្លាចជាមនុស្សដែលចូលចិត្តចំណែនគេ Another one is the perfection virus. បាទប្រភេទនៃមេរោគមួយទៀតគឺបែបជាមេរោគល្អឥតខ្ចោះ As parents, we want our children to be successful. បាទក្នុងនាមយើងជាឪពុកម្ដាយយើងចង់ឲ្យកូនរបស់យើងជាបុគ្គលដែលជោគជ័យ But some parent made a mistake of thinking is the only way my children can be successful is when they are perfect. បាទប៉ុន្តែអ្វីដែលកំហុសឪពុកម្ដាយដែលគាត់បានធ្វើគឺគាត់គិតថាដើម្បីឲ្យកូនរបស់ខ្ញុំជោគជ័យនៅថ្ងៃអនាគតវិធីទៅមួយគត់គឺកូនរបស់ខ្ញុំគឺត្រូវតែឥតខ្ចោះទៅលើអ្វីដែលគេបានធ្វើ So they make it their life mission is to criticize their children from morning until night. ឪពុកម្ដាយខ្លះគឺគាត់បានបង្កើតជាបេសកកម្មនៅក្នុងជីវិតរបស់គាត់មួយគឺដើម្បីរិះគន់កូនតាំងពីគាត់ក្រោកឡើងពីព្រលឹមរហូតដល់គាត់ចូលគេងពេលព្រលប់រិះគន់កូនរហូត They never satisfied with the children. បាទឪពុកម្ដាយមួយចំនួនបែបនេះគាត់មិនដែលពេញចិត្តទោះបីកូនធ្វើអីក៏ដោយមិនដែលពេញចិត្តគាត់ទេ Let's face it, children are not perfect. បាទអញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយគឺយើងត្រូវទទួលស្គាល់ប្រឈមមុខថាកូនរបស់យើងមិនល្អឥតខ្ចោះដោយអ្វីដែលយើងចង់បាននោះទេ They're not supposed to be perfect. បាទហើយទីពិតគាត់មិនចាំបាច់ត្រូវតែល្អឥតខ្ចោះនោះដែរ So we have to accept. អញ្ចឹងយើងត្រូវទទួលស្គាល់ទទួលយកថាអញ្ចឹង And you don't have to be perfect to be successful. បាទហើយទីពិតដើម្បីឲ្យយើងជោគជ័យយើងត្រូវដឹងថាយើងមិនចាំបាច់ទាល់តែល្អឥតខ្ចោះនោះទេ The Angkor Wat, which millions of people come to see every year. បាទអញ្ចឹងយើងមើលដូចជាប្រាង្គប្រាសាទអង្គរវត្តដែលមានភ្ញៀវទេសចរមកទស្សនកិច្ចរាប់លានអ្នកជារៀងរាល់ឆ្នាំ When you look carefully, there are a lot of mistakes there. បាទតែបើសិនជាយើងពិនិត្យបច្ច័យឲ្យមែនទែនប្រាសាទអង្គរវត្តគឺមានកំហុសជាច្រើនផងដែរ And despite all the imperfection, it's still one of the greatest monuments on earth. បាទប៉ុន្តែជាមួយនឹងភាពមិនល្អខ្ចោះជាច្រើនចំណុចបែបនេះហើយប៉ុន្តែប្រាសាទអង្គរវត្តនៅតែคล้ายទៅជាបេតិកភណ្ឌដ៏អស្ចារ្យនៅលើពិភពលោក We must not insist or expect our children to be perfect. អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយយើងមិនយើងកុំនៅតែចេះឬក៏នៅតែរំពឹងទុកថាកូនរបស់យើងគឺត្រូវតែល្អអត់ខ្ចោះនោះ However, we must insist they try the best they could. អញ្ចឹងគឺអ្វីដែលយើងគួរស្រេកឃ្លានមកវិញយើងគួរតែចេះមកចង់បានពីកូនរបស់យើងមកវិញយើងចង់ឲ្យគាត់នឹងគឺព្យាយាមមកបានល្អបំផុតនៅក្នុងជីវិតរបស់គាត់តាមដែលគាត់អាចធ្វើទៅបាន And when they have done that, they have done enough. បាទហើយបើសិនជាគាត់ព្យាយាមល្អបំផុតតាមអ្វីដែលគាត់អាចធ្វើបានទៅហើយនោះហើយជារឿងដែលល្អបំផុតដែលក្នុងជីវិតរបស់គាត់ This no mistake virus also come from school. បាទរឿងមេរោគបែបជាកំហុសបែបនេះក៏វាកើតឡើងពីសាលារៀនរបស់យើងដែរ In school, mistake is evil. នៅក្នុងសាលារៀនកំហុសវាគឺជារឿងដែលអាក្រក់ They didn't realize that mistake is the only way we learn anything. ប៉ុន្តែគេមិនបានដឹងថាទីពិតកំហុសនឹងទេវាគឺជារបៀបដែលធ្វើយើងរៀនចេះអ្វីៗទាំងឡាយនោះ We have the most powerful tool, our brain. យើងមានឧបករណ៍ដ៏អស្ចារ្យបំផុតគឺខួរក្បាលរបស់យើង When I got my computer here, I got a manual. ពេលដែលខ្ញុំទិញកុំព្យូទ័ររបស់ខ្ញុំមកដំបូងខ្ញុំមានសៀវភៅណែនាំមួយក្បាល So I learned from the manual how to use this. អញ្ចឹងគឺខ្ញុំយកអាសៀវភៅណែនាំរបៀបប្រើកុំព្យូទ័រមកអានតិចដងអញ្ចឹងទៅចាំខ្ញុំមកយកកុំព្យូទ័រមកចុចមកប្រើ But when we got our brain, there is no manual. ប៉ុន្តែពេលដែលយើងទទួលបានខួរក្បាលរបស់យើងមួយពីកំណត់មកយើងអត់មានសៀវភៅណែនាំមកក្បាលមកជាមួយទេ And the only way to learn something without manual is to try it and make mistake from that. បាទហើយវិធីតែមួយគត់ដែលយើងបានដឹងថាដើម្បីពេលដែលយើងមានអ្វីមួយដែលអត់មានសៀវភៅណែនាំអញ្ចឹងយើងព្យាយាមវិធីដើម្បីគឺយើងព្យាយាមចុចទៅចុចខុសយើងរៀនសូត្រពីអាកំហុសនោះ And the more mistake we have, the more we learn. បាទហើយកំហុសដែលយើងមានកាន់តែច្រើនកាលណាយើងរៀនសូត្រក៏បានកាន់តែច្រើនកាលនោះ What to do, what not to do. បាទធ្វើឲ្យយើងរៀនសូត្របានថាអ្វីដែលយើងត្រូវធ្វើបន្តនិងអ្វីដែលយើងមិនត្រូវធ្វើលើក្រោយ Parents who not allow children to make mistake or teacher who have problem with children make mistake actually make children grow up to adult who is afraid to do anything. បាទឪពុកម្ដាយដែលមិនអនុញ្ញាតឲ្យកូនបង្កើតកំហុសហើយគាត់មិនសប្បាយចិត្តពេលដែលកូនមានកំហុសនោះពេលដែលកូនធំទៅគឺកូនខ្លាចទៅជាបុគ្គលម្នាក់ដែលមិនហ៊ានធ្វើអ្វីទេគឺគាត់ខ្លាចខុស Because they learn the best way to not to make mistake is
don't do anything. ពួកគាត់បានរៀនតាំងពីតូចថាវិធីដើម្បីកុំឲ្យមានកំហុសព្រោះកំហុសវាមិនល្អអញ្ចឹងកុំធ្វើអ្វីសោះ Another virus is money don't grow on tree virus. បាទជាងប្រភេទនៃមេរោគមួយទៀតគឺវានិយាយថាលុយមិនដុះលើចុងឈើទេ When I asked my father, can I buy this toy? Can I buy this toy since I was about 7, 8 years old? My father have one standard answer. He said, money don't grow on tree, បាទជាងពេលដែលខ្ញុំនៅពីក្មេងយុ8ឆ្នាំមិនជាដើមគឺខ្ញុំតែងចង់បានអ្វីមួយខ្ញុំតែងតែសុំឪពុករបស់ខ្ញុំថាខ្ញុំចង់ទិញនេះខ្ញុំចង់ទិញនោះប៉ុន្តែឪពុកខ្ញុំក៏តែងតែឆ្លើយតបជាមួយនឹងស្តង់ដារនៃចម្លើយមួយក៏ប្រាប់ខ្ញុំថាលុយមិនមែននៅលើចុងឈើទេកូន It means it's difficult to get money. គាត់ចង់បង្ហាញប្រាប់យើងថាលុយពិបាករកណា So I start to believe this. បាទអញ្ចឹងធ្វើខ្ញុំចាប់ផ្ដើមជឿអញ្ចឹងមែន And I said, if it's that hard, I better not try to get money. បាទអញ្ចឹងគឺធ្វើខ្ញុំគិតថាបើសិនលុយពិបាករកអញ្ចឹងបើចាំចង់រកហ្មងទៅអញ្ចឹង So many people actually not try hard. In fact, they don't like money very much because it's going to be hard. ហ្នឹងគឺជារបៀបមួយដែលធ្វើឲ្យមានក្មេងខ្លះគឺគាត់មិនចង់ព្យាយាមខំរកលុយទេព្រោះគាត់គិតថាគាត់ខំយ៉ាងណាក៏មិនបានដែរព្រោះលុយពិបាករក Another associated with this is money is evil. កំណត់ដែលស្រៀងជាមួយនឹងចំណុចនេះផងដែរដែលថាគេមានទ្រឹស្ដីគេនិយាយថាលុយវាគឺជារឿងដែលអាក្រក់ Rich people are bad people. បាទអញ្ចឹងហើយបានអ្នកមានគឺសុទ្ធតែមនុស្សអាក្រក់ This is usually given by parents who are not very successful financially. បាទកំណត់ប្រភេទនេះគឺជាកំណត់ដែលតែងតែនិយាយឬក៏បង្រៀនទៅកូនក្នុងស្ថានភាពគ្រួសារមួយដែលឪពុកម្ដាយជាអ្នកមិនសូវជោគជ័យរឿងហិរញ្ញវត្ថុរឿងលុយកាក់ To justify why they themselves are not able to make money. បាទអញ្ចឹងគឺដើម្បីសម្រាប់បញ្ជាក់ឲ្យឃើញថាហេតុអីបានជាគាត់មិនមានលុយដូចសពថ្ងៃនោះ But this is very dangerous virus. បាទប៉ុន្តែនេះគឺជាមេរោគដែលគ្រោះថ្នាក់ជាទីបំផុត Sure, some rich people are bad. បាទជារឿងពិតណាស់ដែលថាមានអ្នកមានមួយចំនួនគឺគាត់មិនល្អ But many poor people are also bad. បាទប៉ុន្តែយើងឃើញថាមានអ្នកខ្លះក្រដែរក៏មិនល្អដែរ And many rich people are actually good. បាទប៉ុន្តែយើងឃើញមានអ្នកមានខ្លះគេល្អ It's what you do with it. បាទប៉ុន្តែអ្វីដែលសំខាន់វាអាស្រ័យទៅលើរបៀបដែលយើងប្រើលុយនឹងតា So this money is evil, make a lot of people afraid. បាទអញ្ចឹងដោយសារតែគំនិតដែលយើងគិតថាលុយវាគឺជាសភាវៈដ៏អាក្រក់ជារឿងដ៏អាក្រក់អញ្ចឹងហើយដែលធ្វើឲ្យយើងមនុស្សជាច្រើនក៏មានការភ័យខ្លាចគាត់មិនចង់បានលុយទេគាត់មិនចង់មានលុយតែម្ដង Sometimes this come from school. Teachers always don't think about money all the time. បាទពេលខ្លះគំនិតនេះគឺក្មេងទទួលបានពីសាលារៀនមានគ្រូបរិញ្ញាខ្លះគាត់ប្រាប់ទៅក្មេងទៅកូនហើយបងឯងកុំគិតលុយច្រើនពេកកុំគិតរឿងលុយ Sometimes it's good for parents to discuss things with what they learn in school because when there is a virus coming from the teacher, the parents have to be able to stop this immediately. បាទអញ្ចឹងហើយបានថាវាជារឿងមួយដែលសំខាន់ក្នុងនាមយើងជាពុកម្ដាយនៅផ្ទះពេលដែលកូនមកពីសាលារៀនវិញដល់ផ្ទះកូនឪពុកម្ដាយទៅពិភាក្សាជាមួយកូនទៅលើតើកូនបានរៀនសូត្រអ្វីថ្ងៃហ្នឹងរៀនសូត្រអ្វីខ្លះពីសាលារៀនអញ្ចឹងបើយើងដឹងថាកំណត់ណាខ្លះដែលគ្រូបង្រៀនមកជាកំណត់មេរោគអញ្ចឹងយើងជាឪពុកម្ដាយគឺយើងត្រូវតែទប់ស្កាត់យើងត្រូវតែជួយកែ One day my daughter come home and said, my teacher said Cambodians are stupid. បាទថ្ងៃមួយដូចជាកូនស្រីរបស់ខ្ញុំគាត់មកដល់សាលារៀនគាត់ប្រាប់ខ្ញុំថាគ្រូខ្ញុំនៅសាលារៀនគាត់និយាយថាប្រជាជនខ្មែរគឺសុទ្ធតែមនុស្សអាក្រក់មនុស្សល្ងង់ So we have to correct this quickly. បាទអញ្ចឹងយើងជាពុកម្ដាយបើយើងឮពាក្យកំណត់បែបនេះវាខុសគឺយើងត្រូវកែឲ្យលឿន We know many very successful Cambodian people. You said, you think they are stupid? បើជាស្រ័យយើងឃើញថាមានប្រជាជនកម្ពុជាជាច្រើនដែលគាត់ជាបុគ្គលដែលជោគជ័យយើងសួរតែគាត់ជាបុគ្គលដែលល្ងងមិនដឹងខ្យល់អី And I said, who built the Angkor Wat? បាទហើយខ្ញុំសួរប្រាប់ទៅកូនរបស់ខ្ញុំថាសួរថាតើនរណាដែលជាអ្នកកសាងប្រាសាទអង្គរវត្តនោះ You have Angkor Wat in America? បាទយើងសួរថានៅអាមេរិកមានអង្គរវត្តទេ If American is so clever, why they don't have Angkor Wat? បាទហើយបើសិនជាអាមេរិកនេះគឺសុទ្ធតែអ្នកឆ្លាតអញ្ចឹងមិនក៏អាមេរិកអត់មានអង្គរវត្ត You have to cut down this virus as soon as they appear. Otherwise it will be too late. អញ្ចឹងគឺយើងត្រូវកាត់កំណត់មួយចំនួនដែលក្មេងនេះក៏រៀនពីសាលារៀនបើមិនដល់ឆ្លោះទេគឺអាចមានការប៉ះពាល់ The other one is the fig tree virus. បាទប្រភេទនៃមេរោគមួយទៀតគឺមេរោគស្លឹកល្វា A child, 5-year-old, said, Mother, where do I come from? បាទកូនអាយុ5ឆ្នាំសួរទៅម្ដាយថាម៉ែខ្ញុំកើតចេញមកពីណាម៉ែ
If you are European, they said, oh, a big bird, the stork brought you in one day. បើសិនជាយើងជាអ្នកជនជាតិមកពីអឺរ៉ុបគឺយើងប្រាប់កូនថាអូកូនឯងកើតមកដល់កាលនោះមានបក្សីមួយធំយកទៅលាក់កូនឯងមក My father said, we found you in a rubbish bin one day. កាលពីចំនួនឪពុកខ្ញុំពេលដែលខ្ញុំសួរគាត់ឆ្លើយថាថ្ងៃមួយពុកឃើញកូនឯងនៅធុងសម្រាមពុកយកមកទេប៉ាយកមក For a long time, I believed him. ក្នុងរយៈពេលជាច្រើនឆ្នាំខ្ញុំជឿថាអញ្ចឹងមែន Parents don't understand that children actually believe them 100%. បាទព្រោះឪពុកម្ដាយមួយចំនួនគាត់មិនបានដឹងថាតែពិតកូនគាត់ជឿឪពុកម្ដាយ 100% ហ្មង I used to be so afraid that, my father will just leave me because he just found me there. បាទអញ្ចឹងគឺធ្វើឲ្យខ្ញុំមានការភ័យខ្លាចយ៉ាងខ្លាំងខ្ញុំគិតថាអូបន្តិចទៀតឪពុកម្ដាយរបស់ខ្ញុំចាក់ចេញពីខ្ញុំបាត់ហើយមិនទៅពួកគាត់រើសខ្ញុំមកពីធុងសម្រាមហ្នឹង They thought it was funny. បាទឪពុកខ្ញុំគាត់គិតថានិយាយយើងនិយាយដូចនិយាយលេងហ្នឹងណាបាទ I was horrified. បាទប៉ុន្តែខ្ញុំគឺអត់មានដឹងថាគាត់និយាយលេងហ្នឹងណា And then they reached the age of 12. បាទដល់ពេលដែលកូនអាយុ12ឆ្នាំ He said, Mother, where do I come from? បាទហើយគាត់សួរទៀតថាម៉ែខ្ញុំកើតចេញមកពីណា He said, ask your father. បាទពេលនោះម្ដាយនិយាយកូនឯងទៅសួរប៉ាឯងទៅសួរប៉ាឯងខ្លួនឯង And then you go to see father and he turned red, he turned embarrassed. បាទហើយដល់ពេលដែលកូនទៅសួរឪពុកចឹងទៅឪពុកចាប់ផ្ដើមមានអារម្មណ៍ភ័យខ្លាចដូចជាខ្មាស់អៀនមិនដឹងមិនហ៊ានប្រាប់កូន He said, you are too young. ពេលនោះឪពុកប្រាប់ថាកូនឯងនៅក្មេងណាកូនកុំចង់ដឹង Wait until you go older. បាទចាំណាកូនឯងធំកូនឯងដឹងហើយកូន At the age of 12, this is what they want to know. បាទតែប៉ុន្តែនៅអាយុ12ឆ្នាំគឺជាពេលវេលាដែលក្មេងត្រូវដឹងឲ្យច្បាស់ And if they don't find that from the parent, they'll find that from their friends. បាទបើសិនជាកូនមិនបានដឹងព័ត៌មាននឹងពីឪពុកម្ដាយទេគាត់ប្រកាសជិះទៅសួរនោះរកព័ត៌មានជាមួយនឹងក្រុមមិត្តភ័ក្តិរបស់គេនោះ And it's like the blind leading the blind. បាទពេលដែលគេជួបមិត្តភ័ក្តិរបស់គេប្រៀបបានដូចជាមនុស្សពិការភ្នែកគាត់ជួបជាមួយមនុស្សពិការភ្នែកម្នាក់ទៀតចឹង Both of them will fall in the drain. បាទហើយដល់ពេលចឹងគឺគាត់នឹងចាប់ផ្ដើមបរាជ័យទាំងក្រុមតែម្ដង Then they talk secretly in the toilet or in the dark place. ដល់ពេលដែលគាត់និយាយថាចេះមិននិយាយថាចោះតែពិតគាត់ពិការភ្នែកក៏មិនដឹងអីសោះស្រាប់តែគាត់ទៅកន្លែងណាស្ងាត់កន្លែងគៀនប្រគុណឬក៏បន្ទប់ទឹកណាមួយអូនិយាយខ្សឹបខ្សៀវគ្នារឿងហ្នឹង And then they make joke about it. បាទហើយដល់ពេលនិយាយពីរឿងហ្នឹងទៅគេចាប់ផ្ដើមអស់សំណើគេចាប់ផ្ដើមបង្កើតជារឿងកំប្លែងអំពីរឿងនោះ How can you respect something that are dirty? បាទតើយើងនឹងគោរពឬក៏យើងឲ្យតម្លៃគោរពទៅលើអ្វីមួយដែលយើងគិតថាវាជារឿងដែលអាក្រក់មិនស្អាតដែរឬទេ How can you respect something that are funny? តើយើងគោរពអ្វីដែលយើងគិតថារបស់នោះជារឿងកំប្លែងរឿងអស់គួរឲ្យអស់សំណើចដែរឬទេ So we have to teach our children properly. អញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយនោះគឺយើងត្រូវតែផ្ដល់ការអប់រំបង្រៀនកូនរបស់យើងនៅគំនិតដែលត្រឹមត្រូវ In Europe, in Australia, because parents cannot teach the children about gift sex education, school gives sex education. នៅក្នុងប្រទេសមួយចំនួនដូចជានៅអូស្ត្រាលីគឺដោយសារតែគេសង្កេតឃើញថានៅក្នុងគ្រួសារឪពុកម្ដាយមិនបានបង្រៀនមេរៀនស្ដីអំពីតកតងរឿងផ្លូវភេទនេះឲ្យកូនអញ្ចឹងគឺសាលារៀនគេបង្កើតមុខវិជ្ជារឿងផ្លូវភេទតកតងការសិក្សាពីរឿងផ្លូវភេទហ្នឹងនៅសាលារៀន Well, it's better than nothing. បាទព្រោះគេគិតថាវាប្រសើរតែប៉ុន្តែបើយើងគេធ្វើអញ្ចឹងក៏ល្អដែរព្រោះវាប្រសើរជាងការដែលគេឲ្យបានដឹងឲ្យបានបរៀនសោះ But it's not good enough. បាទប៉ុន្តែការដែលយើងធ្វើកម្មវិធីជាមុខវិជ្ជានៅក្នុងសាលារៀនបែបនេះវាមិនទាន់គ្រប់គ្រាន់ទេ Because when you discuss in the classroom, they treat everybody the same. បាទព្រោះកាលណាយើងនិយាយនៅក្នុងថ្នាក់ទាំងមូលគឺយើងគិតថាទៅលើមិត្តភ័ក្តិសមាជិកទាំងអស់ហ្នឹងគឺគាត់ស្មើគ្នាដូចគ្នា The boy and the girl was put in the same classroom. បាទព្រោះទាំងក្មេងប្រុសក្មេងស្រីគាត់នៅក្នុងថ្នាក់តែមួយដូចគ្នា And you cannot do that properly. បាទហើយទីពិតបើយើងនិយាយពីរឿងផ្លូវភេទនេះយើងមិនអាចបង្រៀនបានល្អទេដែលយើងចម្រោះគ្នាបែបហ្នឹងនោះ The role of sex education belongs to the home. បាទពីព្រោះទូនាទីនៃការអប់រំរឿងផ្លូវភេទវាជាទូនាទីនៅក្នុងគ្រួសារ Starting when they were little, 3 years old, 4 years old, we start talking about it. បាទអញ្ចឹងគឺយើងចាប់ផ្ដើមពីក្មេងអាយុ3ទៅ4ឆ្នាំយើងចាប់ផ្ដើមនិយាយអំពីរឿងនេះជាមួយកូន Of course, we use learning appropriate for the age. បាទជាការពិតគឺយើងនិយាយអំពីយើងមើលទៅលើដំណាក់កាលនៃអាយុគេថាអាយុក្មេងប៉ុណ្ណាដែលគាត់និយាយទៅភាសាណាដែលគាត់និយាយទៅយល់ណា So
With me, I told the children even before they become 12, 13, this will happen. បាទសម្រាប់ខ្ញុំកូនរបស់ខ្ញុំមុនពេលដែលគាត់អាយុ12 13ឆ្នាំហ្នឹងគឺខ្ញុំប្រាប់គេរួចជាស្រេចថារឿងនេះនឹងកើតឡើងអញ្ចឹង When you reach 11, 12 year old, you start thinking about sex a lot, and that's normal. It's nothing. It's not because you are bad. បាទអញ្ចឹងពេលដែលខ្ញុំប្រាប់កូនរបស់ខ្ញុំពេលដែលកូនមានអាយុ12 13ឆ្នាំឡើងទៅកូនចាប់ផ្ដើមមានគំនិតគឺអារម្មណ៍របស់យើងចាប់ផ្ដើមគិតអំពីរឿងផ្លូវភេទហើយកាលណាកូនគិតអំពីរឿងផ្លូវភេទវាមិនមែនជារឿងដែលអាក្រក់ទេវាជារឿងធម្មតារបស់ជីវិតមនុស្ស I said your result in school will take a dip for a short time. ខ្ញុំប្រាប់ទៅកូនរបស់ខ្ញុំថានៅក្នុងដំណាក់កាលកូនគិតគូរពីរឿងនេះនៅក្នុងកូនអាយុដំណាក់កាលអាយុប៉ុណ្ណឹងលទ្ធផលនៃការសាររបស់កូនគឺអាចធ្លាក់ចុះជាមុនបន្តិច I said that's normal. បាទខ្ញុំប្រាប់កូនរបស់ខ្ញុំថាបើសិនជាលទ្ធផលបែបហ្នឹងកើតឡើងអញ្ចឹងវាជារឿងធម្មតាទេកូន And then said, do you do that when you're little? I said, absolutely. បាទពេលនោះកូនខ្ញុំសួរថាប៉ាឯងកាលពីតូចហ្នឹងចឹងដែរហ៎ពេលនោះខ្ញុំឆ្លើយថាប៉ាក៏អញ្ចឹងដែរ They think it's only happening to them, this confused feeling. បាទអញ្ចឹងក្មេងពេលខ្លះដល់ពេលគាត់ដល់ដំណាក់កាលអញ្ចឹងគាត់ចាប់ផ្ដើមគិតថាមានតែគាត់ទេដែលមានទស្សនវិជ្ជាបែបហ្នឹងអញ្ចឹងធ្វើគាត់យល់ច្រឡំវិញវាន់ If you teach our children properly, they will respect it as one of the greatest creative acts. បាទបើសិនជាយើងបរៀនកូនរបស់យើងឲ្យបានត្រឹមត្រូវឲ្យគាត់យល់ដឹងឲ្យបានត្រឹមត្រូវពេលនោះគឺគាត់នឹងមានការគោរពជាមួយនឹងទង្វើដែលល្អអស្ចារ្យទង្វើនៃការបង្កើតដ៏អស្ចារ្យនោះ To be revered, to be respected. បាទអញ្ចឹងគឺដើម្បីធ្វើឲ្យក្មេងនឹងគាត់មានការគោរពកាន់តែខ្លាំងបន្ថែមទៀត Let's talk about giving them wings. បាទអញ្ចឹងគឺអានេះនិយាយពិភាក្សាអំពីរបៀបនៃការបណ្ដោះស្លាបទៅឲ្យកូន One of the most wonderful sights is to see a beautiful bird flying in the sky. បាទអញ្ចឹងគឺវិធីនៃការដែលយើងអាចយល់បានគឺយើងមើលនៅពេលដែលយើងឃើញបក្សីមួយវាហើរយ៉ាងស្រស់ស្អាតនៅលើអាកាស Free and magnificent. បាទអញ្ចឹងគឺយើងមើលទៅគឺមានសេរីភាពបរិបូរណ៍ហើយមានលក្ខណៈពិសេសអស្ចារ្យជាទីបំផុត One of the most wonderful feeling for parents is to see their children go on their own. បាទអ្វីដែលជាអារម្មណ៍ដ៏កក់ក្ដៅអារម្មណ៍ដ៏អស្ចារ្យបំផុតក្នុងនាមជាឪពុកម្ដាយគ្រប់រូបពេលដែលគាត់អាចមើលឃើញថានៅថ្ងៃអនាគតកូនរបស់គាត់គឺមានសេរីភាពមានជីវិតអស្ចារ្យបែបនេះ Confident and unafraid. បាទអញ្ចឹងឃើញកូនរបស់គាត់ខ្លាចជាបុគ្គលដែលមានសេរីភាពគឺមានទំនុកចិត្តនៅក្នុងការដឹកនាំជីវិតរបស់ខ្លួនឯងបាន Your children are not your children. They are the sons and daughters of life longing for itself. You may give them love but not your thought, for they have the thought of their own. You may house their bodies but not their soul, the spirit, for their soul live in the house of tomorrow, which you cannot visit not even in your dream. You may strive to be like them, but seek not to make them to be like you. For life goes on not backward, not wait with yesterday. បើគេថាកូនរបស់អ្នកមិនមែនជាកូនរបស់អ្នកទេពួកគេគឺជាកូនប្រុសនិងកូនស្រីនៃកម្មសិទ្ធិផ្ទាល់ខ្លួនរបស់គេអ្នកអាចគ្រាន់តែផ្ដល់សេចក្តីស្រឡាញ់សម្រាប់គេតែប៉ុណ្ណោះប៉ុន្តែមិនមែនគំនិតរបស់អ្នកទេគេមានគំនិតផ្ទាល់ខ្លួនរបស់គេរួចហើយកូនអ្នកអាចឲ្យគេជ្រកកោននៅក្នុងផ្ទះរបស់អ្នកទៅលើផ្នែករាងកាយប៉ុន្តែមិនមែនផ្នែកព្រលឹងវិញ្ញាណរបស់គេនោះទេចំពោះព្រលឹងវិញ្ញាណស្នាក់អាស្រ័យក្នុងផ្ទះនៃថ្ងៃស្អែកដែលអ្នកមិនអាចទៅលេងបានទេសូម្បីតែសុបិនសូម្បីតែយល់សពក៏មិនអាចយល់សពឃើញដែរធ្វើឲ្យដូចគេណាប៉ុន្តែចូលគុំព្យាយាមចង់ឲ្យកូននឹងដូចខ្លួនណាចង់ឲ្យកូនដូចខ្លួនសម្រាប់ជីវិតមិនដើរថយក្រោយនោះទេហើយក៏មិនរងចាំថ្ងៃពីម្សិលមិញដែរ Too many parents want the children to grow to be just like them. បាទមានឪពុកម្ដាយជាច្រើននោះគឺគាត់ចង់ឲ្យកូនរបស់គាត់លូតលាស់ធំពេញវ័យមកគឺធ្វើម៉េចឲ្យដូចខ្លួនអញ្ចឹង When they should want the children to be the best they could be. ប៉ុន្តែទីពិតគាត់គួរតែធ្វើម៉េចចង់ធ្វើឲ្យកូនរបស់គាត់គឺត្រូវតែខ្លាចជាបុគ្គលដែលអស្ចារ្យសម្រាប់ខ្លួនគេ We have to understand that our children are born to be successful. អញ្ចឹងគឺអស់លោកស្រីក៏យើងជាឪពុកម្ដាយក៏យើងត្រូវយល់ច្បាស់ថាកូនគ្រប់រូបកូនរបស់យើងកើតមកដើម្បីជោគជ័យ There's a story about a boy who found a lamb. បាទអញ្ចឹងគឺមានរឿងស្ដីអំពីកុមារាម្នាក់ដែលគាត់រកឃើញ
មានដូចជាចង្គៀងមួយភ្លើងមួយ The lamp was a bit dirty, so he rubbed it, to make it clean. បាទអញ្ចឹងគឺដូចជាអំពូលភ្លើងមួយចកែវមួយដែលគាត់រកឃើញហើយសិតប្រឡាក់សិតទៅដីអញ្ចឹងគាត់ខំខាត់គាត់ខំដោះ When he rubbed the lamp, a giant come out. បាទដល់ពេលដែលគាត់ដោះខាត់អញ្ចឹងទៅស្រាប់តែមានយក្សមួយដ៏ធំចេញពីក្នុងចង្គៀងនោះមក The giant said, I can give you anything. I'm the most powerful giant there is. បាទយក្សចេញមកនិយាយថាយើងអាចផ្ដល់អ្វីៗឲ្យឯងបានទាំងអស់យើងគឺជាយក្សដែលមានសក្តានុពលអស្ចារ្យជាទីបំផុត Our children is like the magic lamp. បាទអញ្ចឹងគឺកូនប្រុសស្រីរបស់យើងគឺប្រៀបបានដូចជាចង្គៀងវីតាមុនមួយអញ្ចឹង Although they are small with runny nose, they are giant inside. បាទអញ្ចឹងទោះបីជាកូនរបស់យើងគាត់នៅតូចគាត់រពឹសក៏ប៉ុន្មានប៉ុន្តែគាត់គឺជាយក្សដ៏អស្ចារ្យ The role of a parent is to release the giant. បាទអញ្ចឹងគឺទូនាទីរបស់ឪពុកម្ដាយគ្រប់រូបគឺគាត់គ្រាន់តែធ្វើម៉េចទៅផ្ដល់ឱកាសឲ្យយក្សនឹងគឺបានចេញមកខាងក្រៅ And not to stop the giant from coming out. មិនមែនយើងទៅបញ្ឈប់មិនឲ្យយក្សនឹងចេញមកក្រៅនោះទេ So when the giant start to come out, the parent just step back. អញ្ចឹងពេលដែលឪពុកម្ដាយឃើញយក្សរបស់កូនចេញមកខាងក្រៅហើយឪពុកម្ដាយគឺត្រូវតែដកខ្លួនថយក្រោយបន្តិច I'm talking about the capacity បាទ of អ្វីដែល the human. ខ្ញុំកំពុងតែជម្រាបជូនគឺខ្ញុំចង់និយាយអំពីគេហៅថាសមត្ថភាព capacity ក្នុងនាមយើងជាមនុស្សបាទអញ្ចឹងគឺគាត់ចង់និយាយថាយើងត្រូវតែចិញ្ចឹមកូនរបស់យើងបើយើងរពឹងថាកូនរបស់យើងជាបុគ្គលដែលមានភាពដ៏អស្ចារ្យអញ្ចឹងក្នុងនាមយើងជាពុកម្ដាយគឺយើងទៅជួយគេឲ្យសម្រេចបានភាពអស្ចារ្យដោយអ្វីដែលគេអាចធ្វើបាននោះ We born to be successful, not to fail. បាទគឺយើងកើតមកដើម្បីជោគជ័យមិនមែនកើតមកដើម្បីបរាជ័យទេ If they fail, it is not because of themselves, it is because their thinking was wrong. ថ្ងៃណាមួយបើសិនជាកូនរបស់យើងគាត់បរាជ័យដោយប្រការណាមួយមិនមែនខ្លួនគាត់ជាក្មេងជាកូនបែបបរាជ័យទេតែពិតគឺអាចថាដោយសារទង្វើការប្រព្រឹត្តរបស់គាត់ពីមុនគឺខុសមិនបានត្រឹមត្រូវតែប៉ុណ្ណោះ Where does the wrong thinking come from? បាទតើការគិតដែលខុសត្រង់ចំណុចនេះកើតចេញមកពីណា It come from the virus that they got. កើតចេញពីប្រភេទនៃគំនិតមេរោគដែលគាត់ទទួលបាន From school, from the parents, បាទគឺកើតចេញគឺគាត់ទទួលបានពីសាលារៀនពីគ្រួសារឪពុកម្ដាយ from television, បាទពីការកម្សាន្តនៅក្នុងកញ្ចក់ទូរទស្សន៍មួយចំនួនទៀត computer games. ឬក៏ពីការលេងហ្គេមនៅក្នុងកុំព្យូទ័រជាដើម There is a lot of research done on the effect of computer game on children. មានការសិក្សាស្រាវជ្រាវជាច្រើនដងច្រើនសារគេបានរកឃើញថាវាមានផលប៉ះពាល់យ៉ាងខ្លាំងធ្ងន់ធ្ងរសម្រាប់ក្មេងដែលគាត់លេងហ្គេមនៅក្នុងកុំព្យូទ័រ And we have to you can get it in the internet, from Google. You can just print it out and then you can give it to the children or discuss it with the children. អញ្ចឹងគឺមានហ្គេមមួយចំនួនដែលយើងអាច download ចេញពីកុំព្យូទ័រពីសុំទៅពីអ៊ីនធឺណិតអីចឹងទៅគឺយើងអាចជារូបភាពអីចឹងទៅយើងយកមកពិភាក្សាជាមួយនឹងកូនរបស់យើង Number one, the first thing that people notice is the academic performance drop. បាទចំណុចទី1ដែលគេសង្កេតឃើញក្មេងដែលចូលចិត្តលេងហ្គេមច្រើនគេឃើញលទ្ធផលនៃការសិក្សារបស់ក្មេងនេះគឺធ្លាក់ចុះគឺមិនរៀនមិនសូវប្រកែទេ Number two is the emotional intelligence also decline. បាទចំណុចទី2គឺធ្វើឲ្យគេថាជំនាញនៃបញ្ញាផ្លូវអារម្មណ៍គេថាបញ្ញាផ្លូវអារម្មណ៍របស់តោះខ្លួនរបស់គេគឺធ្លាក់ចុះដែរ Because playing with a computer have no emotion. បាទពីព្រោះពេលដែលយើងលេងនៅក្នុងកុំព្យូទ័រគឺកុំព្យូទ័រវាអត់មានផ្លូវអារម្មណ៍បង្ហាញមកយើងវិញទេ You don't have to be nice to them. បាទយើងមិនចាំបាច់ធ្វើល្អជាមួយនឹងកុំព្យូទ័រទេ Number three, most of the favorite computer game involve violence, one way, one form of another. ហើយចំណុចទី3ដែលសំខាន់បំផុតគ្រោះថ្នាក់បំផុតនោះយើងឃើញថានៅក្នុងនៅហ្គេមនៅក្នុងកុំព្យូទ័រភាគច្រើនគឺសុទ្ធតែហ្គេមបែបហិង្សា Because it's interactive, in other words, if you violent, they get reward. The more violent you are, the more reward you get. បាទមានន័យថាគឺនៅក្នុងពេលដែលក្មេងលេងហ្គេមហ្នឹងគឺវាមានការស្រែកទៅតងសារជាប់ជាមួយគ្នាទៅវិញទៅមកមិនថានៅក្នុងហ្គេមបើក្មេងហ្នឹងគឺកាន់តែហិង្សាកាន់តែខ្លាំងគាត់បានបន្ទុកក៏កាន់តែកើនឡើង So children lost the ability to resolve conflict socially, properly. They use violence. ធ្វើឲ្យក្មេងហ្នឹងគឺគាត់រស់នៅក្នុងសង្គមគាត់មិនមានលទ្ធភាពអាចដោះស្រាយតំណបានត្រឹមត្រូវទេពេលដែលគាត់មានបញ្ហាគាត់ច្រើនតែប្រើអំពើហិង្សាដូចអ្វីដែលគាត់បានលេងហ្គេមនោះ Also, evidence start to come in that children who play computer game too much tend to commit a lot more crime.
បាទហើយគឺការសិក្សាស្រាវជ្រាវមួយចុងក្រោយដែលគេបានបង្ហាញយ៉ាងច្បាស់ជាទីបំផុតគេថាក្មេងដែលចូលចិត្តលេងហ្គេមហិង្សាច្រើនគឺក្មេងនឹងគឺច្រើនធំទៅគឺប្រព្រឹត្តអំពើអក្រិតកម្ម So I think parents have to take these things seriously. អញ្ចឹងគឺខ្ញុំគិតថាសកម្មនាមជាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវតែគិតគូររឿងនេះជារឿងដែលចាំបាច់ជារឿងដែលសំខាន់ When you and your husband, your wife make love, the sperm from the husband travel into the egg in the mother's body. បាទអញ្ចឹងគឺធម្មតាមនុស្សយើងពេលដែលបរិសុទ្ធស្ត្រីគឺគាត់ស្រឡាញ់គ្នាបាទគាត់ជាសហការគ្នាបានល្អក្នុងរយៈពេលម្ដងពេលនោះគឺមេជីវិតគឺចេញពីឪពុករបស់យើងទៅគឺហែលយ៉ាងលឿនដើម្បីចាប់កបកកំណត់ជាមួយនឹងមេជីវិតរបស់ម្ដាយយើង Every time you make love, not less than 100 million sperm travel towards the egg. បាទក្នុងរយៈពេលម្ដងគឺមេជីវិតចេញពីឪពុករបស់យើងទៅគឺមិនតិចជាង100លានមេជីវិតនោះទេ But only one could become successful. បាទប៉ុន្តែមានតែបុគ្គលម្នាក់តែប៉ុណ្ណោះដែលអាចចាប់បង្កកំណត់ជាមួយនឹងមេជីវិតម្ដាយបានដែលជាបុគ្គលជោគជ័យនោះ Because when the first sperm penetrate the egg seal itself. បាទពីព្រោះពេលដែលមេជីវិតឪពុកគឺតោងជាប់ជាមួយនឹងមេជីវិតម្ដាយពេលនោះគឺទ្វាគេថាការបង្កកំណត់នោះគឺបាត់តែម្ដង And that's your child. បាទម្នាក់នេះហើយជាកូនរបស់យើង Your child is a champion, 1 in 100 million. បាទអញ្ចឹងកូនរបស់យើងគាត់គឺជា champion រួចទៅហើយពីព្រោះម្នាក់ក្នុងចំណោម100លាននាក់ We should not look down on our children. They are champion before they were born. បាទអញ្ចឹងយើងមិនគួរណាឲ្យតម្លៃទាបទៅលើកូនប្រុសស្រីរបស់យើងទេពីព្រោះគាត់ជា champion ជាកីឡាករជើងឯករួចទៅហើយ Now they have done their part, the rest is up to us. បាទអញ្ចឹងកាតព្វកិច្ចកូនរបស់យើងគាត់បានធ្វើខ្លួនជា champion រួចហើយអញ្ចឹងកិច្ចការងារក្រោយមកទៀតគឺជាកាតព្វកិច្ចរបស់យើងជាឪពុកម្ដាយរបស់គេ Not to make them successful because they're already successful. បាទយើងមិនចាំបាច់ធ្វើឲ្យគេជោគជ័យទេព្រោះគេជោគជ័យរួចទៅហើយ To stop other people making them stupid. បាទគ្រាន់តែអ្វីដែលយើងទៅធ្វើជាឪពុកម្ដាយគាត់យើងបញ្ឈប់កុំឲ្យអ្នកដទៃជុំវិញខ្លួនគេហ្នឹងគឺធ្វើឲ្យក្មេងទៅជាល្ងងទៅជាមិនល្អវិញនោះ Including ourselves. បាទរួមបញ្ចូលទាំងយើងអ្នកជុំវិញខ្លួនកូនហ្នឹងគឺឪពុកម្ដាយដែរ A honeybee can travel many kilometers away, come back to the nest and tell every bee to go to the same place. បាទសត្វឃ្មុំដែលពេញវ័យគឺវាអាចបង្កើតធ្វើសបុកបង្កើតកូនបានយ៉ាងស្អាតបានយ៉ាងល្អហើយវាក្រេបលម្អផ្កាយ៉ាងឆ្ងាយពេលដែលវាហើរត្រឡប់មកវិញវាប្រាប់មិត្តភក្តិរបស់វាគឺហើរចំទៅលម្អទៅផ្កានោះគឺមិនដែលវង្វេងទេ And they do this without mobile phone, internet or ហើយ SMS. ឃ្មុំអាចធ្វើបានប៉ុណ្នេះគឺហើរទៅមិនចាំបាច់ស្ពីទូរស័ព្ទឬក៏អ៊ីនធឺណិតទៅជាមួយទេ But adult honeybee can only have 900,000 brain cells. បាទប៉ុន្តែឃ្មុំដែលពេញវ័យគឺកោសិកានៃខួរក្បាលរបស់ឃ្មុំគឺមានតែ 90,000 តែប៉ុណ្ណោះ This is what our baby look like when they are 12 weeks old. នេះគឺជាទម្រង់រូបរាងនៃកូនរបស់យើងពេលដែលគាត់មានអាយុ12សប្តាហ៍ At the age of 12 weeks old, inside the mother's body, our baby produces 40,000 brain cells every second. បាទនៅវ័យអាយុ12សប្តាហ៍កូនរបស់យើងនៅក្នុងផ្ទៃរបស់យើងជាម្ដាយកោសិកានៃខួរក្បាលរបស់គេលូតលាស់ជារៀងរាល់វិនាទីម្ដងគេថា 40,000 កោសិកា Why so many and so fast? បាទយើងសួរថាហេតុអីបានច្រើនម្ល៉េះហើយហេតុអីបានកើតឡើងគឺលឿនយ៉ាងនេះ Because 9 months later, about 9 months after birth, after conception, they would have 100 billion brain cells. បាទពីព្រោះនៅពេលដែលកូនរបស់យើងកើតមកគឺ9ខែក្រោយមកកោសិកានៃខួរក្បាលគឺមានមិនតិចជាង 100,000 លានកោសិកានោះទេ And each brain cell capable of sending connection 10,000 connection to other brain cells. ហើយកោសិកានៃខួរក្បាលរបស់កូនមានរបស់មនុស្សយើងមួយគឺវាអាចបង្កើតទំនាក់ទំនងផ្សារភ្ជាប់ជាមួយនឹងកោសិកាដទៃទៀតជាចំណងជា connection ហ្នឹងគឺបាន 10,000 ចំណងនៃ Again, យន្ត the មួយ question is why so many? សំណួរដែលសំខាន់ដដែលសួរថាតើហេតុអីបានជាមនុស្សយើងត្រូវការកោសិកាខួរក្បាលច្រើនយ៉ាងដូចនេះ Only one reason to make us successful, of course. វាហេតុផលតែមួយគត់ដែលយើងបានដឹងហើយថាគឺយើងយកវាមកដើម្បីធ្វើឲ្យជីវិតយើងជោគជ័យ The brain of animal only function to keep them safe. បើយើងមើលទៅលើទូនាទីនៃខួរក្បាលរបស់សត្វគឺដើម្បីរក្សាធ្វើម៉េចឲ្យខ្លួនឯងបានមករស់តែប៉ុណ្ណោះ The brain of human keep them safe but also
make them successful. ប៉ុន្តែទូនាទីនៃខួរក្បាលរបស់យើងទីមួយគឺដើម្បីឲ្យយើងសង្គ្រោះជីវិតយើងរស់ហើយប៉ុន្តែគឺដើម្បីឲ្យយើងលូតលាស់យើងជោគជ័យបន្ថែមទៀត Only brain of human understand concepts such as time. បាទអញ្ចឹងគឺមានតែខួរក្បាលរបស់មនុស្សយើងតែម្ដងដែលយើងអាចយល់អំពីគោលគំនិតនៃពេលវេលាអីនោះ If we don't understand time, we will not be able to go to the moon and come back. បើសិនជាមនុស្សយើងមិនអាចយល់អំពីគោលគំនិតនៃពេលវេលាទេគឺយើងមិនអាចឡើងទៅឋានព្រះច័ន្ទបានដូចសពថ្ងៃទេ If we don't understand the concept between right and wrong, we cannot become enlightened. បាទបើសិនជាមនុស្សយើងមិនអាចខួរក្បាលរបស់មនុស្សយើងមិនអាចយល់អំពីគោលគំនិតនៃភាពខុសនៃអ្វីដែលខុសអ្វីដែលត្រូវទេគឺមនុស្សយើងមិនអាចឈានទៅដល់ដំណើរនៃការត្រាស់ដឹងដោយប្រពុតបាននោះទេ So at the age of 4, a child could understand 8 different languages all at the same time. ក្មេងអាយុ4ឆ្នាំគឺក្មេងអាចយល់អាចចេះភាសាពី7ទៅ8ភាសាផ្សេងៗគ្នាបាន They could play the most difficult instrument in the world, which is the violin. គាត់អាចលេងឧបករណ៍តន្ត្រីដែលពិបាកបំផុតនៅលើពិភពលោកគឺដូចជាការលេង piano ជាដើមviolon ជាដើម When they grow up, they can become great people, great men and women. បាទហើយដល់ពេលដែលគាត់ធំលូតលាស់ពេញវ័យទៅគឺគាត់ក្លាយទៅជាបុគ្គលជាមនុស្សដ៏អស្ចារ្យនៅលើពិភពលោក And only human mind could produce such person. បាទហើយមានតែចិត្តគំនិតបែបជាមនុស្សតែប៉ុណ្ណោះដែលធ្វើឲ្យយើងអាចក្លាយជាបុគ្គលអស្ចារ្យបែបនេះ So what we have to do is rather than limit our child, we have to empower them. We have to liberate them. បាទអញ្ចឹងគឺយើងកុំដាក់ដែនកំណត់យើងកុំកំណត់ចិត្តគំនិតរបស់កូនរបស់យើងសំខាន់គឺយើងត្រូវតែជួយជំរុញគេហើយយើងជួយផ្ដល់នូវសេរីភាពនៅក្នុងការលូតលាស់នៃចិត្តគំនិតរបស់ក្មេង Makiguchi was an educator, just a teacher in Japan. Makiguchi គាត់គឺជាគ្រូបង្រៀនដ៏អស្ចារ្យម្នាក់ He died 1944 in prison. គាត់ស្លាប់នៅឆ្នាំ1944គឺស្លាប់ក្នុងគុកទៀត And during that time, Japan was at war. បាទគឺនៅឆ្នាំនោះគឺប្រទេសជប៉ុនស្ថិតនៅក្នុងសម័យកាលសង្គ្រាម And Makiguchi saying that our role of educator is to make children peaceful. បាទហើយគាត់Makiguchi គឺគាត់និយាយថាទូនាទីរបស់យើងជាគ្រូបង្រៀនគឺដើម្បីធ្វើឲ្យក្មេងកូនសិស្សរបស់យើងគ្រប់រូបគឺមាននូវសន្តិភាព He was talking about putting value into education. បាទគាត់កំពុងតែនិយាយបង្ហាញថាយើងគួរតែបញ្ចូលយើងទៅតែនិយាយពីគុណតម្លៃសម្រាប់ក្មេងនៅក្នុងកម្មវិធីសិក្សា So what we try to do in this school actually not new. បាទប៉ុន្តែទីពិតអ្វីដែលយើងនិយាយនៅក្នុងប្រព័ន្ធអប់រំរបស់យើងនៅពេលសប្តាហ៍ថ្ងៃនេះមិនមែនជាគំនិតដែលថ្មីយើងរកឃើញទេ Gandhi have been saying that for years. បាទអញ្ចឹងមហាត្មាហ្គាន់ឌីគាត់បាននិយាយតាំងពីយូរឆ្នាំណាស់មកហើយ And in Japan, Makiguchi say exactly the same thing. បាទហើយនៅក្នុងប្រទេសជប៉ុនគឺ Makiguchi គឺគាត់និយាយដូចគ្នា Human life is a process of creating values, and education should guide us toward that end. បាទគេថាជីវិតជាមនុស្សគឺជាដំណើរនៃការបង្កើតនៅគុណតម្លៃហើយការអប់រំគួរជាអ្នកចង្អុលបង្ហាញឲ្យយើងសម្រេចបាននៅលទ្ធផលយ៉ាងនេះ But people are not listening. ប៉ុន្តែពេលគាត់និយាយបែបនេះមនុស្សមិនខ្ចីស្ដាប់ទេ In the year 2011, they still not listening. បាទនៅឆ្នាំ2011មនុស្សនៅតែមិនខ្ចីស្ដាប់ They still focus on passing exam. បាទគាត់យើងនៅតែផ្ដោតទៅលើការប្រឡងជាប់របស់ក្មេងនៅក្នុងកម្មវិធីសិក្សាដែលយើងមានហ្នឹង We teach our children leadership. គឺយើងត្រូវបង្រៀនកូនរបស់យើងអំពីភាពជាអ្នកដឹកនាំ To become a leader, to become successful, leader is what make other people successful. អញ្ចឹងដើម្បីឲ្យយើងទទួលបាននូវជោគជ័យគឺយើងត្រូវតែបង្រៀនក្មេងឲ្យខ្លាយទៅជាអ្នកដឹកនាំពីព្រោះអ្នកដឹកនាំគឺជាបុគ្គលដែលជួយអ្នកដទៃឲ្យគេជោគជ័យ Sure, to be successful, we need academic skill. បាទជាការពិតណាស់ដើម្បីឲ្យយើងជោគជ័យនោះគឺយើងត្រូវការជំនាញបច្ចេកទេសនៅក្នុងកម្មវិធីសិក្សា But we also need emotional skill. បាទប៉ុន្តែក៏យើងត្រូវការជំនាញផ្លូវអារម្មណ៍ដើម្បីជោគជ័យដែរ And then we put this together in practice. We need our hands. បាទគឺយើងបញ្ចូលគំនិតទាំងអស់នេះនៅក្នុងការអនុវត្តជាក់ស្ដែងក្នុងជីវិតគឺយើងប្រើតាមរយៈការយើងប្រើដៃ Success do not come from knowledge. បាទជោគជ័យមិនមែនកើតចេញពីចំណេះដឹងរបស់យើងទេ Success can come only from doing. បាទព្រោះជោគជ័យទីពិតវាកើតចេញពីការដែលយើង
ធ្វើទេពីការធ្វើរបស់យើង So we have to teach our children that. អញ្ចឹងគឺយើងត្រូវតែបង្រៀនចំណុចទាំងអស់នេះទៅដល់កូនរបស់យើងគ្រប់រូបផងដែរ This one is the capability. បាទនេះហើយគឺគេហៅថាសមត្ថភាពជំនាញរបស់ក្មេង This is the motivation. បាទផ្នែកមួយនេះគឺជាផ្នែកនៃជំនាញនៃការលើកទឹកចិត្តទៅដល់ក្មេង And this is the capacity for doing. បាទនេះហើយគឺជាសមត្ថភាពរបស់មនុស្សនៅក្នុងការធ្វើ So we teach our children tolerance. អញ្ចឹងយើងបង្រៀនក្មេងឲ្យរៀនចេះអត់ឱនអាននៅគ្រោះគ្នាទៅវិញទៅមក To respect all religion. បាទហើយបង្រៀនគាត់ឲ្យគាត់ចេះគោរពរាល់សាសនាទាំងឡាយខុសៗគ្នា Some people see our brochure, they said, "Oh, you have Filipino teacher in your school. We don't like Filipino teacher." មានអ្នកខ្លះពេលដែលគាត់ឃើញអាក្តាប់ផ្សព្វផ្សាយខាងសាលារៀនរបស់យើងខ្ញុំនេះមានគ្រូបង្រៀនជនជាតិហ្វីលីពីនគាត់ថាយើងមិនចូលចិត្តគ្រូបែបជាហ្វីលីពីនទេមិនល្អទេ They said, "I hope you don't have any Cambodian teachers." បាទហើយគាត់ថាទៀតគាត់ថាខ្ញុំសង្ឃឹមថាសាលារបស់អ្នកមិនមានគ្រូខ្មែរទេ For us here, it does not matter who you are, what color you are. It is your skill and your experience that matters. បាទនៅសាលារៀនរបស់យើងខ្ញុំនេះគឺមិនអាស្រ័យទៅលើថាតើយើងជានរណាហើយយើងមានពណ៌សម្បុរអីសាសនាអ្វីទេសំខាន់គឺអាស្រ័យទៅតើយើងជាបុគ្គលដែលមានលក្ខណៈល្អហើយមានជំនាញសម្បត្តិពិសោធន៍ល្អប៉ុណ្ណា In many schools, if you're Asian, your salary automatically lower. បាទនៅសាលារៀនមួយចំនួនបើសិនជាយើងជាជាតិអាស៊ីប្រាក់ខែប្រាក់បៀវត្សគឺទាប How can you teach leadership to our students if we ourselves do not practice that បាទ properly? តើយើងបើរៀនភាពជាអ្នកដឹកនាំទៅដល់កូនចៅកូនសិស្សរបស់យើងយ៉ាងដូចម្តេចបើសិនជាយើងខ្លួនឯងជាគ្រូបង្រៀននេះយើងមិនបានអនុវត្តខ្លួនឯងផងនោះ So we build confidence and we build technical skill, of course, but we also teach them how to have relationship with the earth. បាទអញ្ចឹងគឺជាការប៉ុណ្ណាគឺយើងបង្រៀនគាត់ឲ្យគាត់មាននៅចំណេះដឹងជំនាញបច្ចេកទេសបានល្អហើយយើងបង្កើនភាពទំនុកចិត្តរបស់គាត់ឲ្យគាត់មានកាន់តែល្អហើយមួយទៀតយើងបង្រៀនគាត់ឲ្យចេះបង្កើតទំនាក់ទំនងបានល្អជាមួយមនុស្សគ្រប់រូបនៅក្នុងសង្គម In order to empower people, we need three things. ដើម្បីឲ្យយើងមានការប្រឹងអំណាចមួយឲ្យបានត្រឹមត្រូវទៅដល់នរណាម្នាក់គឺយើងត្រូវមានចំណុច We need motivation. ទី1គឺយើងត្រូវមានការជំរុញលើកទឹកចិត្ត Motivation is the willingness to do it by yourself without reward from the outside. បាទការលើកទឹកចិត្តមែនគឺជាទឹកចិត្តដែលយើងចង់ធ្វើដោយខ្លួនឯងមិនមែនពីកត្តាជំរុញពីកត្តាខាងក្រៅមកទេ Number two is capability, which is technical skill, basically. បាទផ្នែកទី2គឺតកតងជាមួយនឹងសមត្ថភាពជំនាញជាកម្មវិធីសិក្សារបស់ក្មេង Number three is character. បាទហើយចំណុចទី3គឺចរិតលក្ខណៈរបស់មនុស្ស So as parents, we have to do these three. អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយគឺមានរឿង3នេះដែលយើងត្រូវធ្វើនៅក្នុងការអប់រំទៅដល់កូន We have to make children study because they want to, not because of punishment. អញ្ចឹងយើងឲ្យប្រកាសថាកូនរបស់យើងគាត់រៀនដោយសារតែគាត់ចង់រៀនដោយខ្លួនឯងទឹកចិត្តមិនមែនគាត់រៀនដោយការខ្លាចយើងដាក់ពិន័យឲ្យនោះទេ All of us are motivated by two forces. មនុស្សយើងគ្រប់រូបម្នាក់ៗយើងមានកម្លាំងជំរុញលើកទឹកចិត្តពីរប្រភេទផ្សេងគ្នា We're either running away from pain or we're moving toward what we want. គឺយើងធ្វើអ្វីមួយដើម្បីរត់គេចពីការឈឺចាប់ឬក៏យើងចង់សម្រេចបានអ្វីដែលយើងចង់បាន Running away from pain is useful for us to avoid danger. បាទការដែលយើងរត់គេចពីការឈឺចាប់វាគឺជារឿងដែលមានប្រយោជន៍ពីព្រោះដើម្បីឲ្យយើងអាចគេចផុតពីគ្រោះថ្នាក់ The problem is that some children are always motivated by pain, so they don't do anything if you don't threaten them with punishment. គ្រាន់តែបញ្ហាមួយនៅត្រង់ថាមានក្មេងៗកូនចៅរបស់យើងជាច្រើនដែលការលើកទឹកចិត្តរបស់គាត់គឺមានតែការភ័យខ្លាចការឈឺចាប់តែប៉ុណ្ណោះអញ្ចឹងដល់ពេលដើម្បីឲ្យគាត់ធ្វើអ្វីមួយតើយើងមានការសម្លុតគម្រាមកំហែងទើបគាត់អាចធ្វើទើបគាត់ចង់ធ្វើ So if they go to school where teachers always punish or parents always punish, they become this kind of people. បាទអញ្ចឹងនៅក្នុងសាលារៀនក្មេងនឹងបើសិនជាតារាមកតរគ្រូនឹងគឺដាក់ពិន័យបើក្មេងនឹងមិនរៀនឬក៏ធ្វើទរណកម្មដោយប្រការណាមួយគម្រាមកំហែងទើបក្មេងនឹងធ្វើលំហាត់ឬខំរៀនណា The problem is when the parents are not there to punish them or teachers are not there,
they don't behave properly. បាទបញ្ហានៅត្រង់ថានៅពេលដែលអត់មានឪពុកម្ដាយនៅក្បែរដើម្បីគម្រាមកំហែងសម្លុតទេនោះគ្រូបរិញ្ញាអត់មានទៀតអត់គ្រូបរិញ្ញាមិនបានសម្លុតគម្រាមកំហែងនោះគឺក្មេងនឹងគឺគាត់លែងធ្វើតែម្ដងលែងរៀនតែម្ដង The best way is to motivate it with something they really want. បាទមធ្យោបាយដ៏ល្អប្រសើរមួយទៀតគឺដើម្បីយើងត្រូវបង្កើតកម្លាំងជំរុញលើកទឹកចិត្តដោយកំណត់នៅអ្វីដែលយើងចង់បាន So whether we are there or not, they continue to do it because that's what they want. អញ្ចឹងពេលដែលយើងឲ្យក្មេងនឹងគឺមានអ្វីដែលគេចង់បាននៅថ្ងៃអនាគតហើយនោះពេលដែលយើងជាឪពុកម្ដាយមិននៅក្បែរគេតទៅទៀតក៏ដោយក៏គេនៅតែធ្វើល្អធ្វើត្រឹមត្រូវពីព្រោះគេចង់សម្រេចបានអ្វីដែលគេចង់បាននៅថ្ងៃអនាគត So helping them to identify their goal will make them move towards that. បាទអញ្ចឹងគឺនៅពេលដែលយើងជាឪពុកម្ដាយជួយឲ្យកូននឹងគឺកំណត់គោលដៅនៅថ្ងៃអនាគតសម្រាប់ជីវិតរបស់គេអញ្ចឹងអានោះហើយដែលជាកម្លាំងជំរុញទាញខ្លួនគេឲ្យគេខំរៀនសូត្រឬក៏គេមានដំណើរអភិវឌ្ឍទៅមុខជានិច្ច Many parents, many teachers motivate children, their students, by making them feel bad. អញ្ចឹងគឺមានឪពុកម្ដាយខ្លះគាត់ជំរុញលើកទឹកចិត្តទៅដល់កូនគឺតាមរយៈការធ្វើកូនមានអារម្មណ៍អាក្រក់ជាមួយនឹងខ្លួនឯង By being angry in front of their friends. បាទតាមរយៈការដែលគាត់ខឹងកូននឹងនៅមុខចំណោមមិត្តភ័ក្តិរបស់គេជាដើម So they lose face. អញ្ចឹងធ្វើឲ្យកូននឹងគឺបាក់មុខនៅក្នុងចំណោម They feel ashamed. ធ្វើឲ្យកូនមានអារម្មណ៍ខ្មាស់គេ But it doesn't motivate them. បាទប៉ុន្តែมันបានជួយជំរុញលើកទឹកចិត្តអ្វីទៅដល់កូននោះទេ Maslow have theory about motivation. អញ្ចឹងគឺលោក Maslow គឺគាត់មានទ្រឹស្ដីនិយាយអំពីការលើកទឹកចិត្តរបស់មនុស្ស He said that people, including our children, are motivated by need. បាទគាត់និយាយថាមនុស្សយើងគ្រប់រូបមិនថាកូនរបស់យើងទេគឺយើងលើកទឹកចិត្តធ្វើអ្វីមួយដោយសារតែយើងមានតម្រូវការ There are 5 needs. បាទមានតម្រូវការចំនួន5ផ្សេង And គ្នា all human, including children, have this need. បាទហើយគ្រប់មនុស្សទាំងអស់មានតម្រូវការទាំង5ហ្នឹងសូម្បីតែកូនរបស់យើងជាកុមារជាក្មេងក៏ដោយ Need number 1 is need for food, water, and shelter. បាទតម្រូវការទី1ជាតម្រូវការដើម្បីក្មេងនេះគឺចង់បានម្ហូបអាហារទីជម្រកស្បៀងទឹកបរិភោគជាដើម Yeah. So this is the need for food, the need for shelter, and the need for water. បាទនេះគឺតម្រូវការមូលដ្ឋានជាតម្រូវការដែលយើងមនុស្សយើងត្រូវការទឹកស្បៀងអាហារនិងទីជម្រក The second level need is the need for safety and security. បាទតម្រូវការទី2កម្រិតទី2ជាតម្រូវការនៃសុវត្ថិភាពនិងសន្តិសុខ Then the need for belonging, for love. បាទហើយតម្រូវការនៃសមាជិកភាពក៏ដូចជាសេចក្តីស្រឡាញ់ And then the need for recognition. បាទហើយតម្រូវការនៃការទទួលស្គាល់ Then at the highest level, the need to be recognized by themselves. The need for self-fulfillment. ខ្ពស់បំផុតជាតម្រូវការនៃការបង្ហាញខ្លួនជាតម្រូវការនៃការបង្ហាញភាពអស្ចារ្យទៅអ្នកដទៃ If a child grew up in the house with not enough food, they're not motivated by anything above it. បើសិនជាគ្រួសារមួយដែលកុមារដែលក្មេងក៏រស់នៅក្នុងគ្រួសារមួយដែលអត់មានម្ហូបអាហារចុកគ្រប់គ្រាន់ទេអញ្ចឹងតម្រូវការខាងលើរបស់មនុស្សដទៃទៀតកុមារនឹងមិនអាចគិតដល់នោះទេ In many schools in the rural area, children come to school hungry. បាទដូចជាមានសាលារៀននៅទីជនបទដាច់ស្រយាលមួយចំនួនដែលកុមារមកសាលារៀនគឺទាំងអត់ឃ្លាន In that way, they cannot study well. អញ្ចឹងនៅពេលដែលក្មេងនេះគាត់ហេវគាត់អត់ឃ្លានគាត់មិនអាចរៀនសូត្របានល្អទេ Some children have enough food at home, but at school or at home, they're always afraid of punishment. មានក្មេងខ្លះគាត់មិនមានសុវត្ថិភាពគាត់មានម្ហូបអាហារចុកគ្រប់គ្រាន់នៅផ្ទះសម័យហើយប៉ុន្តែគាត់អត់មានសុវត្ថិភាពនៅក្នុងគ្រួសារក៏ដូចជានៅសាលារៀនអត់មានសុវត្ថិភាពគ្រប់គ្រាន់ Some parents, some teachers use physical punishment. ពីព្រោះមានឪពុកម្ដាយគ្រូបរិញ្ញាមួយចំនួនគាត់ធ្វើដាក់ពិន័យទៅកូនឬក៏កូនសិស្សគឺតាមរយៈការវាយទៅលើរាងកាយ So if children are punished or afraid of the parents, they cannot love each other. They cannot love the parent, but they cannot love other brothers and sisters. អញ្ចឹងបើសិនជាក្មេងនេះក៏រស់នៅកូនរបស់យើងរស់នៅក្នុងគ្រួសារមួយដែលមានការភ័យខ្លាចមានអំពើហិង្សាអញ្ចឹងក្មេងនេះគឺមិនអាចមានសេចក្តីស្រឡាញ់ចំពោះឪពុកម្ដាយនិងចំពោះបងប្អូនប្រុសស្រីរបស់គេទេ Supposing they live in a house where they feel safe, and then they have enough food and water. ឥឡូវឧបមាថាក្មេងនេះគឺគាត់មានម្ហូបអាហារចុកគ្រប់គ្រាន់ហើយផ្ទះសម្បែងមានសុវត្ថិភាពហើយ Now they need love. អ្វីដែលគេត្រូវការគឺគេតម្រូវការគេចង់បានគឺការទទួលស្គាល់
If they don't have enough love, they will find love elsewhere. បើសិនជាក្នុងគ្រួសារដែលគេមិនមានសេចក្តីស្រឡាញ់គ្រប់គ្រាន់នោះគេនឹងដើររកសេចក្តីស្រឡាញ់នៅខាងក្រៅ One thing, sometimes we are busy, we cannot be with our children. ពេលខ្លះអរលោកស្រីគឺយើងជាមេដាបេដាគឺយើងមានការរវល់ច្រើនយើងមិនសូវបាននៅក្បែរកូន So we hire somebody to look after our children. អញ្ចឹងយើងត្រូវជួលបង្ខំចិត្តយើងជួលអ្នកផ្សេងដើម្បីជួយមើលកូនយើង We have to be very careful. បាទអញ្ចឹងត្រង់ចំណុចនេះគឺយើងត្រូវប្រុងប្រយ័ត្នផងដែរ Because they're also kind, but they want to please the boss. បាទពួកគាត់អាចតែពេលខ្លះគាត់គឺជាមនុស្សដែលល្អហើយគាត់ពេលខ្លះគាត់ចង់តម្រូវចិត្តប្រធានរបស់ខ្លួនដែរ They don't want the child to cry. អញ្ចឹងគាត់មិនចង់ឲ្យកូនយំនៅមុខឪពុកម្ដាយទេ So they will give them anything they ask for. បាទអញ្ចឹងគឺអ្នកដែលយើងជួលឲ្យមើលកូនរបស់យើងគាត់នឹងអាចឲ្យអ្វីៗគ្រប់យ៉ាងឲ្យទៅកូនយើង And then the child develop a bad habit. បាទអញ្ចឹងគឺធ្វើឲ្យក្មេងនេះគឺគាត់បង្កើតទម្លាប់ដែលមិនល្អ If they don't get what they want, they will shout and cry until they got it. បាទហើយបើសិនជាគាត់មិនបានអ្វីដែលគាត់ចង់បានទេគឺគាត់នឹងស្រែកនឹងជេរនឹងយំតែម្ដង Parent who work sometime, you said, my children behave very badly. I don't know what's happening. មានពុកម្ដាយមានម្ដាយមួយចំនួនដែលគាត់ធ្វើការហើយគាត់ត្រឡប់ទៅវិញគាត់ឆ្ងល់ថាម៉េចក៏កូនរបស់គាត់មានអាកប្បកិរិយាអាក្រក់បែបនេះមិនគាត់មិនដឹងថាហេតុអី Do we ever think that it could be the virus they got from their nanny? The person we hired to look after them. បាទអញ្ចឹងគឺពេលខ្លះយើងបានដឹងថាទៅពិតមេរោគដែលកូនរបស់យើងមានធ្វើឲ្យកូនរបស់យើងមានអាកប្បកិរិយាអាក្រក់បែបនេះអាចពេលខ្លះគឺភាគច្រើនគឺគាត់រៀនសូត្រគាត់ទទួលបានពីអ្នកដែលយើងជួលឲ្យមើលកូនរបស់យើងហ្នឹង Sometimes come from a grandmother if the grandmother is looking after them. បាទពេលខ្លះគឺឆ្លងពីជីដូនរបស់កូនជីដូនរបស់គេទៀតព្រោះជួនអីយើងទៅធ្វើការម្ដាយរបស់យើងមកមើលចៅអញ្ចឹងពេលដែលយាយគាត់មើលចៅជិះអាចឆ្លងមេរោគពីយាយនោះ Many grandmother spoil the child. បាទហើយមានជីដូនជីតាមួយចំនួនដែលគាត់ចិញ្ចឹមចៅបាទដែលគាត់បានបំផ្លាញ Why? Because they love them. បាទគាត់បំផ្លាញជីវិតរបស់ចៅដោយសារការគាត់ថាគាត់ការស្រឡាញ់ចៅនោះ Then they don't have to live with them. បាទហើយដល់ពេលបន្តមកគឺគាត់មិនចាំបាច់ត្រូវរស់នៅជាមួយនឹងចៅទេ It's the parent who have to live with the spoiled child. បាទព្រោះមានតែឪពុកម្ដាយគេតាដែលគេរស់នៅជាមួយនឹងក្មេងដែលមានជីវិតដែលមិនល្អបែបនេះនោះ But I mean as a parent we have to make sure that we know what's going on. បាទអញ្ចឹងទេអ្វីដែលខ្ញុំចង់មានន័យសង្ខេបចង់សង្កត់ធ្ងន់គឺត្រង់ថាក្នុងនាមយើងជាឪពុកម្ដាយគឺយើងធ្វើសង្កេតតាមដានអាកប្បកិរិយារឿងរ៉ាវដែលមិនល្អ There is no substitute of giving personal love. បាទវាគ្មានអ្វីដែលអាចជំនួសបានតាមរយៈការដែលយើងជាឪពុកម្ដាយយើងផ្ដល់សេចក្តីស្រឡាញ់ផ្ទាល់ខ្លួនរបស់យើងទេ Many children join bad gang of young people. មានយុវជនមួយចំនួនវ័យក្មេងដែលគាត់ខ្សែគប់មិនទៅខ្សែជាមួយក្រុមក្មេងជើងកាងឬក៏ក្មេងតំណើងនៅក្នុងសង្គម And parents couldn't understand why they join such a bad group of young people. ហើយឪពុកម្ដាយខ្លះគាត់អត់បានយល់ទេថាហេតុអីមិនជាកូនគាត់ហ្នឹងទៅចូលចិត្តខ្សែគប់ជាមួយអាក្មេងតំណើងនៅក្នុងសង្គមទៅវិញនោះ They said I work hard for them. បាទគាត់និយាយថាខ្ញុំខំធ្វើការយ៉ាងធ្ងន់ធ្ងរដើម្បីកូន I start in the morning until late at night 7 days a week. I did it for them. បាទខ្ញុំខំធ្វើការតាំងពីព្រលឹមរហូតដល់ព្រលប់ខ្ញុំធ្វើការងារទាំងអស់ដើម្បីអីមិនដើម្បីកូនរបស់ខ្ញុំនឹងឯង That's the problem. អានឹងហើយដែលបញ្ហានោះ They work so hard for the children, they were never there. អត់ទេពិតដោយសារតែគាត់គិតតែគាត់ខំធ្វើការយ៉ាងមមាញឹកយ៉ាងធ្ងន់ធ្ងរជារៀងរាល់ថ្ងៃដើម្បីកូនដែលធ្វើឲ្យគាត់មិនមានវត្តមាននៅក្បែរកូន There's a story about this little boy. បាទមានរឿងគេនិយាយអំពីកុមារាម្នាក់ Only 5 years old. បាទកុមារានេះទើបអាយុ5ឆ្នាំតែប៉ុណ្ណោះ One day he said, Father, how much you get paid an hour? បាទថ្ងៃមួយកូនក៏បានសួរទៅឪពុកថា The ពុក father got តើក្នុងមួយម៉ោងពុកធ្វើការគេឲ្យប្រាក់កម្រៃប៉ុន្មាន The father got angry. He said, you're too little to know to ask this kind of បាទ question. ពេលនោះឪពុកគឺខឹងយ៉ាងខ្លាំងហើយស្ដីឲ្យកូនថាកូនឯងនៅក្មេងណាស់មិនគួរណាទៅចេះដឹងរឿងចាស់ទេ But the boy insists. ប៉ុន្តែ How កូន much you earn per hour? ប្រុសរបស់គាត់នេះគឺនៅតែចេះចង់ដឹង To keep him quiet, the father said, I make $20 an hour, okay? បាទថាពុកតើក្នុងមួយថ្ងៃក្នុងមួយម៉ោងពុកគេជួលឲ្យកម្រៃពុកប្រហែល
ដល់ពេលឪពុកគាត់មិនសប្បាយចិត្តដើម្បីបញ្ចប់ការសួរអូខេឥឡូវពុកប្រាប់ក្នុង1ម៉ោងគេឲ្យពុក$20អូខេឈប់សួរ Tell me why you want to know anyway. បាទហើយប្រាប់ពុកមើលតើកូនឯងចង់ដឹងរឿងអី And the boy said, Father, can I borrow $10? បាទពេលនោះឪពុកក៏ប្រាប់ថាពុកតើកូនអាចខ្ចីលុយពុក$10បានទេ He said, you are too young to use money. បាទពេលនោះឪពុកថាកូនឯងនៅក្មេងណាមិនទៅចាយលុយចឹងមិនត្រូវចាយលុយទេ Why you want $10? បាទតើកូនចង់បានលុយ$10នេះដើម្បីអី The boy said, Father, if I give you back $10, would you spend half an hour with me next Sunday? បាទពេលនោះកូនក៏បាននិយាយទៅកាន់ឪពុកថាពុកអញ្ចឹងបើ1ម៉ោងគេឲ្យពុក$10អញ្ចឹងនៅថ្ងៃអាទិត្យចុងសប្តាហ៍ក្រោយនេះតើកូនឯងសុំទិញម៉ោងពុក1ម៉ោងតម្លៃ$10នេះជូនពុកវិញអញ្ចឹងនៅថ្ងៃអាទិត្យក្រោយគឺសុំទិញម៉ោងពុក1ម៉ោងដើម្បីនៅជាមួយគ្រួសារទាំងអស់ Our គ្នា children need us. មានន័យថាគឺកូនរបស់យើងគឺគាត់ត្រូវការវត្តមានរបស់យើង They need us more than the present we can give them. គឺគាត់ចង់បានវត្តមានរបស់យើងនៅក្បែរជាងការដែលអំណោយដែលយើងឲ្យទៅគេទៀត If the child grew up in the house where there is a lot of love, a lot of attention, now they want to be recognized. អញ្ចឹងនៅពេលដែលឪពុកម្ដាយគ្រួសារនឹងគឺមានសេចក្តីស្រឡាញ់គ្រប់គ្រាន់ហើយអ្វីដែលកូនរបស់យើងគេចង់បានគឺការទទួលស្គាល់ In bringing up children, we have to spend half as much money and twice as much time. បាទក្នុងការចិញ្ចឹមកូនគេថាក្នុងនេះវាជាឪពុកម្ដាយត្រូវចំណាយលុយពាក់កណ្ដាលនិងពេលវេលាទ្វេដង Many parents bribe their children because they cannot be home. They give them present. They give them anything they want. បាទមានឪពុកម្ដាយខ្លះគឺគាត់សោកប៉ាន់ទៅកូនមិនได้គាត់ឲ្យអំណោយទៅកូនដើម្បីថាធ្វើម៉េចឲ្យតែកូននៅផ្ទះកុំទៅខាងក្រៅ So give them more time, less money. បាទអញ្ចឹងគឺវិធីដ៏ល្អថ្ងៃក្រោយគឺយើងគួរតែចំណាយពេលវេលានៅក្បែរគេឲ្យបានច្រើនជាងការដែលយើងយកលុយទៅឲ្យគេ Then if they have enough love, what they need is recognition. អញ្ចឹងអ្វីដែលគេមានសេចក្តីស្រឡាញ់គ្រប់គ្រាន់ហើយអ្វីដែលគេត្រូវការគឺការទទួលស្គាល់ In many families, when the children do something good, nobody say anything. នៅក្នុងគ្រួសារនីមួយៗជាច្រើននោះគឺយើងសង្កេតឃើញថាពេលដែលកូនធ្វើអ្វីមួយល្អអត់មាននរណាម្នាក់និយាយអ្វីមួយទេ But the moment they did something wrong, the whole family knows about it. ប៉ុន្តែបើសិនជាក្មេងគាត់ធ្វើអ្វីមួយខុសតិចតួចអូសមាជិកក្នុងគ្រួសារទាំងអស់គឺចាប់ផ្ដើមមកនិយាយជាមួយកូនណា They start blaming, they start to be angry with them. ចាប់ផ្ដើមមកស្ដីបន្ទោសឲ្យម្នាក់មួយម៉ាត់ក្តៅក្រហាយម្នាក់ម្ដង As a child grow in this kind of environment, then to get attention, they will do something bad. បើសិនជាកូនរស់នៅក្នុងបរិយាកាសគ្រួសារបែបនេះគឺដើម្បីឲ្យឪពុកម្ដាយមានការចាប់អារម្មណ៍ទៅលើខ្លួនអញ្ចឹងនៅថ្ងៃក្រោយក្មេងនេះគឺមានចេតនាចង់ធ្វើរឿងអាក្រក់តែម្ដង Sometimes they do naughty things like throwing things around to get attention. ពេលខ្លះកូនចង់ធ្វើរឿងដែលវាអាក្រក់មួយចំនួនឬក៏រញ៉េរញ៉ៃមួយចំនួនដូចជាការដែលកូនគឺយកអីវ៉ាន់របស់បោះចោលពេញផ្ទះជាដើមដើម្បីឲ្យកូនចង់ទីចំណាប់អារម្មណ៍ពីឪពុកម្ដាយមក But the worst part is when they don't get attention for doing something good, they're not going to try to become the best. ប៉ុន្តែអ្វីដែលជាផ្នែកមួយទៀតនៅត្រង់ថានៅពេលដែលគាត់មិនទទួលបានការទទួលស្គាល់ពីទង្វើល្អរបស់គាត់ជាក្មេងនោះគាត់ធ្វើល្អនោះអញ្ចឹងគឺក្មេងនឹងលែងមានទឹកចិត្តដើម្បីព្យាយាមខំធ្វើឲ្យល្អប្រសើរនៅពេលក្រោយទៀតហើយ We have to discipline our children when they do something wrong, of course. ជាការពិតណាស់គឺយើងត្រូវតែដាក់ពិន័យយើងត្រូវមានពិន័យដាក់ទៅកូនយើងពេលដែលគេធ្វើទង្វើដែលខុស We have to remember a certain rules. ហើយយើងត្រូវចាំអំពីច្បាប់មួយដ៏ជាក់លាក់ដែលយើងមាន For every criticism that we give to our children, make sure that we already give them 4 praises. គេថារូបមន្តថ្ងៃក្រោយមុនពេលដែលយើងផ្ដល់ការរិះគន់ចំណុចអវិជ្ជមានមួយរបស់កូនគឺយើងត្រូវតែសើចំណុចល្អរបស់គេឲ្យបាន4ជាមុន If we praise the children all the time but never discipline them, they got confused. បើសិនជាយើងសរសើរគេគ្រប់ពេលវេលាហើយយើងមិនបានដាក់ពិន័យឲ្យគេពេលនោះគឺក្មេងចាប់ផ្ដើមមានការយល់ច្រឡំ Actually they don't like it very much. ហើយធម្មតាក្មេងក៏គាត់មិនចូលចិត្តដែរលក្ខណៈ They feel that, you know, my parents don't care very much. They never, when I do something wrong, they don't even know about it. ពីព្រោះគាត់ធ្វើក្មេងនឹងគាត់មានអារម្មណ៍ថាឪពុកម្ដាយរបស់ខ្ញុំគឺគាត់មិនខ្វល់អំពីខ្ញុំនោះទេ
ពីព្រោះពេលខ្ញុំធ្វើខុសគាត់ឲ្យបានធ្វើអីផងគាត់ឲ្យបានដឹងផង If they do something wrong and you let them know that you're not happy with this, but at the same time you praise them 4 times. បាទបើ Not សិន at the same time, but throughout the month or throughout the week. បើសិនជាកូនរបស់យើងគាត់ធ្វើអ្វីមួយជាទង្វើដែលខុសដោយប្រការណាមួយអញ្ចឹងគឺយើងត្រូវតែបង្ហាញឲ្យគាត់ដឹងថាយើងមិនសប្បាយចិត្តជាមួយទង្វើដែលខុសហ្នឹងទេប៉ុន្តែមុនពេលដែលយើងរិះគន់ចំណុចដែលខុសនេះយើងសរសើរចំណុចល្អគាត់ឲ្យបាន4ចំណុចជាមុនសិនមិនមែនថាម្ដងនេះយើងចំណុចទាំង4នោះទេអាចថាម្ដងមួយពីមុនអីចឹងទៅ Actually they like it. They feel comfortable. ទូទៅក្មេងដែលទទួលបាននៅការសរសើរផងរិះគន់ផងបែបនេះទៅលើរូបមន្តនេះគឺធ្វើឲ្យគាត់ចូលចិត្តគាត់ចង់ផ្លាស់ប្ដូរ They have a framework they can work, you know, if I do wrong, I got criticism from my parent. If I do right, so I have to be somewhere along here. បាទអញ្ចឹងគឺគាត់បានដឹងអំពីគេថារចនាសម្ព័ន្ធមួយថាបើសិនជាគាត់ធ្វើក្នុងកម្រិតនេះដែលទាបបែបនេះគាត់នឹងទទួលបានពីនៃពីឪពុកម្ដាយហើយបើគាត់ធ្វើល្អបែបនេះដល់គឺល្អបែបនេះខ្ញុំទទួលរង្វាន់អញ្ចឹងធ្វើគាត់នឹងថាអូអញ្ចឹងខ្ញុំត្រូវនៅចន្លោះនេះ But if it's only punishment or only praises, they get confused. បាទប៉ុន្តែបើសិនជាឪពុកម្ដាយមានកូនហើយយើងគិតតែដាក់ពីនៃគ្រប់ពេលហើយអត់មានការសរសើរហើយឬក៏មានតែការសរសើរប៉ុន្តែអត់មានតែការដាក់ពីនៃនោះគឺធ្វើឲ្យក្មេងនេះគឺមានការភ័ន្តច្រឡំមានការយល់ច្រឡំ If we give 2 criticism and 3 praises, it doesn't work so well. ហើយបើយើងទៅរិះគន់គេ2ចំណុចយើងទៅសើ3ចំណុចមិនបានផលទេរូបមន្តនេះ And if you give them 4 criticism, 1 praises, it doesn't work. បាទប៉ុន្តែបើសិនយើងរិះគន់គេ4ចំណុចយើងទៅសើគេ1ចំណុចគឺមិនបានផលតែម្ដង They will hate it. បាទគឺធ្វើឲ្យគាត់កាន់តែស្អប់យើងទៅទៀត But like I said, in many families, many classroom, the only time teachers and parents pay attention is when the children do something wrong. បាទដូចខ្ញុំបានជម្រាបជូនដល់លោកស្រីថានៅក្នុងសាលារៀននៅក្នុងគ្រួសារជាច្រើនគឺគេចាប់អារម្មណ៍ទៅលើក្មេងនៅពេលដែលក្មេងនឹងគឺធ្វើរឿងដែលខុសតែប៉ុណ្ណោះ But if they receive recognition, praises, now they want to be the best. បាទហើយដល់ពេលដែលគេមានអារម្មណ៍ថាគេមានការទទួលស្គាល់គ្រប់គ្រាន់ហើយនោះគឺគាត់មានអារម្មណ៍ថាគាត់ពេញលេញហើយគាត់កាន់តែអស្ចារ្យទៅទៀត This is when they fully motivated. បាទអានេះគឺធ្វើឲ្យគាត់កាន់តែខ្លាចជាបុគ្គលកាន់តែអស្ចារ្យទៅបែបនេះមែនអញ្ចឹងអានឹងគឺជាលក្ខណៈជាអ្នកនាំដល់ពេញលេញដល់អស្ចារ្យហើយ When they hear, they still want to be recognized by other people, especially by their parents and their teachers. បាទពេលដែលគាត់មានអារម្មណ៍ស្ថិតនៅក្នុងដំណាក់កាលនៃការទទួលស្គាល់នេះគឺគាត់ធ្វើល្អគឺដោយសារតែគាត់ចង់ឲ្យអ្នកដទៃឪពុកម្ដាយនិងគ្រូបរិញ្ញាទទួលស្គាល់គាត់តែប៉ុណ្ណោះ When they are here, they don't need praises from the parents and teachers anymore. បាទប៉ុន្តែពេលដែលគាត់ខ្លាចជាបុគ្គលមានលំដាប់ខ្ពស់បែបនេះហើយការបង្ហាញខ្លួនបញ្ជាក់បែបនេះហើយគឺគាត់លែងទៅការឲ្យអ្នកដទៃគេទទួលស្គាល់ពេលដែលគាត់ធ្វើល្អទៅហើយ Of course they want it, they love it when you praise them, but they don't need them anymore. បាទជាការពិតណាស់គឺពេលដែលគាត់ធ្វើល្អគឺឪពុកម្ដាយសរសើរគ្រូបរិញ្ញាសរសើរអញ្ចឹងទៅគាត់សប្បាយចិត្តប៉ុន្តែគឺទោះបីជាអត់មានក៏គាត់នៅតែបន្តធ្វើត្រឹមត្រូវល្អទៅទៀត Because at that level they do things because they want to be recognized by themselves. បាទពីព្រោះដល់កម្រិតខ្ពស់ខាងលើនេះគឺក្មេងនឹងគាត់នឹងធ្វើល្អដោយសារតែគាត់ចង់ឲ្យខ្លួនឯងចង់បញ្ជាក់ថាខ្ញុំពិតជាល្អចឹងមែនអញ្ចឹងគាត់ដើម្បីគាត់ទទួលស្គាល់ខ្លួនឯងតែប៉ុណ្ណោះ So the role of a parent is to motivate their children. អញ្ចឹងតួនាទីរបស់ឪពុកម្ដាយគឺយើងត្រូវជំរុញលើកទឹកចិត្តទៅដល់កូន Maslow said what a person can be, they should be. ដោយលោក Maslow គាត់និយាយថាអ្វីដែលបុគ្គលម្នាក់អាចคล้ายទៅជាយ៉ាងណាគាត់ត្រូវតែคล้ายទៅជាយ៉ាងនោះ If our children grow up and cannot be fulfilled the best they could be, they will not be happy. បាទបើសិនជាកូនរបស់យើងគាត់លូតលាស់គាត់ធំពេញវ័យទៅគាត់មិនអាចសម្រេចបានលទ្ធផលឬអ្វីដែលគាត់អាចធ្វើបាននោះគឺគាត់មកជីវិតនេះគឺគាត់អត់សប្បាយចិត្តទេ They always feel something unsatisfied inside. បាទពីព្រោះធ្វើឲ្យគាត់មានអារម្មណ៍ថាហាក់ដូចជានៅក្នុងខ្លួនរបស់គាត់មិនមានអ្វីមួយដែលមានចំណុចដែលគាត់មិនពេញចិត្តជាច្រើន One of the best way to motivate our children is to talk with each other, parent, husband and wife, and pretend that the children are not listening. បាទវិធីដែលល្អដែលយើងជួយជំរុញលើកទឹកចិត្តទៅដល់កូនគឺយើងត្រូវនិយាយជាមួយនឹង
ក្នុងនាមយើងជាពុកម្ដាយនិយាយជាមួយគ្នាជាមួយកូនគឺធ្វើពុតថាកូននឹងមិនបានឮពាក្យរបស់យើងទេ And the best way for teachers to motivate the student is when parents come with the children to talk to the teacher, you praise that child in front of him or her. You can see their behavior change very quickly. បាទអញ្ចឹងគឺរឿងដែលល្អមួយដែលគ្រូបរិញ្ញាគឺគាត់ធ្វើពេលដែលកូនសិស្សរបស់ខ្លួនគាត់ដើរចូលសាលារៀនជាមួយនឹងឪពុកម្ដាយរបស់គេអញ្ចឹងយើងជាគ្រូបរិញ្ញាគឺយើងទៅសើក្មេងហ្នឹងគឺកូនសិស្សរបស់យើងនេះគឺពីមុខម្ដាយរបស់គេនឹងឯងពេលនោះគឺយើងឃើញថាកូនហ្នឹងគឺគាត់មានអាកប្បកិរិយាខុសប្លែកកាន់តែប្រសើរទៅ Sometimes that's not always possible. បាទគ្រាន់តែពេលខ្លះក៏មិនមែនយើងចេះតែអាចធ្វើបានគ្រប់ពេលនោះដែរ What possible is a letter to the parent and ask the child, please give this to your father. បាទប៉ុន្តែអ្វីដែលយើងអាចធ្វើបានគ្រប់ពេលនោះគឺយើងធ្វើជាលិខិតសរសើរមួយឲ្យកូននឹងគឺយកទៅជូនម្ដាយ Don't worry, they will know what's in it. បាទអញ្ចឹងគឺយើងកុំភ័យថាគាត់នឹងដឹងថាមានអត្ថន័យមានន័យយ៉ាងម៉េច Yeah. This is the problem. Most of the time teacher gives something, so make sure your father see this, it's a bad one. ប៉ុន្តែខ្ញុំសង្កេតឃើញយើងសង្កេតឃើញថាសាលារៀនពេលដែលផ្ដល់ព័ត៌មានឲ្យកូនយកទៅជូនម្ដាយសិទ្ធិព័ត៌មានគឺមិនល្អទេមើលទៅ What we want of course to motivate them. តែប៉ុន្តែអ្វីដែលយើងត្រូវធ្វើអ្វីយើងគួរធ្វើក្នុងនាមយើងជាឪពុកម្ដាយគ្រូបរិញ្ញាគឺយើងត្រូវជួយធ្វើយ៉ាងណាដើម្បីជួយជំរុញលើចិត្តគាត់គ្រប់ពេល It doesn't matter how we see it. We cannot make our children perform better by make them feel worse about ទោះ themselves. បីជាយើងមើលឃើញថាជាអ្វីយ៉ាងម៉េចក៏ដោយទៅលើកូនរបស់យើងយ៉ាងម៉េចក៏ដោយប៉ុន្តែយើងមិនអាចឲ្យគេមានអាកប្បកិរិយាគាត់ធ្វើរឿងដែលបានផលល្អប្រសើរដោយយើងធ្វើឲ្យគាត់មានអារម្មណ៍អាក្រក់ជាមួយនឹងខ្លួនឯងនោះទេ So if we want our children to be successful adult in the future, not only successful but happy adult, we have to make sure they have these 10 characteristics. បាទបើសិនជាឲ្យលោកស្រីគឺយើងចង់ឃើញកូនរបស់យើងពេលដែលគាត់ធំធាត់ពេញវ័យទៅគាត់ខ្លាចជាបុគ្គលដែលជោគជ័យពេញលេញអញ្ចឹងគឺយើងឲ្យប្រកាសថាកូនរបស់យើងជាកូនដែលមានចរិតលក្ខណៈជោគជ័យទាំង10នេះ A person's character is the combination of the success and failure habit. បាទគេថាចរិតលក្ខណៈរបស់បុគ្គលម្នាក់គឺត្រូវបានការឡើងពីការផ្គុំឡើងពីការរួមផ្សំពីទម្លាប់ជោគជ័យនិងទម្លាប់បរាជ័យ When we said that child have a good character, it doesn't mean that have not bad habit at all. បាទពេលដែលយើងនិយាយថាកូនសិស្សម្នាក់គាត់ជាក្មេងដែលមានចរិតល្អនោះមិនមែនថាក្មេងនេះគាត់មិនមានទម្លាប់អាក្រក់ទម្លាប់បរាជ័យទាំងស្រុងនោះទេ It means that this child have more success habit than failure habit. បាទមានន័យថាក្មេងនេះគឺគាត់ជាបុគ្គលដែលមានចរិតលក្ខណៈជោគជ័យច្រើនជាងចរិតលក្ខណៈបែបបរាជ័យ Because nobody is perfect. មិនចឹងគឺគ្មាននរណាម្នាក់ដែលល្អឥតខ្ចោះគ្រប់លក្ខនោះទេ So there are 10 characteristics of children who will grow to be successful adults. បាទចឹងគឺមានចរិតលក្ខណៈចំនួន10ប្រភេទដែលធ្វើឲ្យក្មេងនេះគឺគាត់មានការលូតលាស់គឺប្រកបដោយជោគជ័យនៅថ្ងៃអនាគត They have positive view of the world. បាទចឹងគាត់គឺជាក្មេងដែលមានការមើលឃើញបែបវិជ្ជមានចំពោះពិភពលោក Generally they're happy kids. បាទទូទៅគឺជាក្មេងដែលមានអារម្មណ៍រីរីជាមួយនឹងជីវិតជាមួយនឹងពិភពលោក They're not afraid of things. បាទចឹងគាត់ជាក្មេងដែលមិនមានការភ័យខ្លាចនោះទេ Number 2, they are not always thinking about problems. បាទទី2គឺជាប្រភេទក្មេងដែលមិនចូលចិត្តគិតមិនថាមិនមែនជាក្មេងដែលគិតតែបញ្ហានោះទេ These are children who are always looking for solution for everything. បាទនេះជាប្រភេទក្មេងដែលគាត់ចូលចិត្តរកឃើញចូលចិត្តរកមើលអ្វីទៅជាដំណោះស្រាយទៅលើរាល់បញ្ហាទាំងឡាយដែលបាន They're not running away. អញ្ចឹងគាត់មិនមែនជាក្មេងដែលចូលចិត្តរត់គេចពីភាពលំបាកនៅក្នុងជីវិតទេ They understand difficulty is normal. បាទគាត់ជាបុគ្គលដែលមានការយល់យ៉ាងច្បាស់ថាភាពលំបាកនៅក្នុងជីវិតវាគឺជារឿងធម្មតា They are the children who willing to take risk. គឺជាក្មេងដែលហ៊ានធ្វើការពុះពីហ៊ានធ្វើការបថុយ But they're clever enough to know when the risk is too much. បាទប៉ុន្តែគាត់គឺជាក្មេងដែលឆ្លាតគ្រប់គ្រាន់ដែលថាគាត់ដឹងថាពេលណាដែលវាគ្រោះថ្នាក់ធ្ងន់ធ្ងរនោះ The good characteristic is they make friends easily and they keep their friends. បាទចរិតលក្ខណៈមួយដែលយើងសង្កេតឃើញគាត់គឺជាកុមារជាក្មេង
ដែលចេះបង្កើតតំណែងតំណងល្អជាមួយនឹងមិត្តភ័ក្តិរបស់ខ្លួនអ្នកដទៃនេះគឺយ៉ាងងាយស្រួលជាទីបំផុត They have high emotional intelligence. បើគាត់គឺជាក្មេងដែលមានបញ្ញាផ្លូវអារម្មណ៍ខ្ពស់ជាមួយនឹងនៅក្នុងជីវិត They are happy when the sister got present for their birthday and they did not. បាទគាត់គឺជាក្មេងដែលតែងតែសប្បាយចិត្តរីរីពេលដែលឃើញបងស្រីរបស់ខ្លួនទទួលបានកាដូនៅថ្ងៃខួបកំណើតដែលខ្លួនឯងមិនបាននោះ Some children angry and start crying even though it's not their birthday. បាទមានក្មេងព្រោះមានកូនខ្លះគឺគាត់នៅថ្ងៃខួបកំណើតរបស់បងនោះគឺចាប់ផ្ដើមមានអារម្មណ៍មិនសប្បាយចិត្តឃើញបងមានបានអញ្ចឹងខ្លួនឯងយំមិនសប្បាយចិត្តខឹងជាដើម Number 6, they are not afraid making mistakes. បាទទី6គឺគាត់ជាក្មេងដែលមិនមានការភ័យខ្លាចនៅក្នុងការបង្កើតកំហុសទេ Because they don't get punished for making mistakes. បាទពួកគាត់បានដឹងថាពេលដែលគាត់ខុសគឺមិនទទួលបានពិន័យអ្វីនោះទេ They got praise for trying. បាទអ Although ញ្ចឹង they គឺ make គាត់តែង mistakes. តែទទួលបាននៅរង្វាន់ពេលដែលគាត់បានព្យាយាមអស់កម្លាំងកាយកម្លាំងចិត្តរបស់គាត់ហើយ 7, they have high self-image. ចរិតលក្ខណៈទី7គាត់ជាក្មេងដែលមានការឲ្យតម្លៃខ្លួនឯងខ្ពស់ការផ្ដល់តម្លៃចំពោះខ្លួនឯងប្រសើរឡើង They feel comfortable with themselves. បាទមានគាត់ជាក្មេងដែលមានអារម្មណ៍មានភាពកក់ក្ដៅជាមួយនឹងអ្វីដែលខ្លួនឯងមាន Number 8, they take responsibility seriously. ចរិតលក្ខណៈទី8របស់ក្មេងបែបនេះគាត់ជាក្មេងដែលចេះទទួលខុសត្រូវយ៉ាងល្អ Putting their toys back, គាត់ដាក់ playing. ឧបករណ៍លេងរបស់គាត់ហ្នឹងគឺដាក់នៅកន្លែងដើម When they take something, they put it back. ពេលដែលគាត់យកអ្វីមួយមកប្រើមកលេងគាត់ចេះដាក់សងត្រឡប់ទៅវិញ Take water from the refrigerator, make sure they fill them up and put them back again. ពេលដែលកូនរបស់យើងបែបនេះគឺក្មេងបែបនេះគឺគាត់យកទឹកមកញ៉ាំអញ្ចឹងគាត់តែងតែចាក់បំពេញទៅចូលដបវិញពេលដែលគាត់ញ៉ាំហើយ Number 9 is they're persistent. They don't give up. បាទទី9គាត់គឺជាក្មេងដែលមានចិត្តអំណត់គេថាមិនចេះបោះបង់ទេ They go for grading in taekwondo, for example. បាទអញ្ចឹងដូចជាការដែលគាត់មកបោកច្បាប់ឬក៏ហាត់តៃក្វាន់ដូជាដើម They fail. អញ្ចឹងគឺគាត់ពេលខ្លះពេលដែលគាត់ហាត់សមតៃក្វាន់ដូគាត់អាចដួលក៏អាចបរាជ័យ Of course, they're not happy. ជាការពិតពេលដែលគាត់ដួលគាត់ចាញ់គេគឺគាត់អត់សូវសប្បាយចិត្តទេ But that did not reduce their self-image. បាទប៉ុន្តែលទ្ធផលនេះមិនមែនជាកត្តាទម្លាក់ការឲ្យតម្លៃភាពពេញចិត្តចំពោះខ្លួនឯងធ្លាក់ចុះនោះទេ In fact, they try harder and then they got it eventually. បាទប៉ុន្តែផ្ទុយទៅវិញក្មេងធ្វើគាត់កាន់តែព្យាយាមខំខ្លាំងបន្ថែមទៀតលទ្ធផលក្រោយមកគឺគាត់នឹងមានភាពល្អប្រសើរ They are hopeful. They're long-term thinkers. បាទគាត់គឺជាក្មេងដែលមាននៅក្តីសង្ឃឹមជាក្មេងដែលមានការគិតរយៈពេលវែង So this is the characters. បាទនេះគឺជាចរិតលក្ខណៈហើយបាទ Character that come from long-term thinking and connected thinking. បាទគឺជាការគិតដែលរបស់ក្មេងដែលគាត់ជាក្មេងដែលមានការគិតរយៈពេលវែងហើយជាការគិតដែលមានការផ្សារភ្ជាប់ដែលមានការទំនាក់ទំនងគ្នា Generally because they live in family that they're not afraid in, they feel safe there. បាទទូទៅគឺជាស្ថានភាពទម្លាប់មួយដែលបានកើតឡើងដល់រាបណានៅពេលដែលក្មេងហ្នឹងក៏រស់នៅក្នុងគ្រួសារមួយដែលមានសុវត្ថិភាពគ្រប់គ្រាន់គាត់មិនមានការភ័យខ្លាច They feel safe, they're not afraid. អញ្ចឹងក៏មានអារម្មណ៍ថាមានសុវត្ថិភាពគឺគ្មានទេការភ័យខ្លាចនោះ So because of that, their mind open, they can think properly. អញ្ចឹងដោយសារតែហេតុផលហ្នឹងដែលធ្វើឲ្យចិត្តគំនិតរបស់គាត់គឺមានការបើកចំហហើយធ្វើឲ្យក្មេងនេះគឺមានលទ្ធភាពគិតធ្វើការគិតពិចារណាបានល្អ So we have to make sure that the same environment of safe environment, friendly environment also happen in their school. អញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយគឺត្រូវឲ្យប្រកាសថាបរិយាកាសបែបរីរីរាក់ទាក់មេត្រីភាពគឺត្រូវតែកើតមាននៅក្នុងសាលារៀនរបស់កូនរបស់យើងដែលគាត់កំពុងតែរៀន If parents try hard making a happy and safe environment at school at home, but at school they are terrorized by the bullies or by the teachers, it doesn't work. បាទបើសិនជាឪពុកម្ដាយនឹងគាត់ខំធ្វើឲ្យបរិយាកាសគ្រួសារនឹងមានសេចក្តីរីរីសប្បាយហើយមានសុភមង្គលរីរីហើយមេត្រីហើយប៉ុន្តែបើសិនជានៅសាលារៀនរបស់កូនយើងនឹងគឺត្រូវបានគម្រាមកំហែងត្រូវបានសម្លុតឬក៏ធ្វើបាបពីគ្រូបង្រៀនឬក៏មិត្តភ័ក្តិរបស់គេនោះគឺលទ្ធផលក៏មិនល្អប្រសើរដែរ And the same is true when teachers do the right thing in the classroom, we give them a safe and happy environment in the school, and they got come home where parents actually blame them all the time,
it also doesn't work. បាទដូចគ្នាដែរផ្ទុយមកវិញមានថាបើសិនជាបរិយាកាសនៅកន្លែងសាលារៀនគ្រូនឹងគាត់មានកាតព្វកិច្ចគាត់ខំជួយឲ្យបរិយាកាសនៅកន្លែងសាលារៀនល្អហើយមានសុវត្ថិភាពគឺរីរីមេត្រីភាពប៉ុន្តែទៅសាលារៀនវិញទៅដល់ផ្ទះវិញគឺឪពុកម្ដាយគឺវាធ្វើបាបគឺគ្មានសន្តិសុខនោះក៏ក្មេងនឹងក៏មិនអាច So បានលទ្ធផល parents ល្អដែរ and teachers have to work together as partners. អញ្ចឹងឪពុកម្ដាយនិងគ្រូបង្រៀនគឺយើងត្រូវតែសហការគ្នាធ្វើការជាមួយគ្នាឲ្យបានល្អដើម្បីអភិវឌ្ឍកូន They must have the same goal regarding the child. មានន័យថាឪពុកម្ដាយនិងគ្រូបង្រៀនក៏ត្រូវតែមានគោលដៅរួមមួយសម្រាប់ក្មេងម្នាក់នេះ So they feel safe and they also must feel that life is full of resources. អញ្ចឹងគឺជាក្មេងម្នាក់ដែលគាត់មានអារម្មណ៍ថាពិភពលោកគឺមានសុវត្ថិភាពគ្រប់គ្រាន់ហើយមានធនធានសម្បូររុងរឿង In many families, children are given things on limited basis. បាទនៅក្នុងគ្រួសារខ្លះកូនគាត់ទទួលបានអ្វីមួយគឺឪពុកម្ដាយឲ្យមានកំណត់ Once a week, I will give you this. បាទគាត់ថាមួយសប្តាហ៍ម៉ាក់ប៉ាឲ្យកូនអានេះមួយ And you can have candy only during your birthday. បាទហើយកូនឯងញ៉ាំស្ករគ្រាប់គឺឬក៏ញ៉ាំអ្វីមួយនៅបានប៉ាទិញឲ្យម៉ាក់ទិញឲ្យនៅថ្ងៃតែខួបមិនដែរទេ If a child grow like this in this kind of environment, they start to feel that things are limited. I cannot have it all the time, only sometime, a very sometime. បាទបើសិនជាក្មេងរស់នៅក្នុងបរិយាកាសគ្រួសារបែបនេះធ្វើឲ្យក្មេងបណ្ដោះផ្នត់កំណត់មួយគឺបែបមានកំណត់គឺក្រីក្រថាអូខ្ញុំធនធានគឺក្រីក្រណាស់អញ្ចឹងខ្ញុំបាននៅពេលណាមួយតែប៉ុណ្ណោះមិនមែនបានគ្រប់ពេលទេ The best way is to put things they like in the open. បាទវិធីដ៏ល្អប្រសើរបំផុតគឺយើងត្រូវតែទុកអ្វីមួយទៅមានរបស់អ្វីមួយដែលគាត់ចូលចិត្តដែលគាត់ចង់បានគឺបើកចំហ Put candies in the jar. អញ្ចឹងដាក់ស្ករគ្រាប់ហ្នឹងដាក់នៅក្នុងកឡមួយអីចឹងទៅ Cake they like and plate. នំដែលគេចូលចិត្តហ្នឹងគឺដាក់នៅលើចាន People said if you do that, then it's very dangerous because they will just eat as much as they could. បាទអ្នកខ្លះគាត់គិតថាអូបើសិនយើងធ្វើអញ្ចឹងមួយក្មេងប្រកាសជួយញ៉ាំច្រើនតាមឲ្យគេចង់ហើយ No, children are a lot smarter than that. បាទទីពិតគឺអត់អញ្ចឹងទេក្មេងគឺឆ្លាតជាងអ្វីដែលយើងគិតទៅទៀត When they know, I don't have to fill it in my pocket because it's always there. ពេលដែលក្មេងគាត់ដឹងថាអូខ្ញុំមិនចាំបាច់សប្បាយដាក់នៅក្នុងកប៉ាល់របស់ខ្ញុំទេពីព្រោះវាតែងតែមាននៅទីនោះគ្រប់ពេលហើយ Then they relax. អញ្ចឹងធ្វើក្មេងមានអារម្មណ៍ធូរស្រាល Why should I worry? It's always there. បាទហេតុមកខ្ញុំត្រូវព្រួយបារម្ភថាខ្លាចអស់ព្រោះវាមានកន្លែងទីនេះរហូតនោះ And the same in the refrigerator. They know it's always there, so why take as much as you could? បាទដូចជារបស់ប្រើប្រាស់របស់ញ៉ាំនៅក្នុងទូទឹកកកដែរព្រោះបើសិនតែគាត់ដឹងថាហេតុមកខ្ញុំទៅយកច្រើនតាមខ្ញុំអាចធ្វើទៅបានព្រោះនៅក្នុងទូទឹកកកនោះគឺមានរបស់នេះគ្រប់ពេលវេលា And you will notice something that eventually they don't even eat it very often. បាទប៉ុន្តែយើងនឹងសង្កេតឃើញចំណុចមួយគឺយូរទៅគឺធ្វើឲ្យកូនរបស់យើងគឺមិនសូវចាប់អារម្មណ៍ជាមួយនឹងរបស់នោះទេ So you can have Coca-Cola in your refrigerator for weeks. They don't even drink it. បាទអញ្ចឹងយើងអាចមានកូកាកូឡានៅក្នុងទូទឹកកករបស់យើងទូក្លាសេរបស់យើងគឺក្នុងមួយសប្តាហ៍ពេញនោះឯងប៉ុន្តែកូនរបស់យើងគាត់អត់ញ៉ាំទេ What we want to develop abundant mentality. បាទតែពិតចេតនារបស់យើងចង់បង្កើតផ្នត់កំណត់មួយគឺជាផ្នត់កំណត់បែបគ្រប់គ្រាន់បែបសម្បូររុងរឿង Although in the beginning it's very scary. បាទអាចថានៅពេលដំណាក់កាលដំបូងអាចកូនរបស់យើងធ្វើអញ្ចឹងជាមួយកូនអាចធ្វើយើងមានការភ័យខ្លាចមួយចំនួន Then watch when their friend come to visit. បាទពេលដែលយើងធ្វើនេះដាក់កូនរបស់យើងក៏ហើយយើងចាំមើលពេលដែលមិត្តភក្តិរបស់គេមកលេងផ្ទះរបស់យើង That jar of candy which your son or daughter did not touch for many days become empty in 5 weeks. 5 minutes. ស្ករគ្រាប់ពេញមួយចានឬក៏ពេញមួយឆ្នាំងដីដែលយើងដាក់ហ្នឹងគឺប្រកាសជាមិត្តភក្តិរបស់កូនយើងដែលគាត់អត់បានគាត់នឹងស្វាយកអស់ដែលកូនរបស់យើងមិនបានញ៉ាំផងនោះកាលពីមួយសប្តាហ៍ Greediness come from the feeling that it's limited. I have to have as much as I could because tomorrow I cannot get it. គំនិតលោភលន់គេថាគំនិតលោភៈរបស់មនុស្សយើងគឺកើតចេញនៅពេលដែលយើងមានអារម្មណ៍ថាវាមានអ្វីធនធានវាមានកំណត់អញ្ចឹងគាត់ថាអូបើមានឥឡូវខ្ញុំត្រូវតែស្វាឥឡូវព្រោះអាចថានៅពេលក្រោយមិនមានទេ So if your children have this
mentality that I don't have to worry. It's always there. បាទអញ្ចឹងពេលដែលកូនរបស់យើងមានអារម្មណ៍មានគំនិតចិត្តគំនិតបែបនេះគឺគាត់ចាប់ផ្ដើមមានអារម្មណ៍ធូរស្រាលថាអូខ្ញុំមិនចាំបាច់ព្រួយបារម្ភនោះទេពីព្រោះវាតែងតែមានគ្រប់ពេលហើយ And if they live in the environment they are safe, they're not worried about that. They're full here. បាទអញ្ចឹងនៅពេលដែលគាត់រស់នៅក្នុងគ្រួសារមួយដែលមានធនធានសម្បូររុងរឿងហើយមានសុវត្ថិភាពអញ្ចឹងគាត់មានអារម្មណ៍ថាអានេះគាត់មានអស់ហើយអញ្ចឹងគាត់មិនចាំបាច់ទៅព្រួយបារម្ភគិតគូរទេ Now they are motivated by relationship. បាទពេលនេះគឺកូនក្មេងកូនរបស់យើងគាត់នឹងលើកទឹកចិត្តគិតគូរអំពីចំណងតតងរបស់ខ្លួនវិញ Motivated by wanting to be recognized for doing something good. បាទគាត់នឹងលើកទឹកចិត្តដើម្បីធ្វើរឿងដែលល្អៗដែលគាត់ចង់ធ្វើជាការទទួលស្គាល់នោះ The one they motivated by wanting to be the best. បាទហើយគាត់នឹងជំរុញលើកទឹកចិត្តខ្លួនឯងទៅលើអ្វីដែលជាភាពល្អបំផុតដែលគាត់ចង់បាន This is survival. This too is survival. បើយើងមើល success. ទៅលើតម្រូវការពីខាងក្រោមនេះគឺជាតម្រូវការនៃការរស់រានមនុស្សតែប៉ុណ្ណោះប៉ុន្តែនេះគឺជាតម្រូវការជោគជ័យ So if you provide this, they're no longer concerned. They focus on that one. ប៉ុន្តែបើសិនយើងបរៀនក្មេងឲ្យមានការគិតបែបសម្បូររុងរឿងបែបនេះពេលនេះគឺធ្វើឲ្យក្មេងគឺមិនមានការព្រួយបារម្ភគិតគូរខ្លាំងទៅលើចំណុចនេះទេអ្វីដែលគេនឹងគិតគឺគិតទៅមិនឲ្យគេកាន់តែប្រសើរទៅជោគជ័យទៅ So this is the soil, the rich soil that the character of the child could grow. បាទនេះហើយគឺជាដីដែលមានជីជាតិជាចរិតលក្ខណៈរបស់ក្មេងដែលធ្វើឲ្យក្មេងនេះមានការលូតលាស់នៅថ្ងៃអនាគត Then the child become optimistic in life. ពេលនេះគឺធ្វើឲ្យក្មេងនេះគឺខ្លាចជាក្មេងដែលមានគំនិតសុតិធិនិយមនៅក្នុងជីវិត You cannot be optimistic and afraid at the same time. យើងមិនអាចមានគំនិតសុតិធិនិយមវិជ្ជមានក្នុងពេលជាមួយដែលយើងភ័យខ្លាចបាននោះទេ So the child able to focus on the positive side of life, not the negative one. បាទអញ្ចឹងក្មេងចាប់ផ្ដើមផ្ដោតទៅលើអ្វីជាចំណុចវិជ្ជមាននៃផ្នែកវិជ្ជមាននៃជីវិតជាជាងការដែលគេផ្ដោតទៅលើផ្នែកអវិជ្ជមាននៅក្នុងជីវិត They can see the beauty in themselves and the beauty in their friends. បាទគាត់អាចមើលឃើញអ្វីជាភាពស្រស់ស្អាតដែលខ្លួនមានហើយអ្វីជាភាពស្រស់ស្អាតដែលមិត្តភក្តិរបស់ខ្លួនមាន But life is not always positive. បាទប៉ុន្តែជីវិតវាមិនមែនយើងមានតែរឿងវិជ្ជមានគ្រប់ពេលនោះទេ As parents, we have to teach them to look at the positive side of everything, even the bad situation. បាទអញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយគឺយើងត្រូវបរៀនកូនរបស់យើងឲ្យគាត់រៀនមើលឃើញផ្នែកវិជ្ជមាននៅក្នុងជីវិតរបស់គាត់គ្រប់ពេលវេលាទោះបីជានៅក្នុងស្ថានភាពដែលអាក្រក់ក៏ដោយ We decided to take them for swimming. អញ្ចឹងបានសម្រេចចិត្តថានាំគាត់ទៅហែលទឹកលេងថ្ងៃណាមួយ They've been thinking about swimming for all week. បាទគឺយើងគិតអំពីការហែលទឹករយៈពេលមួយសប្តាហ៍ហើយ And then come Saturday morning, it rains. បាទស្រាប់តែនៅថ្ងៃព្រឹកថ្ងៃសៅរ៍គឺភ្លៀងយ៉ាងខ្លាំង They feel bad, they feel down. បាទពេលនោះគឺធ្វើគាត់មានអារម្មណ៍មិនសប្បាយចិត្ត So what a parent should do is that, okay, this is bad luck, it rained, but it's nobody's fault, right? បាទអញ្ចឹងគឺក្នុងនាមយើងជាពុកម្ដាយគឺប្រាប់ទៅកូនថាអូនេះគឺជារឿងដែលជាសំណាងអាក្រក់របស់មនុស្សយើងគ្រប់គ្នាគ្មានជាកំហុសវាមិនជាកំហុសរបស់ណាទេ One of the best tools we have to educate our children is to have a big whiteboard at home. បាទអញ្ចឹងគឺវិធីនៃការផ្ដល់ការអប់រំឲ្យកូនរបស់យើងគឺយើងត្រូវមានក្តារខៀនមួយនៅក្នុងផ្ទះរបស់យើង We said, okay, that's the worst part. Let's look at what's good about not going to swimming today. បាទអញ្ចឹងគឺយើងទៅប្រាប់ថាអូខេឥឡូវនេះគឺពេលដែលភ្លៀងមកនេះយើងមិនបានតែហែលទឹកអញ្ចឹងជាផ្នែកមិនល្អដែលយើងកំពុងដែលយើងមានឥឡូវអនុញ្ញាតកលេចមើលតើអ្វីជាផ្នែកវិជ្ជមានការដែលយើងមិនបានទៅហែលទឹកនៅពេលនេះវិញ So we can sit, all of us sit in the bedroom, it rain outside and watch television together and eat junk food. បាទអញ្ចឹងគឺគាត់អាចថាអូខេយើងមិនបានទៅហែលទឹកនៅខាងក្រៅមែនប៉ុន្តែយើងមានឱកាសបានអង្គុយនៅលើគ្រែនៅលើកៅអីទាំងអស់គ្នាដើម្បីមើលទូរទស្សន៍ទាំងអស់គ្នាយើងញ៉ាំស្ករគ្រាប់ទាំងអស់គ្នា Number 2, mother will be happy because when we go swimming we become black and she doesn't like us black color. អញ្ចឹងគឺទី2ធ្វើឲ្យម៉ាក់របស់យើងគឺគាត់មានអារម្មណ៍សប្បាយចិត្តជាងពីព្រោះពេលដែលយើងទៅហែលទឹកគឺពណ៌សម្បុររបស់យើងគឺប្រែពណ៌ទៅជាខ្មៅហើយម៉ាក់មិនចូលចិត្តពណ៌របស់យើងប្រែពណ៌ខ្មៅអញ្ចឹងទេ We save money.
và mỗi tiết dươngចំណុចវិជ្ជមានយើងសំលុយបានបន្តិចទៀត Because if you try to find the good point, you will find it. បាទពីព្រោះយើងដឹងថាជីវិតរបស់យើងបើយើងព្យាយាមស្វែងរកអ្វីជារឿងវិជ្ជមានយើងតែងតែមានរឿងល្អៗរឿងវិជ្ជមានជានិច្ច So each time something negative happen to their life, help them to find the positive side of it. អញ្ចឹងយើងជាពុកម្ដាយគ្រប់ពេលវេលាដែលថាពេលដែលរឿងរ៉ាវមិនល្អកើតឡើងនៅក្នុងជីវិតរបស់កូនរបស់យើងជួយទាញចិត្តគំនិតរបស់គេឲ្យគេអាចរកឃើញនៅអ្វីជារឿងល្អៗមួយផ្នែកទៀតមកវិញផងដែរ Why is it so important for their success that they should have positive mind? បាទហេតុនេះมันជារឿងដែលសំខាន់នៅក្នុងរឿងជោគជ័យរបស់កូនដែលយើងត្រូវឲ្យកូនមើលឃើញផ្នែកវិជ្ជមាននៅក្នុងជីវិត It is because negative thinking shut down the brain. បាទហេតុផលគឺដោយសារតែពេលដែលយើងមានពេលដែលក្មេងក៏មានកំណត់អវិជ្ជមានចិត្តកំណត់គឺបាត់ចិត្តតែម្ដង And positive thinking opens the brain. បាទប៉ុន្តែកំណត់បែបវិជ្ជមានគឺជួយបើកចំហចិត្តកំណត់ខួរក្បាលរបស់ក្មេង Success depend on thinking. បាទហើយជោគជ័យកើតចេញពីការគិត If our children have positive attitude, they can think a lot better. បាទអញ្ចឹងបើសិនជាកូនរបស់យើងគឺគាត់មានអេរិយាប័ត្របែបវិជ្ជមានអញ្ចឹងធ្វើឲ្យគាត់មានការគិតបានល្អប្រសើរជាង Because time is very short. អញ្ចឹងដោយសារពេលវេលារបស់យើងខ្លីផង We're talking about developing positive mental attitude in our children. បាទយើងកំពុងនិយាយអំពីគេហៅថាអេរិយាប័ត្រនៃចិត្តគំនិតបែបវិជ្ជមានរបស់កូន Positive mental attitude cannot make us successful. បាទអញ្ចឹងគឺអេរិយាប័ត្រនៃចិត្តគំនិតបែបវិជ្ជមានគឺមិនអាចធានាឲ្យយើងជោគជ័យនោះទេ If our children did not study all year and then have positive mental attitude, I'm going to pass my exam, I'm going to pass my exam, it doesn't work that way. បាទបើសិនជាកូនរបស់យើងគាត់មិនរៀនគាត់មិនមើលសភៅប៉ុន្តែគាត់មានគំនិតបែបវិជ្ជមានគេថាខ្ញុំនឹងប្រឡងជាប់គឺមិនអាចប្រឡងជាប់បាននោះទេ But positive mental attitude can help us successful much better than negative mental attitude will ever do. ប៉ុន្តែបើសិនជាយើងមើលទៅលើអេរិយាប័ត្របែបវិជ្ជមាននៅក្នុងចិត្តគំនិតរបស់យើងគឺវាអាចជួយឲ្យយើងជោគជ័យបានច្រើនជាងការដែលយើងមានអេរិយាប័ត្រនៃចិត្តគំនិតបែបអវិជ្ជមាន One is it make life more pleasant. បាទមួយនោះគឺដោយសារតែគំនិតវិជ្ជមានគឺធ្វើឲ្យជីវិតរបស់យើងមានសេចក្តីរីករាយច្រើនជាង But more importantly, positive mental attitude opens the mind. ប៉ុន្តែអ្វីដែលសំខាន់បំផុតគឺនៅពេលដែលយើងមានអេរិយាប័ត្របែបវិជ្ជមាននៅក្នុងចិត្តគំនិតរបស់យើងគឺធ្វើឲ្យចិត្តគំនិតរបស់យើងហ្នឹងគឺវាមានការបើកចំហ And when the mind is open, then it starts to think properly. បាទពេលដែលចិត្តគំនិតរបស់យើងមានការបើកចំហគឺអាចធ្វើឲ្យយើងមានការគិតពិចារណាបានត្រឹមត្រូវ So in my home, we have many different ways to help children develop positive mental attitude. បាទអញ្ចឹងនៅក្នុងគ្រួសាររបស់ខ្ញុំគឺខ្ញុំបានជួយទៅដល់កូនរបស់ខ្ញុំអំពីមធ្យោបាយជាច្រើននៅដើម្បីឲ្យគាត់នឹងមានគំនិតបែបវិជ្ជមាន This morning we said that every time something not good happening, negative thing happen, I ask my children to identify the positive thing. បាទអញ្ចឹងដោយការពីព្រមិញគឺខ្ញុំជម្រាបជូនដល់អរុស្រីថាពេលដែលកូនរបស់ខ្ញុំគាត់មានរឿងអវិជ្ជមានអ្វីមួយកើតឡើងចំពោះខ្លួនឯងគឺខ្ញុំបរៀនកូនរបស់ខ្ញុំឲ្យគាត់អាចមើលឃើញផ្នែកវិជ្ជមាននៅក្នុងស្ថានភាពដែលមិនល្អនេះផងដែរ To help our children to grow strong, mentally, we need three things. បាទដើម្បីឲ្យកូនរបស់យើងគឺគាត់មានការលូតលាស់បែបវិជ្ជមានល្អប្រសើរទៅបាននោះអស្ចារ្យនោះគឺយើងមានត្រូវធ្វើរឿង3 One is the environment. បាទទី1គឺបរិស្ថានជុំវិញ This is the culture. បាទខ្ញុំនេះគឺយើងចង់និយាយថាជាវប្បធម៌របស់យើង Culture is the parents, how they behave together, that develop a culture. បាទវប្បធម៌ហ្នឹងគឺដូចជាទង្វើអាកប្បកិរិយារបស់ឪពុកម្ដាយនៅក្នុងគ្រួសារយូរទៅធ្វើបែបហ្នឹងអាហ្នឹងវាคล้ายទៅជាបរិបទឬក៏ជាវប្បធម៌មួយ So if parents blaming each other all the time, that's a negative culture. បាទអញ្ចឹងបើសិនជាឪពុកម្ដាយនេះគាត់ចូលចិត្តបន្ទោសស្ដីបន្ទោសគ្នាជារៀងរាល់ថ្ងៃហ្នឹងអាហ្នឹងយូរទៅគឺបង្កើតទៅជាវប្បធម៌បែបអវិជ្ជមាន So if parent accepting mistake and tolerating mistake, that's a wonderful culture. បាទប៉ុន្តែបើសិនជាឪពុកម្ដាយនេះគឺគាត់មានការអត់ឱនគាត់ទទួលយកកំហុសដែលកូនបានបង្កើតកូនមានអាហ្នឹងយូរទៅគឺបង្កើតទៅជាវប្បធម៌បែបវិជ្ជមាន The next thing, we need tools. បាទអញ្ចឹងគឺរឿង
ចំណុចទី2សំខាន់នោះគឺយើងត្រូវការឧបករណ៍ Tool is sometimes words that we use all the time. ឧបករណ៍អាចថាជាពាក្យសម្ដីដែលយើងប្រើវាទៅជាទម្លាប់ជាក់លាក់ណាមួយ For example, when my son hit the sister, I said, "Why you hit the sister?" បាទអញ្ចឹងឧទាហរណ៍ថាកូនប្រុសរបស់ខ្ញុំគឺវាយប្អូនស្រីអីចឹងទៅគឺខ្ញុំសួរថាហេតុបានជាប្អូនហេតុបានជាកូនវាយប្អូនអញ្ចឹង She said, "Because she hit me first." អញ្ចឹងគឺកូនប្រុសរបស់ខ្ញុំឆ្លើយថាខ្ញុំវាយវាពីព្រោះវាវាយខ្ញុំមុនទៅអី Then I asked, "What's wrong with that statement?" បាទអញ្ចឹងខ្ញុំសួរថាតើនៅក្នុងឃ្លាដែលយើងនិយាយនេះតើវាមានកំហុសត្រង់ចំណុចណា But we have tool already. My son said, "Well, two wrong never make one right." ប៉ុន្តែដល់ពេលដែលយើងមានឧបករណ៍ជាពាក្យសម្ដីជាឃ្លាប្រចាំគ្រួសាររបស់យើងរួចហើយអញ្ចឹងកូនប្រុសរបស់ខ្ញុំគឺគាត់នឹកឃើញភ្លាមថាអូនៅក្នុងកំហុសនៅក្នុងពាក្យសម្ដីនេះគឺត្រង់ថាខុសពីมันអាចធ្វើឲ្យមួយត្រូវនោះទេ This afternoon we also look at a few simple tools. អញ្ចឹងនៅពេលរសៀលនេះគឺលោកស្រីគឺយើងចាប់ផ្ដើមយល់អំពីឧបករណ៍មួយចំនួនដែលយើងអាចបង្រៀនដល់កូនរបស់យើងបាន So environment is the home environment, structure is rule and regulation that we use regularly, discipline. បាទអញ្ចឹងគឺវប្បធម៌ប្រៀបបានដូចជាអាកប្បកិរិយាដែលយើងដឹកនាំគ្រួសាររបស់យើងជារៀងរាល់ថ្ងៃប៉ុន្តែបទបញ្ជាគឺជាអ្វីការដែលយើងបានកំណត់ជាបទបញ្ជារាល់ថ្ងៃនោះ Structure is that we eat at 7 o'clock. អញ្ចឹងគឺដូចជារចនាសម្ព័ន្ធវាជាច្បាប់ដែលយើងបានបង្កើតឡើងជារៀងរាល់ថ្ងៃដូចជាយើងនឹងបរិភោគអាហារនៅម៉ោង7 Every day. ជារៀងរាល់ថ្ងៃ Sometimes of course we go out and that's different, but most of the time we eat at 7 o'clock. បាទគ្រាន់តែពេលខ្លះយើងអាចទៅញ៉ាំអាហារនៅខាងក្រៅទាំងអស់គ្នាជាលក្ខណៈគ្រួសារប៉ុន្តែពេលវេលាភាគច្រើននៅក្នុងគ្រួសាររបស់យើងគឺដឹងថាម៉ោង7គឺយើងបរិភោគអាហារពេលល្ងាច Many parents said, you know, my children they don't want to go to sleep. បាទអញ្ចឹងគឺដូចជាមានឪពុកម្ដាយខ្លះគាត់មានបញ្ហាថាអូកូនរបស់ខ្ញុំមិនចង់ចូលគេងទេ They said difficult to make my children sleep. បាទគាត់ថាគាត់មានផលលំបាកមួយគឺពិបាកឲ្យកូនចូលគេងហ្នឹងឯង I said, what time do they go normally sleep? បាទពេលនោះខ្ញុំសួរតើពេលវេលាដែលគាត់តែងតែចូលគេងរាល់ថ្ងៃនោះជាប្រចាំម៉ោងប្រហែល Sometime 12 o'clock, sometime 11, sometime 10 o'clock. បាទពេលនោះគាត់ថាអូអត់ទៀងផងជួនម៉ោង2 10ម៉ោង10ម៉ោង10អីចឹងទៅ My children after 9 o'clock they fall asleep. សម្រាប់កូនរបស់ខ្ញុំវិញគឺបន្ទាប់ពីម៉ោង9យប់ទៅគឺគេចាប់ផ្ដើមដួលតែម្ដងគេថាដេកគេលក់តែម្ដងបាទ We take them to restaurant, the food come a bit late, 9 o'clock they start sleeping. បាទអញ្ចឹងកូនរបស់ខ្ញុំពេលដែលគាត់ទៅញ៉ាំអីនៅខាងក្រៅជាលក្ខណៈគ្រួសារហ្នឹងបើញ៉ាំដល់ម៉ោង9មហុំទៅមកដល់គឺម៉ោងហ្នឹងដឹងតែដេកលក់ហើយ Because they sleep every day at 9 o'clock. បាទដោយសារតែគាត់គេងជារៀងរាល់ថ្ងៃគាត់ចូលគេងនៅម៉ោង9 No, if you don't have a regular sleeping time, they will have difficult time to sleep. If you in the afternoon, the children sleep at about 1 o'clock after lunch, they will sleep at that time. They cannot stay awake. បាទអញ្ចឹងក្មេងខ្លះដែលគាត់ពិបាកមានបញ្ហារឿងចូលគេងហ្នឹងគឺដោយសារតែការចូលគេងរបស់គាត់មិនមានការទៀងទាត់មានតែបើសិនជាយើងបង្រៀនបណ្ដោះគាត់ឲ្យគាត់ចេះចូលគេងឲ្យមានលក្ខណៈទៀងទាត់ឧទាហរណ៍ដូចយើងម៉ោង1រសៀលគឺឲ្យគាត់ចូលគេងគាត់សម្រាកដល់ម៉ោង1ហ្នឹងគឺគាត់ដឹងតែងុយគេងតែម្ដង How do they know children know time to go to sleep? I said time to brush your teeth now. បាទតើពេលណាកូនរបស់ខ្ញុំគាត់ដឹងថាគាត់ដល់ម៉ោងដែលត្រូវចូលគេងគឺនៅពេលដែលខ្ញុំប្រាប់គាត់ថាឥឡូវដល់ម៉ោងដែលយើងដោះធ្មេញហើយ Children need structure in their life. បាទអញ្ចឹងសម្រាប់ក្មេងសម្រាប់កូនគឺគាត់ត្រូវការគេហៅថាជា structure ជារចនាសម្ព័ន្ធដែលយើងត្រូវបង្កើត Same breakfast always at the same time. បាទដូចគ្នាដែរដោយអាហារពេលព្រឹកគឺតែងតែម៉ោងនិងពេលវេលាទៀងទាត់ដូចគ្នា And we do this together. បាទហើយយើងត្រូវធ្វើទាំងអស់គ្នា Brush teeth, everybody brush teeth, so they have no choice. អញ្ចឹងដោះធ្មេញម៉ោងដោះធ្មេញគឺដោះធ្មេញគ្រប់សមាជិកគ្រួសារទាំងអស់អញ្ចឹងគាត់អត់មានជំរឿសទេ One thing children love to work together. បាទរឿងមួយដែលក្មេងចូលចិត្តគឺការធ្វើការជាមួយគ្នាជាក្រុម And when they are still young, 2-3 years old, they go to bed 7:30, 8 o'clock. បាទអញ្ចឹងគឺពេលដែលក្មេងនឹងកំណត់តូចគឺម៉ោងអាយុពី3ទៅ5ឆ្នាំគឺក្មេងចូលគេងគឺម៉ោង7ទៅម៉ោង8ហ្នឹងគាត់ចូលគេងហើយ So that's the structure. បាទនេះគឺយើងហៅថាជារចនាសម្ព័ន្ធ Discipline.
បាទគឺវិន័យ So this is the tools that to use positive words. បាទនេះគឺជាឧបករណ៍មួយចំនួនទៀតដែលយើងជាឧបករណ៍ក្នុងការប្រើប្រាស់ពាក្យវិជ្ជមាន My children never have homework. បាទកូនប្រុសស្រីរបស់ខ្ញុំគេមិនដែលមានកិច្ចការងារធ្វើនៅផ្ទះទេ I always ask, do you have home play today? បាទខ្ញុំតែងតែសួរកូនរបស់ខ្ញុំថាតើកូនមានកិច្ចការត្រូវយកមកលេងនៅផ្ទះដែរឬទេ He said, oh, I have a lot of home play. បាទកូនខ្ញុំឆ្លើយថាអូមានរបស់ដែលត្រូវយកមកលេងនៅផ្ទះច្រើនណាស់ I said, good. Now let's play. បាទអញ្ចឹងខ្ញុំថាអូពិតជាល្អមែនឥឡូវតោះនាំគ្នាចាប់ផ្ដើមលេង Structure is always home play is between such and such time and such and such time. Before that, no computer game. បាទអញ្ចឹងមានថាពេលថា structure គឺបើសិនជាយើងឲ្យកូនរបស់យើងធ្វើអាលំមេរៀនដែលគ្រូដាក់ឲ្យមកលេងនៅផ្ទះហ្នឹងអញ្ចឹងគឺទៅម៉ោងណាគឺម៉ោងហ្នឹងបញ្ចប់តផុតម៉ោងហ្នឹងទើបក្មេងអាចលេងហ្គេមបាន And if you said computer game between such and time and such and time, they don't question that anymore. They just do it. បើសិនជាយើងប្រាប់ថាការលេងហ្គេមនៅក្នុងកុំព្យូទ័រគឺម៉ោងនេះម៉ោងនេះអញ្ចឹងគឺក្មេងដល់ម៉ោងហ្នឹងបានក្មេងអាចលេងបានណា I don't have workshop. I always have play shop. បាទសម្រាប់ខ្ញុំគឺខ្ញុំមិនមានជា workshop ទេគឺខ្ញុំធ្វើជា play shop វិញ Now, the strange thing is that's reflected the negativity of the human mind. We call this alarm clock in English. នេះគឺជារឿងមួយដែលចម្លែកដោយសារតែមនុស្សយើងភាគច្រើនយើងចូលចិត្តមានគំនិតបែបអវិជ្ជមាននៅក្នុងចិត្តរបស់យើងភាសាអង់គ្លេសគឺយើងនិយាយថានេះគឺថានាឡិកា alarm ហៅថានាឡិការូបប្រកាសអាសន្នបាទ You know, alarm is when there is a danger. បាទយើងនឹងថាពាក្យអង់គ្លេសគេថា alarm ហ្នឹងគឺជាសំឡេងរោនៅពេលដែលមានអាសន្ន Burglar alarm to prevent thief. Fire alarm, you know, to wake you up if there, in case there's fire. បាទអញ្ចឹងឧទាហរណ៍ដូចជានាឡិកាស្រែកសម្រាប់ចោលចូលផ្ទះអញ្ចឹងអាហ្នឹងគឺពេលដែលចោលចូលផ្ទះគឺមានសំឡេងវាស្រែកមកតែម្ដងហើយពេលដែលភ្លើងឆេះផ្ទះមានសំឡេងភ្លើងឆេះផ្ទះនោះទៀត Why do you call something that wake you up in the morning alarm clock? បាទហេតុអីមិនជាពេលដែលយើងហៅដាក់ឈ្មោះអ្វីមួយដែលជួយដាស់យើងពេលព្រឹកឡើងនេះយើងហៅថាជាសំឡេងប្រកាសអាសន្នមកដល់ជីវិតរបស់យើងដែរ What it said is wake up, you know, there is a danger, life start again. បើយើងគិតអញ្ចឹងមានថានាឡិការោឡើងគឺវាជួយស្រ័យប្រាប់យើងក្រោកឡើងបាទអាសន្នគ្រោះថ្នាក់មកដល់ទៀតហើយ Little wonder that most people don't like to wake up. បាទហ្នឹងជាហេតុផលដែលធ្វើឲ្យមនុស្សទូទៅមិនចង់ក្រោកឡើងពេលព្រឹកនោះទេ In my mobile phone, I changed the word alarm clock. I call it opportunity clock. បាទនៅក្នុងទូរស័ព្ទរបស់ខ្ញុំគឺខ្ញុំដូរពាក្យ alarm clock ទៅជានាឡិកាប្រាប់ឱកាសផ្ដល់ឱកាសវិញថា opportunity It ring in the morning. I said, wake up, opportunity here. Come on, get it. អញ្ចឹងពេលដែលសំឡេងនាឡិការោឡើងហ្នឹងគឺនាឡិកានោះវាជួយប្រាប់ថាក្រោកឡើងឱកាសមកដល់ហើយ So in our relationship with our children, try to use positive words. អញ្ចឹងលោកស្រីគឺយើងជាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវតែប្រើពាក្យបែបវិជ្ជមានឲ្យបានច្រើនជាមួយនឹងកូនរបស់យើង We don't use the word yes but. យើងកុំប្រើពាក្យថាបាទចាក៏ប៉ុន្តែ Because that's an excuse. បាទពីព្រោះនេះគ្រាន់ជាពាក្យនៃការដោះសារតែប៉ុណ្ណោះ We use yes and. គឺយើងប្រើពាក្យថាបាទចាហើយនឹងមកវិញ There are 3 colors in here. បើមានពណ៌ភ្លើងចរាចរណ៍3ពណ៌ផ្សេងគ្នា Red, yellow and green. បាទពណ៌ក្រហមពណ៌លឿងនិងពណ៌ខៀវ Why we call it red light? បាទហេតុបានយើងហៅថាពណ៌ក្រហម Why don't call it green light? មិនក៏យើងមិនហៅថាពណ៌ green បៃតង In English we call it stop light. បាទហើយភាសាអង់គ្លេសគេហៅថាភ្លើង stop អាហ្នឹង In Cambodia also called stop. បាទ stop ដូចគ្នាបាទមិនមានពាក្យបកប្រែទេ Why don't we call it go light? បាទហេតុបានយើងមិនហៅថាភ្លើងទៅមុខ You see how negative we are. បាទឃើញទេអញ្ចឹងយើងនឹងថាយើងសពថ្ងៃនេះមានកំណត់អវិជ្ជមានប៉ុណ្ណា I call it relax light. បាទខ្ញុំដូរអាភ្លើងក្រហមហ្នឹងមិនថាភ្លើងឈប់ទេក៏ភ្លើងសម្រាក So the thing turned red. I said, good, I'm going to relax. បាទអញ្ចឹងដល់ពេលដែលខ្ញុំបើកទៅភ្លើងស្រាចរហ្នឹងលូតក៏ពណ៌ក្រហមខ្ញុំថាអូខេដល់ម៉ោងសម្រាក Send a few SMSs to friends. បាទអញ្ចឹងគឺចតឡានទៅហើយយើងផ្ញើសារទៅមិត្តភ័ក្តិរបស់យើង2-3នាក់ដែរ Sometimes I just send SMSs saying, I'm thinking of you.
បាទអញ្ចឹងពេលខ្លះខ្ញុំគ្រាន់តែផ្ញើសារយកពេលវេលាខ្លីនេះផ្ញើសារខ្លីទេប្រាប់ថាខ្ញុំកំពុងតែគិតអំពីអ្នក That's a positive message. បាទគេថាហ្នឹងគឺជាសារបែបវិជ្ជមានមួយ It makes them feel good. គឺធ្វើឲ្យអ្នកដែលទទួលសារហ្នឹងគឺគាត់មានអារម្មណ៍ល្អ And also cost only a few cents. បាទហើយយើងចំណាយតែប្រហែលសេនតែប៉ុណ្ណោះ So we have to use this positive word. បាទអញ្ចឹងត្រង់ចំណុចនេះគឺយើងត្រូវរៀនប្រើនៅពាក្យដែលវិជ្ជមាន We don't call problem in our home, we call it challenge. នៅក្នុងគ្រួសាររបស់ខាងខ្ញុំនេះគឺយើងមិនប្រើថាជាបញ្ហាទេគឺយើងហៅថាជាកត្តាប្រឈមមុខហៅថាគឺការពុះពៀរបស់យើង Means the same, but emotionally you feel better. បាទតែប៉ុន្តែគឺអត្តន័យខ្លឹមសារហ្នឹងគឺតែមួយទៀតដូចគ្នាទេប៉ុន្តែវាធ្វើឲ្យអត្តពលនៃអារម្មណ៍របស់យើងបង្ហាញទៅនោះវាខុសគ្នា Number 2 is rather than focusing on the problem, we focus on opportunity. បាទទី2ជំនួសឲ្យការដែលយើងផ្ដោតទៅលើអ្វីជាបញ្ហាគឺយើងផ្ដោតទៅលើតែឱកាសជាមុន So when somebody said, this is the problem, we said, okay, let's explore the opportunity here. បាទពេលដែលនរណាម្នាក់គាត់និយាយថានេះគឺជាបញ្ហាអញ្ចឹងគឺយើងនិយាយថាអូខេឥឡូវយើងគិតថានេះជាបញ្ហាឥឡូវយើងពិភាក្សាគ្នាដើម្បីរកឃើញអ្វីទៅជាដំណោះស្រាយ Explore. បាទមិនគឺយើងដើម្បីបង្កើតនៅដំណោះស្រាយ One time, my daughter said, I have this friend who always not nice to me, always criticize me. បាទថ្ងៃមួយកូនស្រីរបស់ខ្ញុំនិយាយថាខ្ញុំមានមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ដែលគាត់មិនសូវល្អទេគាត់មិនសូវល្អដាក់ខ្ញុំទេ I said, let's explore opportunity here. How can we use this to make us better? បាទពេលនោះគឺខ្ញុំនិយាយថាឥឡូវយើងយកឱកាសនេះដើម្បីរកដំណោះស្រាយមើលតើអ្វីជារឿងដែលធ្វើឲ្យយើងគេមើលមកថាយើងជាបុគ្គលដែលល្អវិញ So she decided that if she do not respond angrily to the person, everybody will admire her. បាទពេលនោះគាត់ថាអូបើសិនជាមិត្តភ័ក្តិម្នាក់នេះគាត់ខឹងខ្ញុំហើយខ្ញុំមិនខឹងគាត់វិញនោះគឺអាចធ្វើមិត្តភ័ក្តិរបស់ខ្ញុំដទៃទៀតគេមើលមកខ្ញុំថាខ្ញុំគឺគេទៅសើចខ្ញុំហើយថាខ្ញុំល្អ So this negative thing, this person criticizing her, it can make her look good among all the other friends. បាទអញ្ចឹងគឺគំនិតអវិជ្ជមានមួយដែលមិត្តភ័ក្តិរបស់គាត់សម្ដែងមកលើគាត់នោះវាគឺជាឱកាសមួយរបស់គាត់ដើម្បីបង្ហាញទៅមិត្តភ័ក្តិរបស់ខ្លួនដទៃទៀតគឺមើលមកថាគាត់គឺជាមនុស្សល្អ So I teach my children that for every negative situation, for every problem, look for the opportunity. ខ្ញុំបានបង្រៀនទៅកូនរបស់ខ្ញុំជាបន្តថានៅរាល់ឲ្យគេដឹងថារាល់ស្ថានភាពដែលអវិជ្ជមានយ៉ាងណាក៏ដោយគឺខ្ញុំបង្រៀនគាត់ឲ្យគាត់រៀនមើលឃើញអ្វីជាផ្នែកវិជ្ជមាននៅក្នុងនោះ After a while, they become good at it. បាទក្នុងរយៈពេលមួយដ៏ខ្លីទៅគឺគាត់ចាប់ផ្ដើមពូកែ So automatic, they look for opportunity. បាទដោយស្វ័យប្រវត្តិគាត់គិតអ្វីមួយគាត់ផ្ដោតទៅលើឱកាស People said, if you only look for the good thing, not looking at the problem, then how can we become successful? បាទមានអ្នកខ្លះគាត់ថាអូបើសិនយើងមើលតែឱកាសអញ្ចឹងយើងអត់មើលបញ្ហាតើយើងជោគជ័យយ៉ាងម៉េចទៅ No, of course we also have to talk about problem. បាទតែពិតគឺមិនអញ្ចឹងទេមានន័យថាបញ្ហានោះក៏ជារឿងដែលយើងត្រូវមើលផងដែរ We look at the thing is we must look at opportunity first and look at the problem later, not the other way around. បាទគ្រាន់តែអ្វីដែលសំខាន់ត្រង់ថាដំបូងគឺយើងត្រូវមើលអ្វីទៅជាឱកាសជាមុនសិនឬបន្ទាប់មកគឺយើងចាំមើលទៅលើបញ្ហាជាបន្ទាប់មិនមែនយើងគិតបញ្ហាមុនបានយើងមើលឱកាសជាក្រោយនោះទេ Because if you look at the problem first, then it paralyzes you. It doesn't motivate you to move on. ពីព្រោះបើសិនជាយើងចាប់ផ្ដើមគិតកិច្ចការងារអ្វីមួយយើងផ្ដោតទៅលើតែបញ្ហាជាមុននោះគឺអាចធ្វើឲ្យយើងមានភាពអសកម្មគឺយើងមិនចង់ធ្វើសកម្មភាពអ្វីនោះទេ But if you look at opportunity first, it makes us feel good. So the problem can be solved and the problem do not get big. បាទប៉ុន្តែបើសិនជាយើងផ្ដោតទៅលើអ្វីជាឱកាសជាមុននោះគឺធ្វើឲ្យយើងមានអារម្មណ៍ល្អជាមួយខ្លួនឯងហើយយើងអាចគ្រប់គ្រងទៅលើបញ្ហាដែលយើងមើលឃើញបានល្អហើយយើងរកដំណោះស្រាយបាន Some people who are not successful tend to identify problem before it happens. មានអ្នកខ្លះទៀតដែលយើងសង្កេតឃើញថាជាបុគ្គលដែលមិនសូវជោគជ័យនឹងគេនោះ
ពេលខ្លះគាត់បង្កើតអាបញ្ហាហ្នឹងមុនពេលដែលបញ្ហាហ្នឹងគឺការឡើងទៅទៀត Most of the problem that we're afraid of actually never come true. បាទហើយធៀបពិតទៅទៀតអាបញ្ហាដែលយើងបង្កើតឡើងដោយគ្រាន់តែគិតអំពីបញ្ហាមុនហ្នឹងកំណត់បញ្ហាមុនហ្នឹងពេលខ្លះពេលដែលយើងធ្វើទៅអាបញ្ហាហ្នឹងមិនតាំងនឹងកើតជាក់ស្ដែងផង Now there is a lot of good movies around. បាទហើយយើងឃើញសពថ្ងៃនេះគឺមានខ្សែភាពយន្តដ៏ល្អៗជាច្រើនដែលយើងមាន This movie actually teach children a lot about to behave well, how to behave well. បាទខ្សែភាពយន្តមួយនេះគឺជាខ្សែភាពយន្តអាចជួយបង្រៀនបណ្ដុះគំនិតឲ្យក្មេងៗគ្រប់រូបពិសេសគឺកូនៗរបស់យើងគ្រប់រូបគាត់ខ្លាចទៅជាក្មេងដែលមានអាកប្បកិរិយាល្អ One of the movie I really love and my children love it too. It's called Ratatouille. Ratatouille គឺគាត់ជាខ្សែភាពយន្តមួយដែលកូនខ្ញុំចូលចិត្តទស្សនាជា It's ទីបំផុត about this rat, you know, rat who want to be a chef. បាទមានសត្វកណ្ដោមួយដែលវាចង់ខ្លាយជាចុងភៅដ៏ចំណាន And then in this movie it said anyone can cook. បាទអញ្ចឹងនៅក្នុងខ្សែភាពយន្តនេះគឺគេនិយាយថាមនុស្សគ្រប់រូបគេថាឬក៏អ្នករាល់គ្នាគឺអាចខ្លាយជាចុងភៅបាន So when my children say, oh, I cannot do this, I don't think I cannot do that, I said, remember Ratatouille, anyone can cook. បាទអញ្ចឹងពេលដែលខ្ញុំកូនរបស់ខ្ញុំនិយាយថាខ្ញុំធ្វើនេះមិនកើតខ្ញុំធ្វើនោះមិនកើតពេលដែលខ្ញុំរំលឹកគេថាអូខេនៅក្នុងខ្សែភាពយន្តរដ្ឋាធូលីគឺគេនិយាយថាអ្នកគ្រប់រូបគឺមនុស្សគ្រប់គ្នាគឺអាចចម្អិនម្ហូបអាហារបានហើយខ្លាយចុងភៅបាន Stories and word can become powerful tools. បាទអញ្ចឹងគឺជាដូចជារឿងឬក៏ពាក្យមួយចំនួនគឺអាចមានអានុភាពគឺយើងអាចប្រើប្រាស់បានល្អ So people who are always looking for problem before it happened or problem in the past, this chef Gusto said, if you focus on what you left behind, you will not able to see what lie ahead. បាទអញ្ចឹងគឺអ្នកដែលគាត់ចូលចិត្តបង្កើតបញ្ហាទុកជាមុនឬក៏អ្នកដែលគាត់គិតអំពីបញ្ហានៅអតីតកាលច្រើនពេកនេះគឺគាត់ត្រូវស្ដាប់ចុងភៅដ៏ចំណានគឺខិតធូគឺគាត់និយាយថាបើសិនជាអ្នករវល់តែផ្ដោតទៅលើអ្វីដែលវាកន្លងហួសនោះអ្នកមិនអាចមើលឃើញអ្វីដែលវាមាននៅខាងមុខបាននោះទេ People who always think about the problem put barriers in front of them so they cannot look at the future. They cannot motivate it by the future. ប្រភេទបុគ្គលដែលគាត់ចូលចិត្តគិតតែពីបញ្ហាគឺបញ្ហារារាំងពីមុខរបស់គាត់នេះអាហ្នឹងហើយវាជារបាំងមួយដែលធ្វើឲ្យគាត់មិនអាចមើលឃើញឱកាសឬក៏រឿងរ៉ាវនៅថ្ងៃអនាគតបាននោះទេ So I said there's a lot of movies that full of virus, you know. You can replace that with a very good movie that teach children about success. បាទដូចខ្ញុំបានជម្រាបជូនថាមានខ្សែភាពយន្តជាច្រើនគឺបែបជាមេរោគប៉ុន្តែជំនួសមកវិញយើងត្រូវរកខ្សែភាពយន្តដែលល្អៗជំនួសឲ្យកូនរបស់យើងគាត់អាចទស្សនាបាន Another characteristic of successful children is they accept challenges. They're not afraid to take risks. ចរិតលក្ខណៈរបស់កុមារដែលជោគជ័យឬក៏កូនដែលជោគជ័យមួយនោះគឺជាក្មេងបែបទទួលយកនៅការពុះពីនៅក្នុងជីវិត I call this the yes I can mentality. បាទខ្ញុំហៅគំនិតនេះគឺជាគំនិតរបស់ក្មេងដែលគាត់និយាយថាបាទខ្ញុំអាចគំនិតបែបខ្ញុំអាច So my children said I cannot do that. I said how do you know because you never tried it, have you? បាទកូនខ្ញុំនិយាយថាខ្ញុំមិនអាចធ្វើរឿងនេះបានទេពេលនេះខ្ញុំប្រាប់គាត់ថាតើកូនដឹងថាខ្លួនឯងធ្វើមិនកើតយ៉ាងម៉េចបើកូនមិនទាន់បានព្យាយាមម្ដងផងនោះ If you try and you fail, now you know. បាទបើសិនជាកូនបានព្យាយាមសាកល្បងហើយបរាជ័យទើបយើងបានដឹង And most of them they are surprised because they could. បាទហើយភាគច្រើនគ្រប់ពេលវេលាគឺគាត់មានអារម្មណ៍ភ្ញាក់ផ្អើលយ៉ាងខ្លាំងពីព្រោះពេលដែលគាត់សាកល្បងទៅឃើញថាបានផលមែនគាត់អាចធ្វើបាន Fear stop us from becoming successful. ការភ័យខ្លាចគឺជាការបញ្ឈប់ខ្លួនយើងមិនឲ្យសម្រេចបានជោគជ័យ I used to have a bird, you know, when I was a little boy. ខ្ញុំធ្លាប់មានបក្សីខ្ញុំធ្លាប់ចិញ្ចឹមបក្សីពេលដែលខ្ញុំនៅពីកុមារពីក្មេង One day I feel sorry for him, so I opened the cage to let him go. បាទថ្ងៃមួយពេលដែលខ្ញុំឃើញបក្សីរបស់ខ្ញុំទុកចាក់សោនៅក្នុងទ្រុងអញ្ចឹងខ្ញុំមើលទៅគួរអាណិតពេកថ្ងៃមួយខ្ញុំក៏បើកទ្រុងដើម្បីបលែងឲ្យវាមានសេរីភាព Immediately he jumped to the door there. ពេលដែលខ្ញុំបើកទ្វារទ្រុងទៅពេលនោះបក្សីរបស់ខ្ញុំវាលោតផ្លោតមកខាងមាត់ទ្រុង He looked right, he looked left, and he jumped straight back in. បាទពេលនោះបក្សីរបស់ខ្ញុំវាកលេចឆ្វេងវាកលេចស្ដាំកលេចឡើងលើវាលោតចូលទៅក្នុងទ្រុងវិញ He
He's afraid to take the risk. ណាព្រោះបើស្អីបើខ្ញុំវាខ្លាចមិនហ៊ានធ្វើការបថុយទៅខាងក្រៅ So he stay in the cage and he complain continually. អញ្ចឹងហើយគឺវាបន្តត្អូញតែនៅក្នុងជីវិតរបស់វានៅក្នុងទ្រុងបន្តទៀតទៅ We don't want our children to be a complainer. បាទ We want them to be a doer. តែប៉ុន្តែយើងមិនចង់ឲ្យកូនរបស់យើងខ្លាយទៅជាបុគ្គលដែលគិតចូលចិត្តការរអ៊ូរទាំគ្រប់ពេលនៅក្នុងជីវិតទេយើងចង់ឲ្យគាត់ខ្លាយទៅជាបុគ្គលដែលសកម្មបុគ្គលដែលធ្វើសកម្មភាព So as parents, we must not protect our children too much. អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយជាមេដាបេដាគឺយើងត្រូវធ្វើម៉េចគឺយើងកុំបញ្ឈប់ទៅដល់កូនរបស់យើង A little failure, a little disappointment from time to time, it's actually good for them. បាទអញ្ចឹងគឺការខកបំណងក៏ដូចជាភាពបរាជ័យពីម្ដងទៅម្ដងពីមួយដំណាក់កាលទៅមួយដំណាក់កាលអញ្ចឹងគឺជារឿងដែលល្អសម្រាប់កូនរបស់យើងផងដែរ Make them strong. បាទគឺអាចជាកត្តាជំរុញឲ្យកូនរបស់យើងខ្លាយទៅជាបុគ្គលដែលរឹងមាំ If you protect them too much, they don't have confidence in themselves. បើយើងជាឪពុកម្ដាយយើងរវល់តែការពារគេខ្លាំងពេកអញ្ចឹងមិនអាចញ៉ាតឲ្យគេធ្វើអ្វីមួយនោះគឺអាចធ្វើឲ្យគេនឹងគឺមិនមានភាពរឹងមាំនោះទេ Without that, they will be just like my bird, wishing I'm free, wishing I'm successful, but they never do anything about it. បើយើងធ្វើបែបនេះគឺធ្វើឲ្យកូនប្រុសស្រីរបស់យើងគឺខ្លាយទៅជាដូចជាបក្សីរបស់ខ្ញុំនៅតែក្នុងទ្រុងត្អូញតែហើយនៅក្នុងចិត្តគឺនៅតែគិតថាអូខ្ញុំប្រាថ្នាចង់មានសេរីភាពខ្ញុំប្រាថ្នាចង់បាននេះចង់បាននោះហើយ I call this the Ghana people. Ghana people Ghana. បាទអញ្ចឹងគឺ In English. បាទអញ្ចឹងគឺខ្ញុំហៅឈ្មោះបុគ្គលប្រភេទនេះគេថាមនុស្សបែប Ghana people. I'm gonna do this, I'm gonna do that, but never do. បាទមនុស្សថាអូខ្ញុំនឹងចង់ធ្វើនេះខ្ញុំនឹងចង់ធ្វើនោះប៉ុន្តែគាត់អត់មានបានធ្វើអ្វីមួយនោះទេ Because they're afraid if they start, they will fail. ព្រោះគាត់ខ្លាចថាបើសិនជាគាត់បានចាប់ផ្ដើមសាកល្បងមែនអូខ្លាចតែបរាជ័យទេ Most people fail because they never start. មនុស្សភាគច្រើនដែលគាត់បរាជ័យដោយសារតែគាត់មិនព្រមធ្វើការចាប់ផ្ដើមហ្នឹងឯង Another very strong characteristic that we should develop in our children is empathy. ចរិតលក្ខណៈមួយដ៏រឹងមាំដែលយើងក្នុងនាមជាឪពុកម្ដាយគួរតែបណ្ដុះគួរតែបង្រៀនទៅដល់កូនរបស់យើងនោះគឺការយល់ចិត្ត This is the ability to understand how other people think, how other people feel, and what they need. បាទគឺជាលទ្ធភាពនៃការដែលគាត់អាចយល់ទៅដល់អារម្មណ៍ទៅដល់តម្រូវការនិងការគិតរបស់អ្នកដទៃ Like I said, some children are good at it. They're born with it. បាទដូចខ្ញុំបានជម្រាបជូនឲ្យលោកស្រីរួចទៅហើយថាមានក្មេងខ្លះគាត់កើតមកកំណើតជារបស់គាត់ល្អអញ្ចឹងហ្មងគាត់ប្រកែកខាងគិតអំពីអ្នកដទៃតែម្ដង But at the same time, if you don't have this, you can actually teach your children to develop their emotional skill. ប៉ុន្តែបើសិនជាកូនរបស់យើងមើលទៅឃើញថាมันមានលក្ខណៈនេះទេយើងជាឪពុកម្ដាយនឹងអាចបង្រៀនគេបានគឺគេហៅថាជំនាញប្រាជ្ញាផ្លូវអារម្មណ៍នោះឯង How? By praising them every time they do something to help other people. បាទអញ្ចឹងយើងបង្រៀនគាត់ដោយវិធីណាគឺនៅពេលដែលយើងឃើញកូនរបស់យើងធ្វើទង្វើណាមួយដែលជាការជួយសង្គ្រោះឬក៏ជួយទៅដល់មិត្តភ័ក្តិអ្នកដទៃអញ្ចឹងយើងឲ្យរង្វាន់គាត់សរសើរគាត់ So when my children even 6-7 years old, when we have visitors, they will get water for them. បាទដូចជាកូនប្រុសស្រីរបស់ខ្ញុំពេលដែលគាត់អាយុ6 7ឆ្នាំពេលដែលឃើញអ្នកខាងក្រៅដែលគាត់មកលេងផ្ទះរបស់យើងនេះគឺគាត់តែងតែសួរហើយនឹងយកទឹកមកជូនភ្ញៀវ Most of my friends praise them in front of them, you see. Very good boy or very good girl. បាទហើយមិត្តភ័ក្តិរបស់ខ្ញុំជាច្រើនគាត់ឃើញអញ្ចឹងគឺគាត់សរសើរកូនរបស់ខ្ញុំអូជាក្មេងដែលល្អមែនទែនគាត់សរសើរមុខខ្ញុំនឹងឯងជាឪពុកគេ And then after my friend gone, I praise them privately. បាទហើយដល់ពេលដែលភ្ញៀវឬក៏មិត្តភ័ក្តិរបស់ខ្ញុំគេចេញត្រឡប់ទៅវិញអញ្ចឹងគឺខ្ញុំសរសើរគាត់នៅឯកជនសរសើរគាត់ផ្ទាល់មក As parent, I really reward my children with present and thing when they do good. បាទអញ្ចឹងគឺខ្ញុំសម្រាប់ខ្ញុំផ្ទាល់ខ្លួនគឺខ្ញុំតែងតែផ្ដល់ជារង្វាន់ឬក៏សរសើរកូនរបស់ខ្ញុំពេលដែលគេធ្វើទង្វើដែលត្រឹមត្រូវដែលល្អ